จุมรีบซัวหนังโซมสมาคมมอกการประชุมหลังเย็นนี้ยืนหนังจับดามดาวิทเวอร์พิธีกรุปตรงจีดหายยืนเมียนาเซมันเนชโมคริสตินามอกไปสลาเรียนแคมส์หนังดักน้อมยืนเทเวอร์พิธีกรุปตรงจีด I pledge allegiance to the flag of the United States of America and to the republic for which it stands one nation under God indivisible with liberty and justice for allสมอกุลยังจุดจุมคเนียหายทุกการจบสายสำหรับเนี่ยสตาร์ปีจำง่ายสมอกุลหน่อยบานจำนายปีโจรวมสตาร์ยังตายแต่ตะตูลการดับปีประดามพญาหมอกปีซาเทียนณจุนยังไอปราตามประปอนตุรสับดับใบดับปีประดามพญาหมอกกันสมาชิกคณะกรรมการสลาเรียนหายใบจังดับเปียบดามพญาสมิตาใช้เมือนตามกิหะตมปัวโดยเอาไว้ได้กวาดกำปองแต่อ่านในไอ้ lbschools.net ในปีโจทย์ตอนยืนในไอ้สวายโรคมือถาตายังเตยทัวอย่างไม่ดำใบดับเปียบดามพญาสลับตามฉบับ brown act คือทางเกจการน่าได้อารมณ์โจลขนมเกจไปจุ่มสำหรับเลือกไปกรุ๊ปหลังนี้คือหนังปะตุกเตยตามกราวิสันโดยมูลหายทางกิจการได้รับบรรจุขนมเกจประชุมนั่งทัวร์การจัดแจงเกิดกู้ดอสไลมอนคณะกรรมการสลาเรียนบางจุดจุ่มเนื้อขนมเกจประชุมบัตรเวียดำใบประกรุกิจการอย่างแสนเงียบให้อ่านเมื่อไหร่เติร์กเกิดกู้ดอสไตรบานเกิดกู้ดอสไลนุเตยยังอ่านเมื่อการบางตัวสนามเตะพิซาเทระนาจุนเตยเลยนั่งยังเปิดสนาสมการปิกรูอาการตัวสกอร์หมดเลยกิจการได้อัดรับบรรจุให้นางตรึจำนายไปเลยไปกรุ๊ปเจ็บบรรทบบรรทบเตยเนสไรสมสนาสมจำนายเลยดับเลยมาภายปีนั้นทัวร์การเลยไปกรุ๊ปมุ่นให้พิธีเลยดับประบายเจ้ามากรังไอวิงนักสไลเมกันเคิร์ทเวกาสนาสมดอยเมียนกาโยสรอบมอกปีด็อกเตอร์เบนเดเทสเมียนกาสนาสมตัวสกอร์นะบ้านมอกปีสมาชิกคณะกรรมการสลาเรียนแตงอ้อโดยชนะการสนาสมนักวิจอบสำเร็จปรำตัวหนึ่งโซนการตัวสกอร์กำหนดให้มอกปีเกย์ประชุมกันลองพอดมอกนู่ในทั้งไงตีดับบุญใครเมษาเมียนการสนาสมมาลองเตี้ยอัมปีบอสสำเร็จตัวสกอลโดยชนะลัตพอลบานจวบคือสำเร็จปรามตัวหนังโซนการไหนน้อมสกอลอัมปีซะขนมเนียมจีสมาชิกคณะกรรมการสลาเรียนไอ้เหล่านั้นคือทายังสนาสมอิสระมาเนชโมคริสตินหมอกปีสลาเรียนแคมส์หมอกเทวระบายกากว่าชโมคริสตินคริสตินาพอกเนียงเรียนธนาตีดับมวยในไอสลาเรียนแคมส์กว่าจีเนียงจีสมาชิกมาเนชขนมสังคมนิสัตหายสลาเรียนตายแต่ปรังปรายเธอยังไม่ดำใบเตะเพียงซะอเมริกาโจรวมจำนายอย่างสกรรมยังดังหายคือทายังชลองกัดเกรียมมวยได้เธอเอายังมันไอสมานตุกบานฉบับล้อหายยังเมริกาปรังปรายเธอการประลองดำใบกับเอานอมบอกอย่าปัญหาทุนทุนปัญหาทุนทุนไปแต่การซะหายยังเมียนการประดอยจำนวนบันทายสำหรับสคลาได้เรียนออนได้เรียนทะเลทอยกรอยดอยซาแต่การวิธีเรียนตามระยะออนไลน์หายหนังการฉลองกัดปัญหาเซ็งเซ็งเตี้ยได้มูลหายทางจำนวนโควิดโดยในยังทุกการเตะเตียงสหายเมียนการโจเรียนในขนมธนาหายหนังบำเพ็ญกิจการเซ็งเซ็งในกราวธนาหายยังปลายปีเวลีสำหรับเรียกความเรียบจำกรรมวิธีติดตามทั้งไงคะติดตามปีเวลีนำใบแต่เตียงสะโจรวมจำนายกับปัญญาการวิธีแต่งอ่อนนึกเพื่อตามระยะออนไลน์
ក្រៅតែពីកម្មវិធីប្រចាំខែប្រចាំឆ្នាំហ្នឹងគឺថាយើងបង្កើតកម្មវិធីថ្មីថ្មីជាបន្ថែមទៀតដូចជាការប្រណាំងកីឡាការប្រណាំងល្បែង video game ហើយនាងពេញចិត្តណាស់ដល់ឃើញសិស្សចម្រុះចូលរួមក្នុងកម្មវិធីទាំងអស់នេះលើកទី1ហើយគឺថាយើងបានធ្វើការប្រាំងប្រជែងរវាងគ្រូហើយនិងសិស្សពីព្រោះអីហើយយើងមានការអស់សប្បាយណាស់ដល់ឃើញថាគ្រូហើយនិងសិស្សប្រណាំងប្រជែងជាមួយសិស្សហើយការធ្វើរបៀបនេះគឺថាដើម្បីឲ្យយើងរៀនស្គាល់គ្នាទៅវិញទៅមកពីព្រោះអីសិស្សខ្លះអត់ទាន់ទាំងបានស្គាល់គ្រូបង្រៀនរបស់ខ្លួនផងដោយមូលហេតុថារៀននៅតាមផ្ទះហើយគាត់មានជំនឿថាឆ្នាំសិក្សានេះវាហាក់ដូចជាចម្លែកយ៉ាងណាមិញគឺថាសូមអរគុណចំពោះគ្រូបង្រៀនហើយនិងបុគ្គលិកផ្សេងៗដែលប្រឹងប្រែងរៀបចំកម្មវិធីតាក់ទាញឲ្យសិស្សចូលរួមចំណែកជាមួយសង្ឃឹមថាពួកគាត់នឹងប្រឹងប្រែងធ្វើជាបន្តទៅទៀតនៅពេលដែលយើងនឹងមានឱកាសអាចត្រឡប់ចូលរៀនដូចធម្មតាឡើងវិញបានសូមអរគុណដោយផ្ដល់ឱកាសឲ្យខ្ញុំចូលរួមសូមអរគុណគ្រីស្ទីណាមានសេចក្តីអស់សប្បាយណាស់ដោយនាងអាចចូលរួមជាមួយយើងបានលោកមីលឺមានសំណួរអីទេគ្រីស្ទីណារៀនថ្នាក់ទី11អញ្ចឹងមែនណាមានគិតអំពីទៅរៀននៅមហាវិទ្យាល័យទេបើហើយបើទៅមួយណាមានសាលាល្អមានមហាវិទ្យាល័យល្អល្អណាស់អានេះចង់ទៅសាកលវិទ្យាល័យ Stanford ឬក៏សាកលវិទ្យាល័យមួយទៀតនៅ New York ឈ្មោះ Barnard ខំប្រឹងប្រែងបន្តហើយនាងថាអរគុណសូមអរគុណដែលបានចូលរួមបាទនាងចង់ចូលរួមក៏អាចនៅអង្គុយស្ដាប់បន្តឬក៏ចង់ចាកចេញក៏អាចធ្វើទៅបានដែរពីព្រោះយើងយល់ថានាងមានកិច្ចការសាលារៀនត្រូវធ្វើដើម្បីបន្តទៅទៀតអូគ្រីស្ទីណានឹងនៅជាមួយយើងជាបន្តបន្តិចទៀតជាបន្តិចថែមទៀតដើម្បីណែនាំអំពីសិស្សផ្សេងៗមកពីសាលារៀន Camps ឥឡូវហ្នឹងគឺថាយើងមានការប្រែប្រួលគឺយើងចង់ឲ្យមានរបាយការណ៍មកពីបុគ្គលិកសាលារៀនដែលមានមនុស្សម្នាអង្គុយខាងក្រោយក្នុងរបស់អ្នកស្រីនេះដូច្នេះសូមឲ្យដកទៅ Baker ធ្វើការថ្លែងការមុនសូមអរគុណដោយបានធ្វើការកែប្រែកិច្ចការត្រូវលើកពីគ្រោះយើងជជែកអំពីរបាយការណ៍បើកសាលារៀនឡើងវិញមួយគឺយើងចង់ឲ្យសិស្សមកពីសាលារៀននីមួយៗហ្នឹងនិយាយបង្ហាញអំពីបទពិសោធន៍ក្នុងការបើកសាលារៀនហើយនឹងមួយទៀតគឺថាសិស្សដែលជ្រើសរើសរៀននៅតាមរយៈអនឡាញក្នុងផ្ទះទាំងស្រុងទី2យើងនឹងលើកបង្ហាញអំពីថាតើបុគ្គលិកបានបុគ្គលិកនឹងមានគម្រោងធ្វើការអ្វីខ្លះដើម្បីរៀបចំកម្មវិធីក្នុងរដូវក្តៅឥឡូវហ្នឹងយើងមានដកទ័រខាមរីណូនឹងណែនាំបង្ហាញសិស្សនៅតាមសាលារៀន High School នីមួយយើងមានសក្តីអស់សប្បាយណាស់មានមោទនភាពណាស់ដែលបានឃើញសិស្សចូលរួមនៅពេលសាលារៀនបើកទ្វារសម្រាប់ទទួលសិស្សថ្នាក់ K12 ត្រឡប់ចូលរៀនវិញហ្នឹងក្នុងនាមគាត់ជាបុគ្គលិកដែលធ្វើការជួយសិស្សគឺពួកយើងមានការអស់សប្បាយណាស់ទោះជាសិស្សរៀននៅក្នុងតាមផ្ទះទាំងស្រុងផ្ទាល់ក្តីឬក៏ត្រឡប់ចូលរៀនខ្លះវិញគឺយើងមានការអស់សប្បាយនេះហើយជាការបង្ហាញថាអ្វីដែលយើងបំពេញកិច្ចការធ្វើដូច្នេះគឺថាយើងនឹងមានបុគ្គលិកឡើងបង្ហាញថាតើគេបានប្រឹងប្រែងធ្វើអ្វីខ្លះសម្រាប់បញ្នាំបញ្ជូនសិស្សត្រឡប់ចូលរៀនវិញដូច្នេះគឺថាយើងនឹងរងចាំស្ដាប់ពីព្រោះអីពួកគេបានប្រុងប្រៀបតាំងពីព្រលឹមនៅថ្ងៃដំបូងដែលសិស្សត្រឡប់ចូលរៀនវិញនេះដើម្បីទទួលសិស្សត្រឡប់ចូលរៀនយ៉ាងណាមិញគឺថាសូមឲ្យសិស្សនៅតាមសាលារៀននីមួយៗហ្នឹងឡើងហើយបង្ហាញប្រាប់ថាតើគេឈ្មោះអីមកពីសាលារៀនណាហើយគេយល់ឃើញយ៉ាងម៉េចដែរនៅពេលត្រឡប់ចូលរៀនវិញនៅពេលដែលបានសាលារៀនបើកទ្វារទទួលចូលវិញ
ដូច្នេះគឺថាយើងនឹងបញ្ជូនយើងនឹងហៅសិស្សមកពីសាលារៀន Browning ហ្នឹងឲ្យឡើងធ្វើសេចក្តីថ្លែងការណ៍មុនគេភ្ញៀវពិសេសទាំងអស់ហើយនឹងសមាជិកគណៈកម្មការសាលារៀនអគ្គនាយកសាលារៀនដកទ័រ Baker ហើយនឹងនាយកគ្រប់គ្រងផ្សេងផ្សេងគាត់ឈ្មោះ David Alvarado ជាប្រធានសង្គមនិស្សិតប្រចាំសាលារៀន Browning សូមរាយការណ៍ថាសាលារៀនបើកទ្វារសិស្សត្រឡប់ចូលរៀនវិញហើយហើយបុគ្គលិកបានស្វាគមន៍សិស្សត្រឡប់ចូលរៀនវិញដោយមានដាក់ Donut ឲ្យពួកគេញ៉ាំនៅថ្ងៃទី19ខែមេសាគឺសិស្សបានត្រឡប់ចូលរៀនវិញនៅសាលា Browning នឹងទាំងបង្ហាញទឹកមុខញញឹមទាំងគ្រូទាំងបុគ្គលិកផ្សេងផ្សេងធ្វើការស្វាគមន៍សម្រាប់សិស្សចូលរៀនដោយចាក់ភ្លេងហើយពួកយើងធ្វើតាមក្បួនស្របតាមគេហៅថាក្រសួងសុខាភិបាលដើម្បីរក្សាសវត្ថិភាពយើងមានកន្លែងជាច្រើនសម្រាប់លាងសម្អាតដៃហើយនឹងជាតិអាល់កុលសម្រាប់លាងសម្អាតដៃផងដែរយើងចង់ឲ្យរក្សាជាភាពស្អាតបាទនៅថ្ងៃទី23ខែមេសាយើងបានបើកកម្មវិធីណែនាំសម្រាប់សិស្សថ្នាក់ទី9នឹងដែលមានរៀបចំនៅក្នុងសាលារៀនផ្ទាល់យើងណែនាំបង្ហាញពួកគេឲ្យស្គាល់សាលារៀនហើយនឹងយើងបង្កើតកម្មវិធីផ្សំយ៉ាងសម្រាប់ឲ្យពួកគេទទួលការដឹងឮរួមទាំងចែកជាអាវយឺតផងសម្រាប់ឲ្យគេពាក់ហើយថ្ងៃទី26យើងស្វាគមន៍សិស្សថ្នាក់ទី11 10ហើយនិង9ត្រឡប់ចូលរៀនវិញហើយពួកគេបានទទួលការស្វាគមន៍ត្រឡប់ចូលរៀនវិញដោយមានការចាក់ភ្លេងជាកម្មវិធីកំសាន្តហើយនឹងបានទទួលអាវពាក់យើងមានការអរសប្បាយដោយឃើញគ្រូដោយបានឃើញមិត្តរួមថ្នាក់មានសិស្ស142នាក់កាលពីសប្តាហ៍មុនហ្នឹងត្រឡប់ចូលសាលារៀនវិញយើងមានការអរសប្បាយហើយយ៉ាងណាមិញគឺថាការត្រឡប់ចូលរៀនវិញនឹងទោះជាយ៉ាងណាមិញគឺថាវានៅតែក្រន់បើជាងបញ្ហារាំងស្ទះដែរឥឡូវនេះយើងមានសិស្សមកពីសាលារៀន Cabrillo គាត់ឈ្មោះ Amaya Bishop មកពីសាលារៀន Cabrillo មកពីសាលារៀន Cabrillo នាងជាលេខាធិការក្នុងសង្គមនិស្សិតប្រចាំសាលារៀនសាលារៀនបានស្វាគមន៍សិស្សថ្នាក់ទី9ត្រឡប់ចូលរៀនវិញដោយមានជាកម្មវិធីណែនាំបង្ហាញកម្មវិធីនៅក្នុងសាលារៀនពួកយើងទទួលរាក់ទាក់ពួកគេយើងដឹងហើយថាពួកគេមានការភ័យព្រួយពីព្រោះអីសាលារៀននឹងវាធំពេកដំណោះហើយយើងបំបីពួកគេទៅជាក្រុមតូចតូចហើយណែនាំពួកគេដើម្បីឲ្យដើរឲ្យស្គាល់បន្ទប់ឬក៏កន្លែងក្នុងសាលារៀនហើយយើងអាចចែកផ្ដល់ជាថងស្ពាយហើយនៅក្នុងនឹងវាមានជាចំណីដើម្បីអបអរសាទរពួកគេចូលសាលារៀនថ្នាក់ក្នុងឆ្នាំដំបូងរួមទាំងអាវពាក់ផងហើយយើងក៏ស្វាគមន៍ចំពោះសិស្សថ្នាក់ទី12អបអរសាទរចំពោះគេដែលនឹងបញ្ចប់កម្មវិធីសិក្សាយើងបានចែកសិស្សថ្នាក់ទី10 11 12អំពីថងផងដែរហើយយើងបានរបស់ទាំងអស់នេះមកពីការចែកផ្ដល់ពីគ្រូបង្រៀនយើងដឹងហើយនៅក្នុងចប់នឹងគឺថាវាមានចំណីផ្អែមសម្រាប់ឲ្យសិស្សញ៉ាំរួមទាំងគេថាប្រដាប់លាបបបោមាត់យើងដឹងហើយថាសិស្សបាទអូគ្រូបង្រៀនបានត្រឡប់មកធ្វើការមុននឹងសិស្សត្រឡប់ចូលរៀនវិញហើយក្នុងសប្តាហ៍ក្រោយយើងនឹងធ្វើពិធីអបអរថ្លែងអំណរគុណទៅកាន់គ្រូបង្រៀនយើងធ្វើពិធីអបអរជារៀងរាល់ថ្ងៃរៀងរាល់ថ្ងៃប្រហោះនិងថ្ងៃសុខដើម្បីទទួលស្វាគមន៍សិស្សត្រឡប់ចូលរៀនវិញយើងមានជាគេហៅថាផ្លាកដៃសាលារៀននឹងសម្រាប់ចែកទៅកាន់សិស្សដោយមូលហេតុថាយើងមានការអរសប្បាយដែលពួកគេប្រឹងប្រែងរៀនមកទល់តាំងពីដើមទីរហូតមកទល់ពេលឥឡូវនេះហើយគឺជាដំណឹងរៀបផ្សាយអំពីសាលារៀនកាប្រៀវអូខេឥឡូវដល់វេនអ្នកស្រីអូដល់វេនកញ្ញាគ្រីស្ទីណាម្ដងទៀតគាត់នឹងជជែកអំពីសាលារៀន Camps នេះហើយគឺថាយើងបានធ្វើការស្វាគមន៍ទទួលគ្រូត្រឡប់ធ្វើការវិញ
ហើយយើងក៏ស្វាគមន៍ដែរចំពោះសិស្សរៀនថ្នាក់ទី12ត្រឡប់ចូលរៀនវិញមុននឹងសិស្សថ្នាក់9ថ្នាក់ទី11ត្រឡប់ចូលរៀនវិញហ្នឹងគឺយើងមានកម្មវិធីណែនាំសិស្សថ្នាក់ទី9ហ្នឹងឲ្យស្គាល់អំពីសាលារៀនពីព្រោះអីយើងមានសិស្សប្រហែលជា100នាក់ហ្នឹងរៀនថ្នាក់ទី9ឡោះហើយយើងបំបីពួកគេ50ម្នាក់ទៅតាមក្រុមហ្នឹងបាទពីក្រុមមាន50នាក់ដើម្បីឲ្យដើរជុំវិញដើរចុះឡើងចេញក្រៅក្នុងក្រុងក្នុងសាលារៀនឲ្យស្គាល់អំពីសាលារៀនយើងក៏បានធ្វើកម្មវិធីសបាយផ្សេងដែរដើម្បីបំបត្តិនៅការភ័យព្រួយយើងដាក់ថេបដើម្បីជួយបង្ហាញជាសញ្ញាថាឲ្យយើងនៅដាច់ឆ្ងាយពីគ្នាហើយយើងមានកម្មវិធីសបាយកម្មវិធីកំសាន្តសម្រាប់ឲ្យសិស្សមានភាពកក់ក្ដៅហើយនឹងជួបជាមួយគ្រូបង្រៀនរបស់គេយើងមានក្រុមមួយគេហៅថា Link Crew ដែលពុះពេញទៅដោយជាសិស្សស្ម័គ្រចិត្តសម្រាប់ជួយណែនាំសិស្សថ្នាក់ទី9ហ្នឹងឲ្យយល់អំពីសាលារៀនរបស់ខ្លួននេះហើយគឺជាដំណឹងមកពីសាលារៀន Camps មានសិស្ស150នាក់បានត្រឡប់ចូលរៀនវិញនៅឯសាលារៀន Campsសួស្តីសមាជិកគណៈកម្មការសាលារៀនខ្ញុំឈ្មោះ Monica Jimenez គាត់រៀននៅឯសាលា EPHS គាត់បានចុះឈ្មោះនៅសាលារៀនហ្នឹងមុននឹងជំងឺ COVID កើតឡើងនៅពេលដែលសាលារៀនបើកទ្វារទទួលស្វាគមន៍សិស្សចូលរៀនវិញហ្នឹងគឺគេមានផ្លាកតាំងបង្ហាញជារបៀបជាអក្សរស្វាគមន៍ហ្នឹងហើយយើងធ្វើយ៉ាងម៉េចគឺថាដើម្បីបង្កើតឲ្យជាមានភាពកក់ក្ដៅសម្រាប់ឲ្យសិស្សហើយនិងគ្រូនឹងនៅជុំគ្នាក៏ប៉ុន្តែរក្សាជាសុវត្ថិភាពយើងឃើញហើយគឺថានៅក្នុង slide នេះគឺជាសញ្ញាបត្រដែលសិស្សត្រូវបានទទួលហើយនាងក៏បានទទួលសញ្ញាបត្រមួយផ្នែកនឹងដែរហើយវាធ្វើឲ្យនាងមានចិត្តកាន់តែប្រឹងប្រែងឡើងសិស្សថ្នាក់ទី12ហ្នឹងគឺថាគេមានការប្រុងប្រៀបសម្រាប់ហាត់ចូលរួមពិធីអបអរបញ្ចប់ឆ្នាំសិក្សានៅខែមិថុនាហើយសិស្សនឹងពួកហើយពួកគេនឹងបានទទួលជាកញ្ចប់ណាបាទដែលនៅក្នុងហ្នឹងគឺថាមានព័ត៌មានសពយ៉ាងរៀបរាប់បង្ហាញពួកគេអំពីរបៀបត្រូវប្រុងប្រៀបទុកហើយសាលារៀន EPHS ហ្នឹងក៏បានស្វាគមន៍សិស្សថ្នាក់កម្រិតទាបហ្នឹងចូលរៀនផងដែរហើយជាពិសេសថ្នាក់ទី9ហ្នឹងយើងស្វាគមន៍ពួកគេណែនាំបង្ហាញពួកគេឲ្យស្គាល់អំពីសាលារៀនអំពីកម្មវិធីហើយនឹងរៀបចំជាគោលដៅសម្រាប់រៀនឲ្យបានជោគជ័យសម្រាប់ធ្វើយ៉ាងម៉េចគឺថារៀនទៅឲ្យបានបញ្ចប់ជាកម្មវិធីសិក្សាយ៉ាងត្រឹមត្រូវសូមអរគុណโอเคសិស្សម្នាក់នេះមកពីសាលារៀន Jordan Jordan ហ្នឹងគឺវានៅប៉ែកខាងជើង Long Beach ឥឡូវហ្នឹងគឺនៅមានការចាក់បង្ហាញជា video សូមយើងមើលតាមសិស្សថ្នាក់ទី11អត់សិស្សថ្នាក់ទី12ដែលបញ្ចប់ឆ្នាំសិក្សានៅរដូវក្តៅខាងមុខនេះហើយនិយាយឃើញហើយនៅក្នុង video ហ្នឹងគឺមានកម្មវិធីអបអរទទួលសិស្សត្រឡប់ចូលរៀនវិញយើងមានតន្ត្រីយើងមានការរាំរែកធ្វើយ៉ាងម៉េចថាឲ្យសិស្សមានទឹកចិត្តរីករាយត្រឡប់ចូលសាលារៀនវិញគាត់ឈ្មោះសេលីសនាងជាសិស្សថ្នាក់ទី12នៅឯសាលារៀន Jordanយើងមានពេលវេលាដ៏ល្អក្នុងការទទួលស្វាគមន៍សិស្សត្រឡប់ចូលរៀនវិញយើងដឹងហើយពេលយើងឃើញគ្នាយើងខានជួបគ្នាយូរយើងញញឹមដាក់គ្នាយើងអាចអោបរឹតដាក់គ្នាបានទេយើងមានកម្មវិធីតន្ត្រីយើងមានកម្មវិធីរាំរែយើងមានការចែករង្វាន់ផ្សេងសម្រាប់លើកទឹកចិត្តនៅពេលដែលយើងឃើញថាគ្នាយើងត្រឡប់ចូលរៀនវិញហើយសូមអរគុណ
โดยที่ยังคืนท่าสถานที่ประมูลเกี่ยวกับเซกิบาลตะตัวกาปัญญูกิบาลตะตัวเกกาจราอันสำหรับยุลังปีสลาเรียนขนมเนียมเนียงเกี่ยวกับสถานที่ดับปีนั้นยังคืนเนี่ยกระทานเนียงเปียอาได้เป็นเจ้าทานเนียงเกี่ยวกับเรียนบรรจบท่านมาเผยมาเผยมวย class of 2021นี่ให้คือจีอากาศรอสบายสำหรับรูปเนียงในปีตลับโจสลาเรียนวิ่งดาวคืนดาวมีอากาศจุกคณีพต้อนจีมวยครูบังเรียนวีจีอากาศดอลลอนะได้บานเรียนในขนมกระทรวงอบรมดิสตริกต์ลองบีชว่าชื่อคายลีเบอร์ตันมันเนี่ยชื่ออลิซาเบธก็จังเจเจบันติกอัมปีเอาไว้ได้ยืนบานปรองเปรียบทื่อใบสัปดาห์มุนหนึ่งบางทีสลาเรียนตัวตัวสะโจเรียนไว้นั่นคือยังเรียบจำเกี่ยวกับโครงการเจจราสำหรับสะหายนเปได้สะโจตลับโจเรียนไว้นั่นคือทายยังหาเอาสถานที่ดับปีสถานที่ดับมวยสติดับนั่นก็ถ้าโจรวมในขนมกันไปที่หายังใจใจเจียเอายืดสำหรับเอาปุ๋ยเปี๊ยดับใบจองดังทาตาประมาณเรียนประมาณเนี่ยเรียนกำรัดนากำรัดถนัดนาคละหายยังเมียนเสาะมองไปกรมเยียบบกนั่งปุ๋ยทอดเจียวิดีโอดับใบจะบังหายเสาะขนมกาตะตัวเสาะตลับโจเรียนวิ่งเจียกการดอลล้อสำหรับอ้อยบรรดาบรรดาโจรวมนี่คือเจียกการบางหางทางไว้ได้ยื่นไอทุยบ้านในปีสลาเรียนบางทุยหลังวิ่งให้กิจการได้ยื่นไอทุยบ้านพองได้ในปีได้ยื่นบรรไอบางทุยบ้านหลังวิ่งจมพัวสถานที่ดับปีคือเมียนกรรมวิธีสบายสบายสำหรับปุ๋ยโจรวมโจในปีตลับโจเรียนตลับโจสลาเรียนวิ่งหายปุ๋ยสถานที่ดับปีนั้นมีเพียบเกาะกระดาษโดยบานตลับโจสลาเรียนวิ่งหายยืงคืนนี้ยืงคืนพลาสัญญานั้นตัวตัวกาสวากุมสถานที่ดับปีย่งมีพลานั้นได้เป็นเจ้าท่าสวากุมนะโวฟแพ็กหายยังบานทเวพิธีออบอสำหรับสถานที่ดับปีนั้นสำหรับสถานเรียนตลับโจเรียนวิ่งให้นั้นสำหรับสถานเรียนเตียงสร้องตามระยะออนไลน์สถานที่ดับปีนะบาทหายยังจุบจุ่มคณีดาวชดได้ได้ชายไปคณีสำหรับมือเกฮาธาเปรอาคายได้เติร์กออสดังกุดนั้นดับใบออบออมปีเอาไว้ได้ยังบานทเวปีพายยังเทวปฏิสวากุมจมพุสถานตีประบุนได้มันครอบบ้านโจสลาเรียนปีมนโมกสลาเรียนบางปลายนั่นนะบ้านหายยังเมียนอาสำหรับใจใจไอปุกเกเป้ในหายคือเจ็ดดำนังบานการล้างในไอสลาเรียนบางปลายสุดท้ายสมาชิกคณะกรรมการสลาเรียนให้หนึ่งสับเซมเซิงกวาดเนียงจิตสถานที่ดับปีในไอสลาเรียนเมลเลเกนสังคมนิสิตนั่งบานปรองเปรียบจราหน้าสำหรับตัวตัวสตลับโจสลาเรียนวิ่งยืงเถื่อปิธีสำหรับตัวตัวสถานที่ประมวลโจสลาเรียนเรียนวิ่งออสกอร์สลาเรียนระบอกลุ่นให้ยังบำบายตะเกียบปีกรมดับใบอ้อยกิมเมียนกาเคาะกระดาษขนมกาโจเรียนถนัดหน้าได้เติร์ดเติร์ดกันไลน์หน้าได้เติร์ดเติร์ดไฮปุ่กกีบานตะตัวอายืดสำหรับเป๊ะสายได้สำหรับจองได้เป๊ะไฮเยเมนกาอสบายไฮกระทรวงถนัดคางเลือนกระทาบานกระทรวงถนัดคางเลือนบานปอดสลาเรียนเมลเกนนั่งเกี่ยพระสัญญาเซ็งๆสำหรับเกี่ยกาปราตามหายยืงเมียนกันไหลสำหรับเอาซะจูดสมาร์ทได้ดักดักปิดคณี
นายกครุกรงให้นังสังคมนิสิตนังบานฟื้นตำแหน่งตำนงจมวยซะมุ่งนังซะตลับโจเรียนวิ่งหายยังปรับเกี่ยวยุลธาในปีในโจเรียนนังคาถาวิบบําใบเรียนบําใบติดตามกรมจีระเบียบนาคละหายยังเมียนกาประกาศดำนังจีเรียงร้อยทั้งไงดำใบเรียบรอบอันปีกรรมวิธีให้นังปรามิ่งเซ็งเซ็งรวมแต่งการจบสายตามโซเชียลมีเดียพองยืงเมียนการประกาศพองได้ถัดตาสถานะที่ดับปีหนึ่งเตรียมเรียนในมหาวิทยาลัยนาคลาหายเมียนการรมเลิกถ้าไปโจเรียนเปียกกลมโรคมกโชดดักชายปีคณีจูดสมาร์ทได้จีตูเตอร์การบางสลาเรียนตัวสโจเรียนวินนั่งคือวิบานรัตพอลจุกเจยสัลุดดาสจูสมาร์ทได้หายเมียนกันไลน์สำหรับอัศปรานั่งจีจราญยิงสมอากุลในบานโยจะตกดาสดับสุดได้มันแน่มันแน่เนียงบอกปีสลาเรียนพอลีไฮสคูลจีประเทศสังคมนิสิตคือท่าจระทวีนตามสลาเรียนนักบาลจีจราอันสำหรับตัวสมาคมสะโจเรียนวิ่งยืนทุ่มตามกิจการเอาไว้ได้สักเรียนบรรจบถนัดตีดับปีชั่วโมงนักบานเทอร์รุ่ยมองยืนเตะเตียงเอาสักโจรวมจำนายขนมกำวิธีกิจการในไงดับบ่งได้เกี่ยวโจเรียนวิ่งยืนจังในไงดับบ่งนึกว่าโดยที่โดยดามจังหายยืนเมียนกิจการท่าการเรียบจำกรรมวิธีสำหรับสถานที่ดับปีนะบ้านหาจำพวกกรรมวิธีนายนอมสำหรับสถานที่ประมูลนั่นคือยังเป็นกรมลิงครูช่วยบังหันปุ่กเกย์ปุ่กเกย์กอบานตะตัวกาสวากุมปีกรมดนตรีดนตรีฟังได้หาเกย์บานตะตัวอายยืดเกย์หาท่าประดับเปียพละสมกอลครูนั่งหายสมอากุลมาเนี่ยได้มาเรียบจำกรรมวิธีหายยืงนั่งสังคมทานนั่งบรรจับชนามศึกษาในตามสำรูล Go Jack Rabbits สุดสดายเนสไรเนียงชมูอาเคระมอกปีสลาเรียนเรเนซอนส์เนียงบานโจรุมขนมเกปจุมในขายมุ่นอะไรนั่งบานตลอดมาโจวิ่งในเปลสตลอปีวิสมการระดับการิวิ่งนั้นคือทายยังยังสวากุมมาเนี่ยมาเนี่ยตลอดโจสลาเรียนเรเนซอนยังตัวสวากุมซะถนัดที่ดอกปีดอกบางฮันชมูระบอกกีมาเนี่ยมาเนี่ยให้นางใจตึกเอาย้ำให้นางระบอกระบอกเกี่ยวกับไหนเซ็งจมพุษะได้เรียนตามระยะออนไลน์คือยิงนัดปีไอปุ่กเกอโมตตัวโยกระบอบแต่งออนไลน์นำไปทัวร์ยังไม่ทัดทัวร์รีบจำต้องเอาไปสมัยขึ้นแต่งสองข้างยิงคืนครูเมนการรวมเรียนอสบายยิงนับปีได้สถานะตีประมูลตลับโจเรียนเว้นยิงสวากุมปุ่กเกอได้ปีนั้นตามสลาเรียนนำไปสกอลเรียนจำน้ำดับใบจองดังทาอาเกียในมวยในมวยเมียนมกเงียทวยเอาไว้หายกลายแต่เป็นนังกระทายังเรียนสกอลขี้ตะวิ่งตะมกหายยังใจจะจีบกับรบมกใจจีอายืดสำหรับไอ้ปุ๊กกี้เปียปลาสถานตีประบุนนังไอ้กระทาตะบานตะตัวสมาคมปีกรมดนตรีก็วิจิตรก็ให้นังสับเซมเซิงโดยฉะนั้นคือท่าสักเตียงอ้อนั่นคือท่าเมนกาอ้อสบายจุบจุ่มคณีได้มูลหายท่าหมู่ชั้นห้าเกี่ยวกับมันเพื่อนจังหายยื่นสังคมท่าหนึ่งทเวกิจการเบียบนี่นำไปตุกจีกีดำนายสำหรับสักจำนวนกล่าวสมอคุณสุดสดายมันเนี้ยเนี่ยแตงปีนี่ชั่วโมงปีสลาเรียนซาโตมันเนี่ยชั่วโมงเอลสันมันเนี่ยเตี้ยชั่วโมงมาเรียมาเซียลามุ่นหนังสัตว์ตลับโจเรียนวิ่ง
คือถ้าเยื่อเมียนครูบังเรียนตลับโจทเวกาบนสันหายเนียงตั้งปีนั้นบานโจหมกเทือกกิจการนักน้องสลาเรียนพองได้มุนเกดนำไปเรียบจำการปฏิสตูสมาคมซะมวยสัปดาห์มุนนังสตูเตอร์ตลับโจเรียนหายยื่นเคยท่าครูบังเรียนบานเตอร์ปินเนตซะเรียนถนัดที่ดับปีดอปเต้ดับใบดอกจีพระสัญญาบางหางการเลือกตัดเจ็ดให้เวียนเบียนเก่าสบายนะได้คืนทางครูบานทัวโดยชนะในปีได้สักพลาปโดกรรมที่ตลอดโจเรียนไว้เนี่ยขนมเนียมยื่นเกียร์สลาเรียนแต่งมูลคือยื่นบานบางกายจีลิงครูกรมลิงครูดับใบในน้อมสัทนาตีประบุญอาการปีไงตีดับปีใครไม่ซาพองพอดพดมองเนี่ยเอาสกอลอมปีสลาเรียนระบอกคล้วนให้นักน้องนั้นยืงเรียบจำกิจกรรมไปที่สบายสบายไอ้ปุ๊กกี้ปิงจัดจูร่วมยังดังหายกระทาสลาเรียนยืงไปเมียนกรรมไปที่เกี่ยวกับรัฐกู้อย่างนามันกระทายังปรังปลายเอามาแนะมาแนะเฮียนซัวขนมเนียมยืงกิจสถานที่ประบุญนปีสถานที่นปีตลับจูเรียนเวงคือถ้ากรอนแต่สะกรอนแต่ครูเคยสะโจธนาธนาตีนับปีตลับโจเรียนวิ่งนั่นคือถ้ามันเนี่ยมันเนี่ยเป็นการออสบายนะปีปรูไอมันเนี่ยมันเนี่ยเป็นการออสบายเด็กเคยถ้าสะเรียนธนาตีนับปีนั่งจุกเหนียววิ่งมนต์นั่งบรรจับการปฏิศักษาพอเตอร์หลังนั่งจะเจอกันปีสะธนากรรมติวิ่งมาดองคือถ้าสำคัญนะจังไอ้ปุ๊กเกมีนเพียบเกาะกระดาษจังไอ้ปุ๊กเกตัวสวัสดิ์เพียบมนังชนามศึกษาเป็นจับพอเตอร์สถานที่ดับปีคือมีนกลมรวงกาเกี่ยวกับถามมือเพียบยุ่นมือก้นจุ่มขณีมีนจำลองจึงถ้าใส่เก็บบัสเตอร์ไหมโกสบัสเตอร์มาตามเข็มดังหายยังดำเนินการวิธีเซ็งๆที่สำหรับแต่สถานที่ดับปีออฟออสบายจุ่มขณีหายในปีมุ่งหนึ่งบรรจับชนามศึกษายืนหนึ่งเมียนกรรมวิธีอ้อมอ้อยยังสบายเสดียงหนึ่งพร้อมจังได้การลางสำหรับตัวปุ๊กเกตีบัมพอดยืนหนึ่งเมียนวิธีอ้อมอ้อทลายเงารุมลึกสกัดได้ยำนอกุนแต่การกรูยืนหนึ่งเพื่อไว้สับยางนำไปทลายอำนอกุนแต่การกรูตายืนคลายขีดเสียงไม่บ่อันเมียนกรูนู่เนียงชมุสเลนาฟลอเรสเกียร์เกียร์สถานที่ดับมุ้ยในไอสลาเรียนบีชเนียงเมียนกาออสบายนะได้บานมาโจรวมจะเจมุกเพียปิเซตังออกเนี่ยบอดปิซาวระบอเนียงในเปรตไอสตลับโจเรียนวิ่งนั่งคือยืนคืนทับบีชไฮสคูลนั่งเกียร์สลาเรียนโต้ហើយយើងមានអ្វីសັບយ៉ាងដើម្បីទទួលស្វាគមន៍សិស្សចូលរៀនវិញនៅថ្ងៃដំបូងយើងត្រូវតែធ្វើការស្ទង់វាស់ដើម្បីចង់ដឹងថាតើបញ្ហាសុខភាពក្នុងខ្លួននឹងវាយ៉ាងម៉េចដែរតើតោងនឹង COVID មានធ្លាប់បានទៅជិតអ្នកកើតជំងឺ COVID អីទេឬក៏បានធ្វើតេស្តរួចទេបន្ទាប់ពីបំពេញកដាស់ឆ្លើយផុតទៅគឺថាយើងយកកដាស់ហ្នឹងទៅផ្ញើទៅបុគ្គលជូនបុគ្គលិកយាមនៅមាត់របងមុននឹងអនុញ្ញាតដើរចូលហើយនៅពេលចូលទៅសាលារៀនហ្នឹងយើងឈរដាច់ពីគ្នាមុននឹងចូលថ្នាក់គឺយើងបានទទួលអកុសលជូតសម្អាតដៃហើយទទួលការឆែកកម្ដៅខ្លួនដោយឧបករណ៍ទំនើបនឹងមិនចាំបាច់យកមកប៉ះលើស្បែកយើងទេហើយបន្តទៅទៀតយើងមាននាយកសាលាអ្នកផ្ដល់ឱវាទគ្រូបង្រៀននិងបុគ្គលិកផ្សេងៗទៀតធ្វើការទទួលស្វាគមន៍យើងហើយពួកគេធ្វើការរំលឹកតាមដានមើលដើម្បីឲ្យយើងមានគម្រប់មុខពាក់ពួកគេជួយបង្ហាញអំពីឋានៈណាដែលសិស្សត្រូវទៅហើយអ្វីនឹងរៀបចំបានល្អណាស់សិស្សស្គាល់យល់ដឹងអំពីកន្លែងដែលខ្លួនត្រូវទៅនៅពេលទៅដល់ឋានៈគ្រូបង្រៀនទទួលរយៈតៈសិស្សហើយកៅអីអង្គុយសម្រាប់សិស្សរៀននឹងគឺវានៅដាច់ពីគ្នារួមទាំងមានការជូតសម្អាតយ៉ាងត្រឹមត្រូវផងយើងបានទទួលការប្រើ Chromebook
ហើយក្រុមបុកនឹងមានការជូតសម្អាតត្រឹមត្រូវនៅក្នុងថ្នាក់កិច្ចការរបស់យើងគឺថាវាមាននៅក្នុងគេហៅក្នុងក្រុមបុកក្នុងអនឡាញគ្រូមិនចាំបាច់បញ្យលអីច្រើនទេពីព្រោះអី homework នឹងវាមានការបញ្យលរួចស្រេចមកហើយហើយគ្រូបង្រៀនតែងតែធ្វើការតាមដានជាមួយយើងដើម្បីចង់ដឹងថាតើយើងយល់ដឹងច្បាស់លាស់ទេមុននឹងចេញទៅថ្នាក់ហើយរំលឹកទៅកាន់សិស្សឲ្យប្រើក្រុមបុកហើយនៅពេលដែលសិស្សចេញផុតទៅពួកគាត់ជូតសម្អាតក្រុមបុកនោះដើម្បីឲ្យសិស្សបន្ទាប់មកនោះប្រើតាមក្រោយហើយយើងបានទទួលជាតិអាល់កុលសម្រាប់ជូតសម្អាតដៃនៅពេលចេញទៅទទួលអាហារសិស្សឈរតម្រង់ជួរដាច់ដាច់ឆ្ងាយពីគ្នាពាក់គម្របមុខហើយនៅពេលដែលត្រឡប់ចូលរៀនវិញហ្នឹងគឺថាយើងប្រើក្រុមមុខដដែលហើយបំពេញកិច្ចការអ្វីដែលយើងត្រូវតែធ្វើនេះហើយគឺជាអ្វីដែលយើងបានធ្វើតាំងពីថ្ងៃត្រឡប់ចូលរៀនវិញវាជាលទ្ធផលជោគជ័យនៅពេលដែលបានត្រឡប់ចូលរៀនវិញអ្វីដែលអាចធ្វើបានគឺមកពីការយកចិត្តទុកដាក់ដែលចែកផ្ដល់មកកាន់ពួកយើងយើងនៅសល់ប្រមាណសប្ដាហ៍ទៀតមុននឹងឆ្នាំសិក្សាត្រូវបញ្ចប់យ៉ាងណាមិញខ្ញុំសង្ឃឹមថាកិច្ចការនឹងប្រកបទៅមុខបានល្អសម្រាប់យើងទាំងអស់អ្វីដែលយើងធ្វើគឺរៀបចំដើម្បីគោលដៅជាសុវត្ថិភាពនៅពេលណាសិស្សត្រឡប់ចូលសាលារៀននៅក្នុងសាលារៀនផ្ទាល់ណាបាទសូមអរគុណសួស្តីម្នាក់គាត់ឈ្មោះសមាយា Bryson ជាសិស្សថ្នាក់ទី12នៅឯសាលារៀន Wilson នាងមកនេះជំនួសក្រុម Link Crew ហើយនឹងក្រុមពិសេសមួយផ្សេងទៀតថ្ងៃដែលសិស្សត្រឡប់ចូលរៀនវិញនឹងគឺវាមានភាពក្តុកក្តួលក្នុងចិត្តណាដោយបានឱកាសចូលក្នុងថ្នាក់វិញយើងមានកម្មវិធីអបអរយ៉ាងសប្បាយសម្រាប់ទទួលសិស្សសំបីតែគ្រូបង្រៀននឹងក៏ធ្វើការរាក់ទាក់ទទួលយើងត្រឡប់ចូលរៀនវិញដែរហើយក្រុមលីងគ្រូនឹងពាក់អាវជាគេហៅអាវពិសេសប្រចាំសាលារៀននឹងដើម្បីឲ្យសិស្សថ្នាក់ទី10ថ្នាក់ទី9នឹងយល់ថាតើពួកគេជាអ្នកណាដែលអាចសួរបាននៅពេលមានការរងវិញឬក៏មិនសិស្សច្បាស់អំពីអ្វីមួយនៅក្នុងសាលារៀនហើយយើងបានរៀបចំជារបស់ដែលផ្គត់ផ្គង់មកពីសមាគម PTSA ហើយយើងអាចពាក់គេហៅថាក្បាត់កបង្ហាញអំពីដែលថាម្នាក់អាចពាក់ជារបៀបច្នៃប្រឌិតរៀងខ្លួនណាបាទមកសាលារៀនយើងបានធ្វើពិធីពិកនិចហើយដល់មូលហើយថាយើងមានកន្លែងហាត់កីឡានឹងវាធំយើងអាចប្រើកន្លែងនឹងឯងសម្រាប់ទទួលស្វាគមន៍សិស្សយើងឆ្លៀតយកឱកាសថតរូបសម្រាប់យារបុកផងសិស្សថ្នាក់ទី12យើងបានចែកជាគេថាភួយឬក៏របស់ពិសេសទៅកាន់ពួកគេហើយសូមឲ្យគេចូលរួមនៅក្នុងកម្មវិធីសម្រាប់តែសិស្សថ្នាក់ទី12នៅចុងសប្តាហ៍យើងមានកម្មវិធីអបអរទទួលសិស្សថ្នាក់ទី9ដើម្បីឲ្យណែនាំពួកគេឲ្យយល់អំពីសាលារៀនហើយពួកគេមកជួបជុំគ្នានៅដាច់ឆ្ងាយពីគ្នាហើយក្រុមលីងគ្រូបានណាំពួកគេឲ្យស្គាល់សាលារៀនហើយយើងមានកិច្ចការផ្សេងៗសម្រាប់ឲ្យពួកគេចូលរួមសប្បាយយើងមាននាយកគ្រប់គ្រងនឹងចូលរួមជាមួយកម្មវិធីនឹងផងក្នុងការប្រកួតប្រជែងលេងសប្បាយយើងមានក្រុម ambassador នឹងរៀបចំជាតុករៀបចំជាកន្លែងសម្រាប់រៀបចំជាកម្មវិធីនឹងរងចាំជាចម្លើយផ្សេងៗស្របទៅតាមសំណួរលើកសួរយោបល់ដែលបានទទួលមកវិញមកពីសិស្សថ្នាក់ទី9នឹងគឺពីពួកគេប្រាប់ថាគេពេញចិត្តណាស់ក្នុងការរៀបចំកម្មវិធីដោយមូលហេតុថាវាធ្វើឲ្យពួកគេមានភាពកក់ក្ដៅសិស្សថ្នាក់ទី11និងថ្នាក់ទី12ដែលជ្រើសរើសត្រឡប់ខ្លះមករៀនផងរៀននៅផ្ទះផងនឹងគឺថាវាគេបានទទួលបទពិសោធន៍ល្អមានការអរសប្បាយមានលទ្ធផលជោគជ័យល្អគួរឲ្យចាប់អារម្មណ៍ខ្ញុំមានការអរសប្បាយដោយត្រឡប់ចូលសាលារៀនវិញក្នុងនាមសិស្សថ្នាក់ទី12
សូមអរគុណចំនួនទៅសិស្សទាំងអស់ដែលបានមកចូលរួមបង្ហាញថ្លែងសន្ទរកថាក្នុងពេលនេះនៅអ្វីដែលឲ្យលោកបានជួយដល់សិស្សរបស់យើងឲ្យត្រឡប់មករៀននៅឯសាលារៀនវិញសូមអរគុណខ្ញុំសូមអរគុណទៅលើសិស្សទាំងអស់ដែលបានមកទីកន្លែងនេះយើងខ្ញុំយល់ហើយថាបើសិនជាចង់ត្រឡប់ទៅផ្ទះវិញក៏ទៅចាស់ហើយបើសិនជាចង់នៅទីនេះក៏បានដែរប៉ុន្តែទោះយ៉ាងណាក៏សូមអរគុណដែលបានមកទីកន្លែងនេះសូមជម្រាបសួរវាជារឿងលំបាកមួយដែលយើងតាមដានសោះក្នុងរយៈពេលកន្លងមកតើតើនឹងនៅរដូវក្តៅដែលយើងបាននិយាយអំពីការបើកសាលាមកវិញហ្នឹងតើយើងនឹងធ្វើអ្វីខ្លះដើម្បីគ្រប់គ្រងដល់សិស្សដើម្បីឲ្យត្រឡប់មកសាលារៀនវិញហើយយើងបាននិយាយអំពីម៉ោងដែលសិស្សត្រូវមកសាលារៀនធ្វើយ៉ាងណាដើម្បីឲ្យសិស្សត្រៀមខ្លួនត្រៀមដើម្បីត្រឡប់យកសិស្សត្រឡប់មករៀនវិញដើម្បីធ្វើយ៉ាងណាឲ្យយើងដាក់គម្រោងការជាមួយគ្នាដើម្បីគ្រប់គ្រងទៅលើសិស្សដើម្បីគ្រប់គ្រងរបស់សិស្សណាដែលរៀនមិនតាន់គេសូមធ្វើយ៉ាងណាឲ្យសិស្សរៀនតាមតាន់គេអ្វីដែលយើងចង់ធ្វើថ្ងៃនេះគឺយើងចង់និយាយអំពីចំណុចដូចឧទាហរណ៍ដូចជាធ្វើយ៉ាងណាដើម្បីធ្វើពន្យាដល់ការសិក្សាយើងមានកម្មវិធីបង្ហាត់នៅរដូវ summer ដើម្បីជួយសិស្សធ្វើយ៉ាងណាក៏ដើម្បីជួយសិស្សរៀនតាន់ហើយនឹងឲ្យសិស្សរៀនកាន់តែលឿនទៅមុខទៀតខ្ញុំសប្បាយចិត្តសូមណែនាំឲ្យលោកដុកទ័រមីលឺដែលបានគាត់ធ្វើការគ្រប់គ្រងដល់ការបើកសាលារៀនឡើងវិញយើងបានធ្វើការជាមួយគ្នាដើម្បីធ្វើយ៉ាងណាដើម្បីត្រៀមយើងដើម្បីធ្វើឲ្យកម្មវិធីរបស់យើងមានភាពរឹងមាំក្នុងការបើកសាលារៀនឡើងវិញសូមជម្រាបសួរពេលតែងតែមានជារឿងលំបាកណាស់ដែលយើងឃើញសិស្សយើងលំបាកតាមដានសិស្សយើងបានឃើញសិស្សធ្វើឲ្យខ្ញុំមានការសប្បាយក្នុងអារម្មណ៍សូមស្វាគមន៍គណៈនាយកគណៈកម្មការទាំងអស់គ្នានិងសមាជិកហើយនិងលោកអគ្គនាយកសាលារៀននិងបុគ្គលិកសហការសហការីទាំងអស់ខ្ញុំសូមចែករំលែកអំពីកម្មវិធីបង្ហាត់ The Radar Summer នេះកម្មវិធីរបស់យើងបានចាប់ផ្ដើម2ឆ្នាំមុនដើម្បីធ្វើអន្តរាគមន៍ដើម្បីគ្រប់គ្រងទៅលើកម្មវិធី Title 1ដើម្បីឲ្យមានការលូតលាស់ក្នុងការសិក្សាភាគច្រើនគឺដើម្បីគ្រប់គ្រងទៅលើកម្មវិធីសិក្សាដើម្បីឲ្យសិស្សរៀនការទៅមុខទៀតធ្វើបន្តយើងបានឆ្លងកាត់នៃជំងឺមេរោគឆ្លងនេះនៅក្នុងពេលនោះអ្នកដឹកនាំខាងសាលាបឋមសិក្សាមានលោកអលីសាដូកិនបានបង្កើតជាកម្មវិធីមួយដើម្បីបន្តកម្មវិធីភាសាអង់គ្លេសជាមួយនឹងគណិតវិទ្យាកម្មវិធីនេះដើម្បីដាក់ពង្រួមគ្នាដើម្បីដាក់មេរៀនដើម្បីគ្រប់គ្រងដែលមានការគ្រប់គ្រងដោយលោកដុកទ័រ Cracker ដើម្បីធ្វើយ៉ាងណាឲ្យសិស្សទទួលមានមុខជំនាញហើយធ្វើតំណាក់តំណងក្នុងសង្គមនឹងធ្វើការសម្រេចចិត្តមួយដែលមានភាពទទួលខុសត្រូវក្នុងនាមជាគ្រូនៅក្នុងកម្មវិធី CEO ខ្ញុំបានបង្ហាត់នៅក្នុងកម្មវិធី CEO ដើម្បីគ្រប់គ្រងដល់គ្រូបង្រៀននិងនាយកសាលារៀនយើងមានកម្មវិធីរបៀបដោះស្រាយបញ្ហាផ្សេងផ្សេងខ្ញុំបានបង្ហាត់កម្មវិធីនេះនារដូវ summer ហើយខ្ញុំបានបង្កើតកម្មវិធីនេះយ៉ាងមានការរឹងមាំតាមរយៈការបង្ហាត់តាមអនឡាញហើយនឹងមានការគ្រប់គ្រងទៅលើគ្រូបង្រៀនតំណែងដែលយើងបានទទួលពីឆ្នាំមុនយើងបាន
ធ្វើយ៉ាងណាដើម្បីឲ្យមានភាពគុណភាពនេះគឺជាការឆ្លើយតបខ្លះៗតទៅនឹងដែលចូលរួមមានដូចជាឪពុកម្ដាយគ្រូបង្រៀនដូចជាគ្រូរបស់យើងការបង្ហាត់គឺមានកម្មវិធី FDL ធ្វើយ៉ាងណាដើម្បីឲ្យសិស្សបាននិយាយអំពីអារម្មណ៍របស់គេនឹងការធ្វើទំនាក់ទំនងផ្សេងផ្សេងយើងបានបង្កើតកម្មវិធី SEO បន្ថែមមកទៀតគ្រូមានអារម្មណ៍ថាកម្មវិធីនេះគឺធ្វើការគ្រប់គ្រងដោយកម្មវិធី OCIPD បានធ្វើឲ្យគ្រូមានអារម្មណ៍កក់ក្ដៅក្នុងការបង្ហាត់តាមរយៈអនឡាញហើយមានធនធានដើម្បីឲ្យមានកម្មវិធីនេះមានការរឹងមាំទៅលើដើម្បីគ្រប់គ្រងដល់សិស្សដើម្បីបង្កើតមុខជំនាញហើយនឹងការពិសោធន៍ដើម្បីគ្រប់គ្រងដល់គ្រូពំណាយរបស់យើងដែលអ្នករួមចំណែកក្នុងនឹងដែរបានជួយធ្វើយ៉ាងណាឲ្យកូនចូលរួមក្នុងកម្មវិធីនេះក្នុងការចូលរួមក្នុងកម្មវិធីនារដូវ summer នេះធ្វើឲ្យសិស្សបំពេញដើម្បីគេមានកម្លាំងដើម្បីបន្តការសិក្សាមិនតែប៉ុណ្ណោះគេមានអារម្មណ៍ថាគ្រូមានការរំភើបចិត្តក្នុងការបង្ហាត់ជាមេរៀនធ្វើឲ្យសិស្សមានចិត្តចូលរួមហើយមានអារម្មណ៍ថាមានអារម្មណ៍ថាមានភាពលូតលាស់ជោគជ័យនៅខែមករាកាលពីខែមករាឆ្នាំ2021លោកស្រី Baker បានប្រជុំនឹងគ្រប់កម្រិតទាំងអស់នៃការសិក្សានៅរដូវ summer ពេលចាននៅរដូវ summer គឺជារដូវដែលយើងធ្វើឲ្យសិស្សរៀនតាន់ការបង្ហាត់តាម summer ធ្វើឲ្យសិស្សពន្លឿននៃការសិក្សាជាដឹងថាយើងត្រូវការគិតដើម្បីធ្វើយ៉ាងណាដើម្បីធ្វើឲ្យមានការចូលរួមឲ្យសិស្សមានការចូលរួមមកវិញក្នុងការរួមសហការជាមួយកម្មវិធី OCIPD បានធ្វើជាកម្មវិធីឲ្យមានការបង្ហាត់ដោយផ្ទាល់នេះគឺជាចំណុចសំខាន់សំខាន់នៃកម្មវិធីផ្ដោតទៅលើនិយាយអំពីការផ្លាស់ប្ដូរផ្សេងផ្សេងប្រធានបទសម្រាប់សាមើនេះគឺនិយាយអំពីធ្វើយ៉ាងណាឲ្យសិស្សមានការពិសោធន៍ក្នុងការសរសេរនិងការអានតាមរយៈកម្មវិធី2ភាសាមាន2ភាសាដើម្បីផ្ដល់ជាឱកាសដូចជាភាសា Spanish យើងធ្វើឲ្យសិស្សរបស់យើងដាក់បង្រួមជាមួយនឹងកម្មវិធីគណិតវិទ្យានឹងការបង្ហាត់ដោយដៃផ្ទាល់ធ្វើការភាសាទាក់ទងនឹងវិទ្យាសាស្ត្រតាមរយៈបង្ហាត់អនឡាញដើម្បីធ្វើយ៉ាងណាឲ្យគេចេះដោះស្រាយបញ្ហាយើងពិនិត្យមើលកម្មវិធី SEAL ខុសពីឆ្នាំមុនបន្តិចយើងពិនិត្យទៅលើអ្វីដែលគេអាចទៀនបានតាមជំនាញនិងយុទ្ធវិធីដើម្បីដាក់បញ្ចូលគ្នានេះគឺជាវិធីមួយដែលយើងធ្វើយ៉ាងណាដើម្បីឲ្យសិស្សមានឱកាសបង្កើននៃការសិក្សាមិនត្រឹមតែតាមរយៈការបង្ហាត់ធម្មតានោះទេជាងនឹងបង្ហាត់គេចេះដោះស្រាយបញ្ហាអត់ដែលមានស្តង់ដារមួយគ្រូរបស់យើងនឹងបន្ថែមពីលើក្នុងការបង្ហាត់សិក្សាយើងនឹងមានគ្រូបន្តសួរជាសំណួរយើងនឹងធ្វើឲ្យគ្រូមានសំណួរដើម្បីគ្រប់គ្រងទៅលើការបង្ហាត់
ក្នុងរយៈពេលសប្តាហ៍នេះមួយនេះមួយតើតួនឹងអារម្មណ៍និងសង្គមដូចជាភាសាសាសគណិតវិទ្យាគ្រូនៅបង្ហាត់ធនធានផ្សេងផ្សេងផ្នែកមួយដើម្បីគ្រប់គ្រងទៅលើបន្តការបង្ហាត់ដើម្បីឲ្យមានប្រសិទ្ធភាពមូលហេតុដែលយើងមានការគ្រប់គ្រងទៅលើការណែនាំបង្ហាត់សិក្សានេះគឺធ្វើយ៉ាងណាដើម្បីគ្រូមានការបង្ហាត់ឲ្យមានស្ថិរភាពតាមរយៈកម្មវិធីដែលធ្វើឲ្យសិស្សទទួលបានទទួលយកបានសម្ភារៈរបស់យើងដើម្បីគ្រប់គ្រងទៅលើសិស្សណាដែលកំពុងតែរៀនភាសាអង់គ្លេសសាលាបឋមសិក្សាសាលាបឋមសិក្សាផ្នែកនៃសាលាបឋមសិក្សាគឺមានធ្វើយ៉ាងណាឲ្យសាលាទាំងអស់មានកម្មវិធីនៅតាមសាលានីមួយៗសេចក្តីត្រូវការគឺដើម្បីគ្រប់គ្រងដល់សិស្សដើម្បីបន្ថែមឱកាសទៅលើការសិក្សាឆ្នាំនេះគឺពេលលំបាកគឺសិស្សទាំងអស់តាមសាលានីមួយៗត្រូវបានប៉ះពាល់ដល់ជំងឺចម្លងដើម្បីដូច្នេះផ្ដល់ជាកម្មវិធីបង្ហាត់តាមរដូវ summer អបាយដែលយើងប្រាប់នឹងគឺជាគំរូតូចមួយ where every SEAL student will be empowered through reading and writing to connect to their យើងធ្វើយ៉ាងណាដើម្បីឲ្យសិស្សទាំងអស់មានអត្ថប្រយោជន៍ទាក់ទងនឹងការអាននិងការសរសេរកម្មវិធីនៃការសិក្សាយើងធ្វើអញ្ជើញគ្រូដើម្បីឲ្យគាត់ចូលរួមក្នុងកម្មវិធីបង្ហាត់នៅរដូវ summer ដើម្បីធ្វើយ៉ាងណាបង្កើនការបង្ហាត់និងការសិក្សាសាលាបឋមសិក្សានិងផ្ដល់កម្មវិធីសិក្សាដែលមានស្តង់ដារដើម្បីធ្វើឲ្យគម្រោងដាក់គៀគម្រោងមេរៀនប្រចាំថ្ងៃនៅរដូវ summer នេះគឺជាផ្នែកមួយនឹងធ្វើឲ្យថ្នាក់របស់សិស្សសមមានស្ថានភាពត្រូវគ្នាជាមួយនឹងកម្មវិធីសិក្សាប្រធានបទគឺយើងធ្វើយ៉ាងណាដើម្បីឲ្យមានការបង្ហាត់ដើម្បីគ្រប់គ្រងទៅលើកម្រិតសិក្សាគ្រប់ប្រភេទទាំងអស់ដូចជាភាសានិងមុខជំនាញផ្សេងៗដើម្បីធ្វើយ៉ាងណាឲ្យមានការសិក្សាមួយដែលបង្កើនទៅដល់ប្រាជ្ញាទៅលើអ្វីដែលគេឃើញនៅក្នុងបរិស្ថានរបស់គេហើយដើម្បីឲ្យគេប្រើការសិក្សានឹងយកមកប្រើប្រាស់ក្នុងក្នុងការសិក្សាដូច្នេះការបង្ហាត់ធ្វើយ៉ាងណាឲ្យស៊ីគ្នាជាមួយនឹងសិស្សដូចជាការបង្ហាត់តាម digital ឬក៏ការផ្ដិតចេញមកដើម្បីបង្ហាត់នឹងដាក់ចូលរួមគ្នាជាមួយនឹងការគ្រប់គ្រងរបស់គ្រូនឹងសំភារៈនៅក្នុងថ្នាក់ដើម្បីធ្វើយ៉ាងណាឲ្យសិស្សដើម្បីគេមានការបញ្ចេញមតិរបស់គេដើម្បីធ្វើឲ្យបានកម្មវិធីនេះល្អនៅរដូវសម្បត្តិនេះគឺជានៅបង្ហាត់គ្រូនៅកម្មវិធីទាំងអស់ហ្នឹងដូច្នេះគ្រូទាំងអស់ហ្នឹងយើងនឹងអញ្ជើញមកឲ្យចូលរួមនៅក្នុងកម្មវិធីនេះនៅយើងពីគណិតវិទ្យាតាក់ទងកម្មវិធី SEAL ដើម្បីឲ្យគេចេះដឹងនិងយកវាមកប្រើប្រាស់គណិតវិទ្យាគឺបង្ហាត់សិស្សដើម្បីសិស្សរៀនកម្រិតថ្នាក់ទី8ក្នុងរយៈពេល4ខែហ្នឹងយើងនឹងផ្តល់ធនធានផ្សេងផ្សេងដូចជាផ្តល់ជាសំណួរយើងចង់ឲ្យកម្មវិធី Math Olympians ដើម្បីធ្វើទំនាក់ទំនងជាមួយគ្នាដើម្បីឲ្យគេរៀនប្រាប់ហើយយកគណិតវិទ្យានឹងមករៀនក្នុងជីវិតពិតពិតគ្រូដែលបង្ហាត់ក្នុងកម្មវិធី Math Olympian នឹងត្រូវការគ្រប់គ្រងទៅទួលនឹងចំនួនហើយជានឹងបង្ហាញជា Estimation Clipboard មេរៀនទាំងអស់នោះគឺបង្កើតឡើងដោយកម្មវិធី Mystery អ្វីដែលសំខាន់សាលាទាំងអស់នឹង
បង្ហាត់សិស្សតាមគ្រប់ចំណាត់ថ្នាក់ទាំងអស់ដើម្បីធ្វើឲ្យពួកគេធ្វើកិច្ចការជាមួយគ្នានិងចែករំលែកធនធានជាមួយគ្នាអឺគ្រប់អឺអ្នកដែលចូលរួមក្នុងកម្មវិធី Mathlompian ដើម្បីធ្វើឲ្យពួកគេនឹងមានប្រសិទ្ធភាពក្នុងការរៀនតាមកម្មវិធីទាំងអស់ហ្នឹងអឺនៅថ្ងៃចុងក្រោយគឺអ្នកដែលចូលរៀននៅក្នុងកម្មវិធីម៉ាត់អូឡ িম ពីនឹងបានទទួលមេដាយមួយហើយពួកគេនឹងមានមោទនភាពទៅលើអ្វីដែលគេបានដឹងហើយនឹងយកវាមកប្រើក្នុងជីវិតរបស់គេដូច្នេះយើងនឹងយក Summer ឆ្នាំ2021ដើម្បីប្រកាសសិក្សារបស់គេកម្មវិធីដែលចូលរៀនក្នុងកម្មវិធី SEAL នឹងធ្វើយ៉ាងណាជួយគេឲ្យគេផ្ដល់ជាចម្លើយនឹងយកកម្មវិធីសិក្សាវិស្វករយើងនឹងឲ្យសិស្សដឹងទៅលើកម្មវិធីវិទ្យាសាស្ត្រដើម្បីបង្ហាត់សិស្សឲ្យគេដឹងទៅលើចំណុចផ្សេងផ្សេងនៃពិភពលោកកម្មវិធីវិទ្យាសាស្ត្រដើម្បីធ្វើឲ្យសិស្សយល់ដឹងអំពី physical science ពីវិទ្យាសាស្ត្រជីវិតទាក់ទងនឹងផែនដីហើយនឹងលំហអាកាសយើងចង់ឲ្យសិស្សរបស់យើងចេះរៀនគិតក្នុងរបៀបជាអ្នកវិទ្យាសាស្ត្រម្នាក់នៅក្នុងកម្មវិធី4សប្តាហ៍នេះសិស្សនឹងហ្វឹកហាត់មុខជំនាញជាច្រើនទៅទៅនឹងវិទ្យាសាស្ត្រដូចជាសួរសំណួរដោះស្រាយបញ្ហាចូលរួមក្នុងការជជែកគ្នាហើយនឹងផ្ដល់នៃការបញ្ចូលមួយកម្មវិធីគ្រូដែលបង្ហាត់កម្មវិធីវិទ្យាសាស្ត្រនឹងមានធនធានផ្សេងផ្សេងដើម្បីបង្ហាត់សិស្សដូចជាកម្មវិធីហេមេរៀនហើយនឹងបង្ហាត់ឲ្យប្រើធនធានទាំងអស់ហ្នឹងអ្វីដែលចាំបាច់ចំពោះសម្ភារៈទាំងអស់ហ្នឹងគឺប្រើសម្ភារៈនិងមេរៀននឹងត្រូវបានទិញដើម្បីប្រើឲ្យគ្រូបង្ហាត់នៅក្នុងថ្នាក់នីមួយនីមួយអរងមានការស្រាវជ្រាវទៅលើផែនដីព្រះអង្គាអរជាយើងធ្វើឲ្យសាមើនេះគឺជាកម្មវិធីសិក្សាយ៉ាងសំខាន់សូមអរគុណវីដេអូដែលយើងបានបង្ហាញមិញនេះគឺជាផ្នែកមួយនៃការគ្រប់គ្រងដើម្បីឲ្យគ្រូដឹងថាជាផ្នែកខ្លួនជាផ្នែកមួយនៃកម្មវិធីនេះយើងកំពុងតែពង្រីកកម្មវិធីនេះទៅតាមសាលានីមួយនីមួយដើម្បីធ្វើឲ្យមានការចូលរួមជាសកម្មដើម្បីបង្ហាត់កម្មវិធីនេះមានកម្មវិធីវីដេអូបន្ថែមទៀតដែលបង្កើតឡើងសម្រាប់សិស្សពួកគេនឹងទទួលបានសេចក្តីចិញ្ចើញដែលគេនឹងឲ្យមើលវីដេអូខុសពីអ្វីដែលយើងបានបង្ហាញមិញដូច្នេះធ្វើឲ្យសិស្សដឹងអំពីកម្មវិធីដើម្បីឲ្យគេមានការរំភើបនិងចង់ចូលរៀនខ្ញុំសូមនិយាយប្រាប់ពីកម្មវិធីរបស់យើងខ្លះៗមានរយៈពេល4សប្តាហ៍ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រគឺការបង្ហាត់ដោយផ្ទាល់មានរយៈពេល3ម៉ោងកន្លះក្នុងការបង្ហាត់ដោយផ្ទាល់មានទៅតាមសាលាបឋមសិក្សាកាន់នឹងចូលរួមជាមួយនឹងគ្រូដែលមាននៅក្នុងភូមិគេនឹងដាក់ចូលរួមនៅក្នុងកម្មវិធីភាសាកម្មវិធីគណិតវិទ្យាវិទ្យាហើយយើងមានបានចូលរួមសហការជាមួយកម្មវិធី OCIPD ទៅទៅនឹងកម្មវិធីអប់រំពិសេសដើម្បីធ្វើយ៉ាងណាដើម្បីឲ្យកម្មវិធីនេះនឹងធនធានដែលយើងមានហ្នឹងដើម្បីឲ្យសិស្សកម្មវិធីអប់រំពិសេសហ្នឹងទទួលនៃការអប់រំដូចសិស្សធម្មតាចឹងដែរអ្វីដែលលើសពីនឹងទៅទៀតយើងបានបន្ថែមកម្មវិធី Dual Immersion ជាផ្នែកមួយនៃកម្មវិធី SEAL ដែលមានសម្រាប់សិស្សថ្នាក់ទីមត្តេយ្យដ្ឋានលោកដល់ថ្នាក់ទី8ដើម្បីពួកគេទទួលចូលរួមក្នុងកម្មវិធីដែលគេបានផ្ដល់មកនោះឥឡូវហ្នឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគិតទៅលើផ្នែកមួយចំណុចមួយនៅពេលដែលអ្នកហើយនៅខ្ញុំមានឱកាសទៅចូលរួមក្នុងការអបអរសាទរមិនមែនជាក្នុងរយៈពេលអំឡុងពេល COVID នេះទេ
នៅក្នុងការចូលរួមអបអរសាទរមិនថាជាកម្មវិធីជប់លៀងអ្វីទេវិរិយមកលការក៏ដោយដូច្នេះសិស្សរបស់យើងដែលបានចូលរួមនៅក្នុងកម្មវិធីសិលនឹងត្រឡប់ទៅវិញនៅបង្ហាញពីការនៅទទួលបាននឹងសិភៅនៅអ្វីដែលគេបានយកមកប្រើប្រាស់នៅក្នុងពេលរៀនកម្មវិធីសិលមានបន្តដើម្បីគេយកមកប្រើប្រាស់ដើម្បីអនុវត្តតាមកម្មវិធីវិទ្យាសាស្ត្រយើងនៅឯផ្ទះគេនឹងមានខ្សែលោតអន្ទាក់ហើយ frisbee ដូច្នេះនេះគឺជាឱកាសដ៏រំភើបមួយដែលផ្ដល់ឱកាសដល់សិស្សរៀនដោយផ្ទាល់ហើយហាត់ដោយដៃផ្ទាល់ហើយដើម្បីបន្តគេមានការចូលរួមកម្មវិធីនឹងនៅឯផ្ទះទៀតបើសិនជាអ្នកចង់ទទួលបានសម្ភារៈហ្នឹងសូមចូលមកចូលរួមកម្មវិធីសៀលដែលមានបានផ្ដល់ឲ្យសិស្សនៅរដូវសាមើនេះក្នុងទីបញ្ចប់នេះកម្មវិធីសៀលសូមស្វាគមន៍សិស្សឲ្យមករៀនដោយផ្ទាល់វិញសូមអរគុណសូមអរគុណលោកដុកទ័រមីរ៉ាដល់ក្នុងពេលនេះខ្ញុំតែងតែមានការចាំងផ្នែកខ្ញុំចង់ខត់ទៅខាងនោះបន្តិចក៏មកចាំងផ្នែកពេកសប្បាយចិត្តនឹងបានស្ដាប់នៅអ្វីដែលយើងបានប្រកាសជាកម្មវិធីសាមើដើម្បីបង្រៀនសិស្សខ្ញុំឲ្យជួយចិត្តប្រធានបទនេះខ្ញុំមានសំណួរ2សំណួរទី1អបវ៉ៃលីសគួរឲ្យចាប់ចិត្តណាតើអ្នកណាទៅដែលអាចចូលរួមបានតើយើងនឹងជ្រើសរើសប្រភេទសិស្សណាដែលចូលរួមក្នុងកម្មវិធីនឹងបានខ្ញុំសូមឲ្យរំលាយទៅលើអ្វីដែលនិយាយតទៅនឹងការរៀនអានតើយើងអាចនិយាយបន្ថែមបន្តិចទៀតអំពីការគ្រប់គ្រងនិងផ្ដល់កម្មវិធីបណ្ដុះបណ្ដាលទៅលើសិស្សគ្រូរបស់យើងដើម្បីពួកមានការទទួលខុសត្រូវនៅរដូវសាមើនេះដើម្បីផ្ដោតអារម្មណ៍ទៅលើធនធានដែលយើងមានតើធ្វើយ៉ាងណាទៅតើយើងនឹងឲ្យសិស្សប្រភេទណាទៅមកចូលរួមទៅទៅក្នុងកម្មវិធីបង្ហាត់ទៅលើសិស្សនិងគ្រូដែលមកចូលរួមគឺជាគ្រូសិស្សដែលបានទទួលពិន្ទុដែលទាបជាងធម្មតាសិស្សនឹងគឺទទួលពិន្ទុទាបក្នុងការអាននិងគណិតវិទ្យាមានប្រហែលចំនួន5000នាក់ដូច្នេះយើងនឹងអញ្ជើញបញ្ជូនសម្បត្តិអញ្ជើញសិស្សទាំងអស់ហ្នឹងដើម្បីឲ្យមានការចូលរួមដើម្បីផ្តល់ឱកាសទៅតាមសាលានីមួយៗឲ្យមានការគ្រប់គ្រងដើម្បីពួកគាត់ទូរស័ព្ទទៅឪពុកម្ដាយហើយយើងនឹងបញ្ជូនសម្បត្តិអញ្ជើញអរំបាយអសាននៅមកចូលរួមសំណួរទី2តើតួនឹងរបៀបការគ្រប់គ្រងទៅលើគ្រូបង្រៀនដើម្បីឲ្យគាត់បង្ហាត់ដល់សិស្សទាំងអស់ហ្នឹងខ្ញុំមានការរំភើបសម្រាប់ឆ្នាំនេះនិងឆ្នាំមុនឆ្នាំនេះយើងមានឱកាសដើម្បីឲ្យគ្រូមានការទទួលការគ្រប់គ្រងពីកម្មវិធីអប់រំសិក្សានៅក្នុងកម្មវិធីភាសាសាស្ត្រនិងគណិតវិទ្យាដើម្បីឲ្យពួកគាត់ទទួលធនធានទាំងអស់ហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យដើម្បីឲ្យគ្រូទទួលការហ្វឹកហាត់ទៅលើចំណុចទាំងអស់ហ្នឹងដើម្បីផ្ដល់ការគ្រប់គ្រងទៅលើសិស្សតើតួនឹងសិភៅតើតួនឹងចិត្តសាស្ត្រអានឹងវប្បធម៌មានយកគ្រូមានរយៈពេល5សប្ដាហ៍ដើម្បីគ្រូចូលរួមទទួលការហ្វឹកហាត់មុននឹងចាប់ផ្ដើមការអនុវត្តលើកម្មវិធីសៀល
្រូរបស់យើងនឹងទទួលការហ្វឹកហ្វឺនទុកតទៅនឹងជាតិសាសនឹងមានការហ្វឹកហាត់ឲ្យបានលំអិតជាងនឹងទៅទៀតសូមអរគុណតាមទៀតអ្វីដែលយើងមាននៅក្នុងរបៀបវិរៈរបស់យើងតទៅនឹងការធ្វើទំនាក់ទំនងនៅមានការអបអរសាទរជាមួយនឹងបុគ្គលិកធ្វើការនឹងសាសពួកគាត់បានចាក់វីដេអូឲ្យមើលគាត់និយាយអំពីអ្នកមកសម្អាតសាលារៀនពួកគាត់ចាត់ទុកថាពួកគាត់មានមានចំណេះចេះដល់ច្រើនតទៅនឹងការទប់ស្កាត់ទៅលើមេរោគ COVID ពួកគាត់បានប្រឆាំងជាមួយនឹងមេរោគ COVID ហើយមានការសម្អាតសម្អាងទៅលើបរិវេណសាលារៀនដោយជូតកញ្ចក់ជូតកន្លឹះទ្វារជារៀងរាល់ព្រលឹមពួកគាត់តែងតែសម្អាតជារៀងរាល់ថ្ងៃយើងនឹកជាអ្វីដែលយើងធ្វើជារៀងរាល់ថ្ងៃបន្ទាប់មកតើអ្នកអាចជួបខ្ញុំតាមតាមដែលបរិវេណសាលារៀនយើងបាននិយាយជាមួយនាយកសាលារៀនការណែនាំអ្នកដឹកនាំនឹងអ្នកប្រឡវត្តគឺពួកគាត់ជាមនុស្សគំរូរបស់ខ្ញុំខ្ញុំបានធ្វើកិច្ចការសម្អាតយ៉ាងលម្អិតខ្ញុំសូមបានអរផ្ទះប្រមាណទេដូច្នេះយើងមានចុងសប្តាហ៍បានទៅជួបកូនជាមួយក្រុមគ្រួសារនេះគឺជាឱកាសមួយដែលយើងអាចឡើងឋានៈរបស់យើងតើឯងពេលណាយើងបង្កើនសមត្ថភាពរបស់យើងយើងអាចនិយាយនឹងយកវាធ្វើជាការប្រសើររបស់យើងពេលណាយើងមកធ្វើការយើងមិនបានគិតថាតើយើងនឹងចេញទៅផ្ទះវិញស្មានណាទេនេះគឺជាការរំលឹកឲ្យយើងបានឃើញនៅបុគ្គលិកធ្វើការរបស់សម្បត្តិសាលារៀនបានធ្វើកិច្ចការដែលយើងបានឃើញយើងនៅមានការអបអរសាទរទៅលើបុគ្គលិកធ្វើការដែលមិនមែនជាគ្រូដូច្នេះសូមអរគុណទៅលើលោកអ៊ីតសិនដែលបានបង្ហាញវីដេអូនេះឲ្យយើងឃើញខ្ញុំសប្បាយចិត្តដែលគាត់បាននិយាយពីកិច្ចការរបស់គាត់ណាស់ណាដែលមានការពិសារនៅតាមសាលារៀនថាដឹងថាពួកបោះសម្អាតតាមសាលារៀនដូច្នេះខ្ញុំសប្បាយចិត្តនៅពេលដែលគាត់បាននិយាយបន្ទាប់មកនេះយើងមានព័ត៌មានតាក់ទងនឹងការធ្វើទំនាក់ទំនងជាមួយនឹងសាលាទូទៅជាសាធារណៈកាលពីឆ្នាំមុនបុគ្គលក្រសួង district របស់យើងបានចូលរួមជាមួយកម្មវិធីដែលមានការ audit បានគេបានបំពេញការធ្វើ audit ហើយនឹងបានបញ្ចេញជារបាយការណ៍ខ្ញុំសូមអនុញ្ញាតទៅលើ Alice Shelton ដើម្បីមកថ្លែងសេចក្តីថ្លែងការណ៍ដើម្បីចែករំលែកនឹងថារបាយការណ៍តទៅនឹងការតាមដានកិច្ចការរបស់សាលារៀនដើម្បីធ្វើយ៉ាងណាដើម្បីឲ្យសាធារណជនបានចូលរួមនៅក្នុងការចូលមើលសូមអរគុណយូមីតើស្ដាប់ខ្ញុំឬទេខ្ញុំនឹងចែករំលែកទៅលើអេក្រង់របស់ខ្ញុំ
សូមអរគុណសូមជម្រាបសួរទៅលើអគ្គនាយកសាលារៀននិងបុគ្គលិកនាយកសាលារៀនយើងបានធ្វើការតាមដានពីរបាយការណ៍ទាក់ទងនឹងកម្មវិធីសិក្សារបស់ទីក្រុងឡុងបិចទៅលើអ្នកដែលចូលរួមទាំងអស់ហ្នឹងយើងបានរកឃើញនឹងមានសំណពូនឹងចំណុចផ្សេងៗនៅអ្វីដែលសាលារៀនគួរតែអនុវត្តយើងសប្បាយចិត្តនឹងឆ្លើយសំណួរណាដែលអស់លោកមានអត់ទេមកខ្ញុំសូមចែកទំនេកមានខំធីរ៉ូគាត់បានចូលត្រែតមកហើយគាត់បានធ្វើជាបុគ្គលធ្វើការតេតួនឹងព័ត៌មានគាត់ឈ្មោះ Ellie Shelton គាត់បានចូលអត់ត្រែតរួចហើយគាត់បានធ្វើការសាលារៀន25ឆ្នាំខ្ញុំសូមបន្ថែមតទៅនឹងបុគ្គលិកធ្វើការតទៅនឹងដំណើរការនៃការធ្វើពិនិត្យតាមដានតទៅនឹងរបាយការណ៍របស់យើងការធ្វើទំនាក់ទំនងទៅលើការតាមដានពិនិត្យវិច័យទៅលើកិច្ចការសាលារៀនយើងបានដឹងហើយថាក្នុងរយៈពេល4សប្តាហ៍ហ្នឹងគឺជាកិច្ចការការលំបាកយើងបានធ្វើការសម្របសម្រួលជាច្រើនក្នុងនាមជាសាលារៀនឡុងបិចខ្ញុំសូមចែកទំលែកពីចេតនានៃការពិនិត្យតាមដានរបស់សាលារៀនយើងចង់តាមដានទៅលើទិន្នន័យដើម្បីធ្វើពិនិត្យទៅលើគុណភាពនៃការផ្សព្វផ្សាយទីផ្សារយើងចង់ផ្ដល់ជាសំណងពោតទៅយុទ្ធវិធីដើម្បីធ្វើយ៉ាងណាដើម្បីឲ្យមានការធ្វើទំនាក់ទំនងបានល្អនៅក្នុងទីក្រុងឡុងបិចការពិនិត្យក្នុងការតាមពិនិត្យតាមដានតទៅនឹងព័ត៌មានតទៅនឹងការផ្សព្វផ្សាយហើយនឹងក្រសួងផ្សេងផ្សេងទៀតដើម្បីធ្វើការរួមសហការទៅលើកម្មវិធីធំដើម្បីតទៅនឹងមានដូចជា website ហើយនឹង newsletter សំកសែតការធ្វើផ្សព្វផ្សាយផ្សេងផ្សេងដើម្បីធ្វើយ៉ាងណាដើម្បីធ្វើការសាររើដើម្បីពិនិត្យវិច័យទៅលើពីប្រសិទ្ធភាពយើងបានធ្វើការសាររើទៅលើព័ត៌មានផ្សេងផ្សេងដែលក្រសួងនិស្សិតបានផ្ដល់មកឲ្យយើងទាក់ទងនឹងយុទ្ធវិធីគម្រោងទាក់ទងនឹងគម្រោងការមានពីគោលដៅរបស់ស្នូលនៃការធ្វើទំនាក់ទំនងហ្នឹងគឺតាក់ទងដើម្បីប្រមូលយកព័ត៌មានពីខាងក្នុងនិងខាងក្រៅដើម្បីផ្ដោតទៅលើការណែនាំតាក់ទងនឹងសំណួរនឹងការចូលរួមដូច្នេះការតាមដានទាំងអស់នឹងបានធ្វើពីចម្ងាយមានការធ្វើសម្ភាសផ្សេងៗនៅតាមស្លាយដែលយើងមានអព្ភដែលយើងបានរកឃើញគឺបានទទួលមកពីក្រមនិយាយពីចំណុចខ្លាំងរបស់ក្រសួងអប់រំ District Long Beach អ្វីទស្សនៈរបស់យើងគឺបានទទួលបានមកពីអ្នកចូលរួមតទៅនឹងពីពិធីការលំបាកផ្សេងផ្សេងរបស់សាលារៀនការសង្កេតមើលផ្សេងៗតទៅនឹងការពិនិត្យតាមដានតទៅនឹងការធ្វើទំនាក់ទំនងក្នុងការសាររើទៅលើសម្ភារៈរបស់សាលារៀនការសង្កេតមើលរបស់យើងការពិនិត្យតាមដានរបស់ district តទៅនឹងខ្ញុំដឹងហើយថាសមាជិកនាយកគណៈកម្មការមានរបាយការណ៍
ខ្ញុំបាននិយាយពីអ្វីដែលសំណុំពររបស់យើងទី1ខ្ញុំចង់និយាយអំពីការសំណុំពរនីមួយៗតើតើអ្វីដែលបានយើងបានរកឃើញក្នុងការសង្កេតមើលតើតើនឹងរបាយការណ៍លម្អិតតាមអ្វីដែលយើងធ្វើការអនុវត្តគឺតាមការធ្វើទំនាក់ទំនងនិងការសំណូមពរសាលារៀនជាច្រើនបានទទួលស្គាល់ថាមានការធ្វើទំនាក់ទំនងជិតស្និទ្ធជាមួយនឹងអ្នកចូលរួមក្នុងផ្នែកខ្លះតើតួនឹងការទទួលខុសត្រូវតើតួនឹងការធ្វើទំនាក់ទំនងដ៏ទូលំទូលាយការចូលរួមក្នុងការធ្វើទំនាក់ទំនងនេះដើម្បីធ្វើមានការជិតស្និទ្ធជាមួយនឹងក្រសួងផ្សេងផ្សេងយើងបានដាក់បញ្ចូលធនធានផ្សេងផ្សេងទៅក្នុងរបាយការណ៍របស់យើងតើតួនឹងការពង្រីកនៃការធ្វើទំនាក់ទំនងទៅលើអ្នកចូលរួមផ្សេងផ្សេងដូចជាបុគ្គលធ្វើការយើងដឹងថាមានឪពុកម្ដាយចង់ចូលរួមដើម្បីប្រកាសគាំទ្រតាមរយៈការបកប្រែសូមរំលឹកថាទំនាក់សំណុំពរទាំងនេះគឺទទួលបានមកពីអ្នកចូលរួមផ្សេងផ្សេងដើម្បីធ្វើយ៉ាងណាដើម្បីឲ្យមានការកកើតនៅក្នុងការធ្វើទំនាក់ទំនងរបាយការណ៍នេះដើម្បីធ្វើយ៉ាងណាមានការលូតលាស់ខាងផ្នែកហ្នឹងខាងការធ្វើទំនាក់ទំនងឲ្យមានប្រសិទ្ធភាពនិងផ្ដល់ការទុកចិត្តគ្នានៅមានការចូលរួមដ៏ស្ម័គ្រចិត្តស្មោះស្ម័គ្រនៅមានពេញចិត្តពីអ្នកធ្វើការជាមួយនឹងគ្នានៅក្នុងការប្រតិបត្តិយើងបានបង្កើតជាចំណុចផ្សេងៗដើម្បីធ្វើឲ្យបង្កើតឲ្យមានភាពរឹងមាំនៅក្នុងការធ្វើទំនាក់ទំនងទី1ប្រធានបទរបស់គេហទំព័ររបស់ក្រសួងសិក្សាធិការឡុងបិចយើងបានទទួលព័ត៌មានចំនួន100យើងដឹងថា website គឺជាសារៈសំខាន់ទៅដល់ក្រសួងសិក្សាទីក្រុងឡុងបិចយើងធ្វើយ៉ាងណាដើម្បីជំរុញI meant district website នឹងជាចំណុចសំខាន់ដែលសារៈមានសារៈសំខាន បើសិនជាមានសំណួរបើចង់សួរខ្ញុំសូមសួរមកចាស់ខ្ញុំសប្បាយចិត្តនឹងឆ្លើយយើងសាររបស់ district គឺនិយាយពីយុត្តពិធីគម្រោងការនឹងចក្ខុវិស័យជាទូទៅផ្នែកទាំងអស់ហ្នឹងអ្វីដែលជាការអនុវត្តដ៏ល្អសម្រាប់ក្រសួងអប់រំលោកបិចក្នុងនេះគឺជាការលើកបង្ហាញជាអនុសាសន៍សម្រាប់ធ្វើយ៉ាងម៉េចបង្កើនឲ្យមានជាគេហៅថាលទ្ធផលកាន់តែល្អក្នុងការផ្សព្វផ្សាយដំណឹងនៅក្នុងក្រសួងអប់រំ District Long Beach ដូច្នេះគឺថានេះគឺជាអនុសាសន៍លេខ9តទៅនឹងការផ្សព្វផ្សាយជាដំណឹង
บ้านในทางยังจังอเมริกาบังกาอการปุ่งรีการซับไซน์นักนองคณะกรรมการสลาเรียนในสไลมีนกาอสบายนะโดยบานคืนทาเซเพื่อเจริญบานมอกเลือกบางไฮปอร์เมียนในขนมการวิธีประชุมหลังนี้ในไฮคือจีอุติฮอร์มวยได้บัญชีทาเซนังไฮคือจีเนียไอโนมเปียตะการกันไหลเซ็งเซ็งตะการคลีคลีบเซ็งเซ็งบานไฮยิงตระแต่บางก้าสำหรับไอปุกีจูรุมจุ่มในจีมวยเบียร์เมียนกิจการจานนาได้ยังบานเลิกบางฮันจีอันโนซาโดยใช้เบียร์ซีซองตะเลอแกะในยุตะเลบีซองตะเลสมาชิกคณะกรรมการสลาเรียนสมรัยธาตาเอาไว้พิเศษได้อายกึดกู้ทวีจีบันต่อโดยใช้คือถ้าเบียนจำนวนเซ็งเซ็งเตี้ยเตะตรงแต่เลยการเลิกบางฮันจีอันโนซานี่ได้เนี่ยใส่อายจุยบางฮันบานไฮส้มออกกุนดอยบานบากอากาศสำหรับเอายื่นเข้มโจทย์การตรวจเป็นนัดอะไรนั่งเนี่ยใส่บากอากาศสำหรับตะตูลชื่อสมนัวส้มออกกุนเนี่ยใส่อลิสอันนี้คือโลกวันมันนิเทสก็ทานนี่คือระบายกามวยดองเงยยุลดอลอไฮกอดเมียนสมนัวเตะตรงนั่งระบายกาគាត់មិនចង់សួរជាទូទៅអំពីការឆៃផលិតនោះទេគាត់ចង់ទៅជែកអំពីចំណុចល្អមួយតាក់ទងនឹងអនុសាសន៍លេខ3ចំពោះក្រសួងអប់រំ district របស់យើងគឺថាតំណាក់តំណងវាជាបញ្ហាចម្បងដែលយើងត្រូវចាត់ចែងធ្វើយោងទៅតាមអនុសាសន៍លេខ3ហ្នឹងគឺសំខាន់ណាវាតកតងនឹងការទទួលជំនួយបកប្រែភាសាស្របទៅតាមក្រមគ្រួសារចម្រោះនៅក្នុងសហគមន៍របស់យើងយើងដឹងហើយគឺថាចំណុចល្អចំណុចរឹងមាំនៅក្នុងក្រសួងអប់រំ district របស់យើងហ្នឹងគឺក្រមគ្រួសារជាភាពចម្រោះដូច្នេះសូមឲ្យអ្នកស្រីអលីសលើកបង្ហាញបន្តិចមើលថាបទពិសោធន៍របស់គាត់ដែលធ្លាប់ឆ្លងកាត់ជាមួយក្រសួងអប់រំ District Long Beach ផ្សេងផ្សេងនោះក្រសួងអប់រំ District ផ្សេងផ្សេងនោះវាយ៉ាងម៉េចដែរដោយលើកបង្ហាញជាអនុសាសន៍លេខ3ហ្នឹងជាគំរូពីព្រោះអីយើងមានគម្រោងនឹងពង្រីកបន្តជាបន្តតាមទៅទៀតសម្រាប់កិច្ចការដែលត្រូវធ្វើតើយើងអាចប្រើគំរូតាមអនុសាសន៍នឹងជាវិធីណាដើម្បីដោះស្រាយជាដើម្បីដោះស្រាយកិច្ចការជាបន្តបន្ទាប់នឹងទៅវែងឆ្ងាយនៅពេលដែលអ្នកស្រីបានបំពេញកិច្ចការជាមួយក្រុមរួមចំណាយផ្សេងៗក្នុងក្រសួងអប់រំ District Long Beach នឹងគឺថាវាមានការបកប្រែភាគច្រើននឹងវាធ្លាក់ទៅលើសាសន៍ហើយនេះគឺជាមុខងារមួយដ៏លំបាកសម្រាប់សិស្សពីព្រោះអីគេត្រូវការបកប្រែជូនពុកម្ដាយរបស់គេហើយជាពិសេសសិស្សដែលគ្នាមានអាយុកាន់តែធំនោះដូច្នេះគឺថាអ្នកស្រីធ្វើការអនុសាសន៍ស្នើសុំឲ្យមានជាគេហៅថាប្រព័ន្ធសម្រាប់តាក់ទងជាការប្រើភាសាកំណើតកថានេះគឺជាជំនួយល្អណាស់បើសិនជាយើងចង់តាក់ទងអីគឺថាយើងមានជំនួយបបប្រែឬក៏ទទួលផ្ដល់ជាជំនួយភាសាកំណើតហ្នឹងពីរបីយ៉ាងស្របទៅតាមភាសាកំណើតរបស់មេដាមេដាដូចជាតោះមកថាពេលមេដាមេដាគាត់ត្រូវការជំនួយបបប្រែហ្នឹងគាត់តាក់ទងតាមខ្សែប្រព័ន្ធទូរស័ព្ទហ្នឹងទៅដើម្បីបានទទួលជាជំនួយបកប្រែនេះគឺជាឧទាហរណ៍មួយដូច្នេះខ្ញុំចង់និយាយឡើងវិញអំពីសំណួររបស់ខ្ញុំសួរថាតើមានពាក្យអីផ្ដាំផ្ញើមកកាន់គណៈកម្មការសាលារៀនទេមានកិច្ចការអីច្បាស់លាស់ទេពីព្រោះឲ្យខ្ញុំបានអានរបាយការណ៍រួចមកហើយប៉ុន្តែខ្ញុំចង់ឲ្យមានការបញ្យលជាបន្ថែមទៀតថាតើយើងត្រូវគិតគូរសម្រាប់កិច្ចការជាបន្តយ៉ាងម៉េចយល់ស្របទៅតាមអនុសាសន៍ពីព្រោះអីយើងដឹងហើយគេថាពួកយើងជាអ្នកសម្រេចក៏ប៉ុន្តែចង់បានគោលគំនិតថ្មីស្របទៅតាមអនុសាសន៍
លោកបណ្ឌិតថេសបាននិយាយប្រាប់រួចយើងមកហើយគឺថាមានមេដាបេដាជាច្រើនចង់ចូលរួមចាត់ចែងក្នុងកិច្ចការចង់ចូលរួមធ្វើការពិគ្រោះឆ្លងឆ្លើយហើយយើងដឹងឮហើយនៅពេលដែលយើងធ្វើការមកឆែកពិនិត្យនេះដូច្នេះគឺថាក្នុងការផ្ដល់ជំនួយបកប្រែគឺវាត្រូវចំណាយថវិកាច្រើនហើយនេះយើងគឺជាមុខងាររបស់ក្រសួងអប់រំ District ត្រូវតែគិតគូរយើងដឹងហើយគឺថាការបកប្រែមានការបកប្រែជាភាសា Spanish ជាភាសាខ្មែរក៏ប៉ុន្តែមាននៅតែមិនទាន់គ្រប់គ្រាន់ដូច្នេះគឺថាចង់ឲ្យគណៈកម្មការហ្នឹងគឺថាធ្វើការពិនិត្យមើលទៅថាតើកម្មវិធីណាផ្សេងទៀតត្រូវជ្រើសរើសយើងមកគិតគូរប្រើកាត់ចាត់ចាត់ចែងតាមវាស៊ីសងទៅលើចំនួនថវិកាដែលយើងមានអាចប្រើប្រាស់បានគាត់ថាគាត់ប្រហែលជាសួរសំណួរហ្នឹងវាអត់ត្រឹមត្រូវទេគាត់ចង់និយាយថាអ្នកស្រីអលីសហ្នឹងជជែកអំពីថាការផ្ដល់ជំនួយជាបន្តបន្ទាប់មកពីក្រសួងរបស់អ្នកស្រីហ្នឹងសម្រាប់មកកាន់ក្រសួងអប់រំ District Long Beach នេះដើម្បីបង្កើតកិច្ចការធ្វើជាបន្តដូច្នេះវាជាអ្វីដែលយើងសម្រាប់គិតគូរធ្វើអ្នកស្រីចង់និយាយថាអង្គការ Nestra ហ្នឹងគឺថាគេមានមធ្យោបាយសម្រាប់ឲ្យយើងយកប្រើប្រាស់បានដែលបង្ហាញអំពីរបៀបត្រូវធ្វើយ៉ាងម៉េចក្នុងការតាក់ទាញចំណែកមកពីក្រុមគ្រួសារក្នុងសហគមន៍យើងដែលជាក្រុមគ្រួសារចម្រុះច្រើនសាសន៍នោះមានសំណួរអ្វីផ្សេងទៀតទេអ្នកស្រីខើគាត់ចង់ដាក់ពាក្យបន្ថែមដាក់ពាក្យប្រាំផ្ញើបន្តិចសូមអរគុណអ្នកស្រីអលីសដោយបានលើកបង្ហាញយ៉ាងក្បោះក្បាយឥឡូវហ្នឹងយើងឃើញហើយគឺថាយើងអាចសម្គាល់ឃើញក៏ប៉ុន្តែអ្នកស្រីនឹងរងចាំទទួលបើកការពិគ្រោះជាមួយអ្នកធ្វើការជាមួយគ្នាគាត់នេះយើងមានរាប់បញ្ចូលនៅក្នុងកិច្ចការសម្រាប់លើកពិគ្រោះក្នុងល្ងាចនេះសូមអរគុណអ្នកស្រីអលីសនិងក្រុមរបស់អ្នកស្រីដោយបានធ្វើការត្រួតពិនិត្យយ៉ាងច្បាស់លាស់យើងដឹងហើយគឺថាវាមានព័ត៌មាននៅក្នុងរបាយការណ៍ហ្នឹងដែលយើងដឹងរួចមកហើយហើយយើងត្រូវតែប្រឹងប្រែងកែប្រែធ្វើជាបន្តយើងចង់បង្កើតតំណែងតំណងជាមួយសហគមន៍របស់យើងកាន់តែច្រើនហើយសហគមន៍ហ្នឹងក៏បានផ្ដាំផ្ញើមកដែរមកដាក់វិញដែរថាធ្វើយ៉ាងម៉េចគឺថាបើការពិគ្រោះនឹងឲ្យវាមានភាពឆ្លងឆ្លើយយ៉ាងស័ក្តិសិទ្ធចំពោះអ្នកស្រីគឺថាព័ត៌មានស្ដាប់បានហ្នឹងគឺវាជួយសម្រាប់អ្នកស្រីហើយវាធ្វើឲ្យអ្នកស្រីមានការគេថាបើកអារម្មណ៍ការយល់ដឹងកាន់តែច្រើនកាន់តែជ្រៅហើយគាត់ឃើញថានេះគឺជាឱកាសសម្រាប់ដែលយើងអាចធ្វើបន្តទៅមុខបានគាត់មានការអរសប្បាយណាស់ដោយបានអានរបាយការណ៍ហើយគាត់រំលឹកថាយើងគាត់ត្រូវតែអានក្នុងនាមគាត់ជាសមាជិកគណៈកម្មការសាលារៀនមិនមែនអានតែអំពីចំណុចណាល្អល្អនោះទេក៏ប៉ុន្តែយើងត្រូវតែចាត់ទុកអំពីឱកាសសម្រាប់ធ្វើបន្ថែមផងដូច្នេះនៅពេលដែលគាត់កំពុងតែបើកមើលតាមទំព័រក្នុងរបាយការណ៍នេះគឺវាមានចំណែកមួយដែលគាត់យកចិត្តទុកដាក់ក្នុងនាមជាសមាជិកគណៈកម្មការសាលារៀនដែលយើងត្រូវតែចាត់ចែងធ្វើទាំងគោលដៅប្រាថ្នាហើយនិងគោលដៅយ៉ាងប្រសពសម្រាប់ដោះស្រាយនៅតាមទំព័រ23គឺថាអវតេតងជាមួយគេថាអ្នកនាំពាក្យសម្រាប់បង្កើតជាការផ្សព្វផ្សាយព័ត៌មាននៅក្នុងសហគមន៍ក្រសួងអប់រំ District របស់យើងគឺជាវិទ្យាស្ថានមួយដ៏ធំ Long Beach City College Care State Long Beach គេមានក្រសួងផ្សព្វផ្សាយព័ត៌មានរបស់គេយើងក៏មានដែរដូច្នេះយើងត្រូវតែគិតថាយើងត្រូវធ្វើយ៉ាងម៉េចទៀតដើម្បីបង្កើតជាលទ្ធផលដើម្បីបង្កើតជាកិច្ចការបន្តគាត់ឃើញហើយនៅតាមរបាយការណ៍ហ្នឹងអំពីអ្វីដែលម្នាក់ផ្សេងៗហ្នឹងបានលើកបង្ហាញហើយយើង
ត្រូវតែស្វែងរកអ្វីដែលវាមិនទាន់មានគ្រប់គ្រាន់សម្រាប់ដាក់បញ្ចូលរាប់បញ្ចូលយើងចង់ដឹងថាតើយើងធ្វើបានយ៉ាងស័ក្តិសិទ្ធិរបៀបណាទៀតដូច្នេះគឺថារបាយការណ៍តកតងនឹងការផ្សព្វផ្សាយដំណឹងហ្នឹងគឺវាត្រូវការប្រាធនធានហើយវាមានភាពប៉ះពាល់ទៅលើការតាក់ទាញសិស្សយើងត្រូវតែគិតថាគិតគូរអំពីលទ្ធផលប៉ះពាល់មកកាន់យើងហើយអ្វីដែលវាជាលទ្ធផលប៉ះពាល់ដែរទៅកាន់សិស្សហើយក្នុងការតាក់ទាញចំណាយពីមេដាបេដាមកចូលរួមជាមួយផ្នែកសិក្សារបស់សិស្សយើងចង់ឲ្យមានសិស្សរៀបចំជាគោលដៅនិងគោលដៅផ្សេងៗទៀតហើយព័ត៌មានដកស្រង់មកពីរបាយការណ៍នឹងហើយគឺជាអាចដកស្រង់សម្រាប់ប្រើបំពេញតាមបាននេះហើយគឺជាចំណុចសំខាន់សម្រាប់អ្នកស្រីគាត់ចង់ជជែកថាការរៀបចំកិច្ចការដើម្បីបង្កើនជាបន្តទៅមុខហ្នឹងដើម្បីឲ្យវាសមស្របទៅតាមសម្រួលគឺថាវាសំខាន់ណាស់បើយើងជជែកអំពីក្បួនយុទ្ធសាស្ត្រគោលដៅយុទ្ធសាស្ត្រគឺថានេះហើយគឺជាការយល់ឃើញរបស់អ្នកស្រីសូមអរគុណឥឡូវនឹងលោក Eric Miller នៅពេលដែលយើងចាប់ផ្ដើមគម្រោងការសម្រាប់គោលដៅយុទ្ធសាស្ត្រសូមអរគុណចំពោះលោក Chris ហើយនិងក្រុមរបស់គាត់ដែលបានប្រឹងប្រែងបំពេញកិច្ចការនៅពេលខ្ញុំជជែកអំពីតំណាក់តំណងការផ្សព្វផ្សាយដំណឹងហ្នឹងគឺវាមានភាពតាក់ទងគេថាទៅមកជានិច្ចពីព្រោះវាមានការប្រើបច្ចេកវិទ្យាហើយនឹងអ្វីផ្សេងៗពីព្រោះអីយើងរស់នៅក្នុងគេហៅថាភាពកែប្រែភាពផ្លាស់ប្ដូរដូច្នេះគឺថានៅពេលដែលយើងប្រឹងប្រែងធ្វើឲ្យវាសមស្របទៅតាមភាពបត់បែនភាពកែប្រែនឹងឯងសូមអរគុណដែលបានលើកបង្ហាញដូច្នេះលោកបនីសទេសចង់និយាយថាលោកគិតអំពីដុកទ័របราวน์ដែលបានលើកបង្ហាញអំពីគេថាផ្នែកសមធម៌ដែលជាគេថាចំណុចសម្រាប់គ្រប់គ្រងមកលើកិច្ចការសុថាតើវាតកតងមកយើងយ៉ាងម៉េចក្នុងនាមជាសមាជិកគណៈកម្មការសាលារៀនអ្វីដែលយើងឃើញនៅក្នុងរបាយការណ៍ហ្នឹងគឺថាវាការចុះផ្សព្វផ្សាយតកតងនឹងច្បាប់ដែលវាតកតោដែលវាប៉ះពាល់ទៅលើការសម្រេចប្រើធនធានដូច្នេះគឺថាវាក៏តកតងដែរទៅលើច្បាប់តកតងសមធម៌ដែលយើងរាប់បញ្ចូលគ្នាដែលយើងតាក់ទាញការរួមចំណាយពីមេដាបេដាហើយការបង្កើតជាច្បាប់នឹងហើយគឺថាវាជួយសម្រួលមកលើមិនមែនត្រឹមតែអ្វីដែលយើងកំពុងតែពីគ្រោះគ្នានេះទេគឺវាតកតងទៅលើការចាត់ចែងប្រតិវិការផងដូច្នេះខ្ញុំយល់ស្នើសុំប្រាប់ថាអ្វីមួយដែលយើងអាចធ្វើបានគឺយើងគិតគូរមើលថាតើច្បាប់មួយណាដែលយើងប្រើសម្រាប់សមស្របទៅតាមទំនាក់ទំនងការផ្សព្វផ្សាយដំណឹងរបស់យើងអរគុណនៅពេលលោក Miller បានសេចក្តីសម្ដៅទៅលោក Chris F. Kusu ហើយនិងលោក Chris Edson ហ្នឹងគឺលោក Chris ទាំងពីរហ្នឹងអរគុណដែលលោកទាំងពីរបានប្រឹងប្រែងបំពេញកិច្ចការបើអត់មានការពិគ្រោះបន្ថែមទៀតទេឬសំណួរអ្វីទេលោកអូតូលោកចង់ដាក់ពាក្យប្រាំផ្ញើបន្តិចអសំឡេងគាត់ខ្សោយណាស់បាទពិបាកស្ដាប់នេះគឺវាតកតងនឹងអនុសាសន៍បបាក់ស្ដាប់សំឡេងគាត់ណាគាត់និយាយឆ្ងាយពីមៃក្រូហ្វូនពេកហើយគាត់ពាក់គម្របមុខទៀតបាទអូខេឥឡូវហ្នឹងគាត់ទាញមៃក្រូហ្វូនមកជិតដែរបាទលោកជួចចិត្តអនុសាសន៍លេខ7ពីព្រោះអីវាបង្ហាញកិច្ចការដែលគួរឲ្យចាប់អារម្មណ៍
ឲ្យយើងធ្វើកិច្ចការមើលថាតើយើងចង់បានការរៀបចំជាប្រភេទណាស្វែងរកមើលអំពីលទ្ធផលដែលយើងបានធ្វើជោគជ័យរួចមកហើយអ្វីដែលសិស្សបានធ្វើនៅក្នុងកិច្ចប្រជុំល្ងាចនេះគឺជាគម្រាគឺជាគម្រាមួយគឺជាគំរូល្អមួយដែលវាបង្ហាញថាយើងធ្វើការផ្សព្វផ្សាយអំពីអ្វីដែលបានកើតឡើងនៅតាមសាលារៀននៅពេលសិស្សត្រឡប់ចូលរៀនវិញឥឡូវនេះយើងជជែកមួយទៀតអំពីពាក្យគេហៅថា realtor យើងដឹងគឺថានៅពេលមានក្រុមគ្រួសារថ្មីផ្លាស់ចូលទៅក្នុងសង្កាត់ហ្នឹងគឺថាយើងមានមនុស្សម្នាមកស្វាគមន៍ហើយលោកយល់ឃើញថាគឺជាកិច្ចការមួយដ៏មានតម្លៃហើយយើងចង់បង្កើតឲ្យមានជាកម្មវិធីមួយទៀតសម្រាប់តេទៀងសិស្សដែលបានទទួលការបញ្ចប់សិក្សារួចទៅហើយនោះឲ្យត្រឡប់មកវិញដើម្បីធ្វើការទំនាក់ទំនងជាមួយពួកគេអំពីបទពិសោធន៍ទំនាក់ទំនងដែលពួកគេបានធ្លាប់ឆ្លងកាត់ជាមួយក្រសួងអប់រំ District នេះឲ្យបានជាលោកដែលធ្វើឲ្យលោកពេញចិត្តចំពោះអនុសាសន៍លេខ7សូមអរគុណចំពោះបុគ្គលិកយើងដឹងហើយថាការផ្សព្វផ្សាយព័ត៌មានហ្នឹងគឺថាវាតម្រូវឲ្យមនុស្សម្នាច្រើនបុគ្គលិកច្រើនចូលរួមដូចជាដកទ័របេកឺហើយនិងក្រុមផ្សេងផ្សេងហ្នឹងអ្វីមួយដ៏ពិសេសសម្រាប់គាត់គឺថាបង្កើតឲ្យមានជាច្បាប់ហើយនិងគេហៅថាវិន័យត្រឹមត្រូវទម្លាប់ត្រឹមត្រូវសម្រាប់ធ្វើតាមដូច្នេះគឺថាវាតម្រូវឲ្យបុគ្គលិកថ្នាក់លើនាយកសាលារៀនបង្កើតជាគម្រោងសម្រាប់ការផ្សព្វផ្សាយជាដំណឹងហ្នឹងហើយយើងចង់ឲ្យមានបុគ្គលិកត្រឹមត្រូវទទួលមុខងារដើម្បីឲ្យគ្រូបង្រៀនហ្នឹងគាត់មានគេហៅថាឱកាសគ្រប់គ្រាន់សម្រាប់ការបង្ហាត់សិស្សគាត់យល់ឃើញថាពេលវេលាច្រើនដែលម្នាក់ៗចូលរួមចំណាយក្នុងការផ្សព្វផ្សាយដំណឹងហ្នឹងគឺចង់ឲ្យមានជាជំនួយគ្រប់គ្រាន់សម្រាប់ជួយទៅកាន់ពួកគេនេះហើយគឺថាអ្វីដែលយើងត្រូវធ្វើបន្ថែមក្នុងការផ្សព្វផ្សាយព័ត៌មានផ្សព្វផ្សាយដំណឹងជាពិសេសយើងចង់បានអ្នកជំនាញខាងផ្នែកហ្នឹងដើម្បីតេទៀងគេចូលមកសម្រាប់ផ្ដល់ជាការផ្សព្វផ្សាយហើយនឹងជួយបង្ហាញជាលទ្ធផលជោគជ័យទៅកាន់សិស្សដើម្បីទុកពេលវេលាឲ្យគ្រូបង្រៀនអ្នកអប់រំហ្នឹងបំពេញកិច្ចការសម្រាប់តែជួយសិស្សអលនឹងលោកចង់ឲ្យជជែកអំពីការធ្វើឲ្យបានលឿនរហ័សលោកចង់ស្ដាប់បុគ្គលិកមកពីក្រសួងថ្នាក់លើនោះថាតើដូចជាក្រុមរបស់លោកគ្រីស្ទាំងពីរហ្នឹងតើពួកគាត់យល់យ៉ាងម៉េចដែរអ្វីដែលជាគេហៅថាអាចធ្វើចាត់ចែងទៅបានជាលទ្ធផលក្នុងរយៈពេលថ្មីថ្មីហើយវាមានភាពកើនឡើងភាពបណ្ដោះបណ្ដាលហើយបន្តទៅសូមឲ្យលើកយកមករំលឹកប្រាប់យើងលើករំលែកចែករំលែកប្រាប់យើងដើម្បីឲ្យយើងគិតគូរអំពីការប្រើថវិកាចាត់ចែងពីព្រោះអីប្រហែលជាពីមុនមកយើងមិនធ្លាប់បានធ្វើដូច្នេះខ្ញុំស្នើសុំឲ្យបុគ្គលិកក្នុងក្រសួងថ្នាក់លើហ្នឹងគឺថាធ្វើការគិតគូរមើលអំពីគំនិតផ្សេងៗហើយយកមករំលឹកប្រាប់ពួកយើងដុកទ័របេកឺគាត់មានអ្វីដែលចង់ចែករំលែកគឺថាទីជាបឋមសូមថ្លែងអំណរគុណទៅកាន់ក្រុមផ្សព្វផ្សាយគេហៅថា Marketing and Media Services ក្រុមហ្នឹងបានបំពេញកិច្ចការយ៉ាងល្អណាស់ក្នុងឆ្លៀឆ្លងកាត់ឆ្នាំដ៏សែនលំបាកដែលយើងមានជំងឺកូវីដនេះហើយមិនត្រឹមតែប៉ុណ្្នឹងយើងពួកគេត្រូវបានប្រុងប្រៀបក្នុងការរៀបចំធ្វើយ៉ាងម៉េចឲ្យអ្នកក្រៅមកឆែកពិនិត្យមើលហើយម្ដងទៀតគឺថាពួកគេបានប្រុងប្រៀបជាស្រេចក្នុងការប្រុងប្រៀបទុកហើយគឺថាបន្ទាប់ពីបានចូលរួមទៅគឺថាវាគ្មានអ្វីប្លែកទេពីព្រោះអីពួកគេបានធ្វើរួចមកហើយដូច្នេះគឺថាយើងស្នើសុំទៅកាន់គណៈកម្មការសាលារៀននេះ
ក្នុងការផ្ដល់ជាធនធានសម្រាប់ធ្វើការຈັດចែងប៉ុន្តែយ៉ាងណាមិញគឺថាទុកពេលសិនសម្រាប់ឲ្យពួកគាត់ទាំងអស់នឹងធ្វើការពិគ្រោះជាមួយអ្នកស្រីអេលីសហើយពិគ្រោះរវាងគ្នាទៅវិញទៅមកទៅដើម្បីលើកជាសំណួរមកកាន់សួរពួកយើងវិញយើងមានកិច្ចការច្រើនណាស់ដែលត្រូវធ្វើស្របទៅតាមរបាយការណ៍ដែលមានទាំងអស់នឹង60ទំព័រហើយកិច្ចការវាមានផ្សេងផ្សេងទៀតតាក់ទងនឹងក្រសួងអប់រំ district សូមអរគុណសូមអរគុណចំពោះបុគ្គលិកផ្សេងផ្សេងសមាជិកផ្សេងផ្សេងក្នុងសហគមន៍ដែលបានចំណាយពេលចូលរួមក្នុងការឆ្លើយសំណួរមកលើការឆែកពិនិត្យនេះហើយក្រសួងរបស់អ្នកស្រីយូមីហ្នឹងគឺថាមានការជាប់រវល់ណាស់ក្នុងការប្រម៉ែប្រមូលគ្នាគ្នាមកជួបជុំដើម្បីពិគ្រោះឆ្លើយអំពីសំណួរតាក់ទងនឹងការត្រួតពិនិត្យការជំរះបញ្ជីណាបាទការជំរះបញ្ជីជំរះបញ្ជីហ្នឹងគឺវាកិច្ចការមួយដ៏សប្បាយនិយាយលេងណាបាទសូមអរគុណម្ដងទៀតអ្នកស្រីអេលីសរក្សានៅសុវត្ថិភាពរក្សាសុខភាពអាគាត់និយាយឆ្លងកាត់ជាមួយយើងហ្នឹងមកពីរដ្ឋ Tennessee បាទបន្តទៅទៀតយើងមានគេហៅថាការដាក់ពាក្យផ្ដាំផ្ញើស្របទៅតាមកិច្ចការដែលរាប់បញ្ចូលសម្រាប់លើកពិគ្រោះក្នុងកិច្ចប្រជុំល្ងាចនេះយើងនឹងចាក់ស្ដាប់ណាបាទពាក្យផ្ដាំផ្ញើក្នុងទូរស័ព្ទគាត់ឈ្មោះ Nina Jackson គាត់ដាក់ពាក្យផ្ញើនេះក្នុងនាមជាប្រធានសម្រាប់សមាគមគ្រូបណ្ណារក្សក្នុងក្រុង Long Beach សម្រាប់កិច្ចប្រជុំក្នុងល្ងាចនេះស្ដីអំពីការសម្រេចដោះស្រាយមួយសម្រាប់គាំទ្រមកលើស្គេហៅថាសមាជិកគ្រូបណ្ឡារៈក្នុង Long Beach គាត់សូមអរគុណចំពោះក្រសួងអប់រំ District Long Beach ដោយបានផ្ដល់ពេលវេលាយ៉ាងគ្រប់គ្រាន់សម្រាប់ឲ្យបណ្ឡារៈខ្លះហ្នឹងមានកិច្ចការធ្វើជាពេញលក្ខណៈឡើងវិញហើយការផ្លាស់ប្ដូរឲ្យសិស្សទៅរៀននៅមហាវិទ្យាល័យហ្នឹងគឺវាមានប៉ះពាល់មកលើកិច្ចការរបស់គ្រូបណ្ឡារៈផងដែរពីព្រោះអីសិស្សដែលរៀននឹងបានជោគជ័យល្អនៅឆ្នាំទី1ក្នុងមហាវិទ្យាល័យហ្នឹងគឺវាប៉ះពាល់មកលើគ្រូបណ្ឡារៈហ្នឹងឯងយើងដឹងហើយគឺថាមានសិស្សគ្នាដែលភាពក្រីក្រច្រើនហ្នឹងគឺគ្នាត្រូវការពឹងពាក់ទៅលើគ្រូបណ្ឡារៈដើម្បីឲ្យហើយលទ្ធផលបានបញ្ជាក់ថាតំណាក់តំណងរបៀងពួកគេហ្នឹងគឺវាជួយសិស្សនៅពេលដែលគេចូលរៀននៅឯមហាវិទ្យាល័យឆ្នាំដំបូងហ្នឹងបានទទួលលទ្ធផលជោគជ័យស្របទៅតាមការសិក្សាស្រាវជ្រាវហ្នឹងគឺសិស្សដែលនឹងរៀនចប់ពីសាលា High School ហើយបានទៅចូលរៀននៅមហាវិទ្យាល័យឆ្នាំដំបូងគេទទួលលទ្ធផលជោគជ័យដោយមូលហេតុថាគេបានទទួលជំនួយមកពីគ្រូបណ្ណារៈសូមអរគុណដោយបានទុកឱកាសឲ្យគ្រូបណ្ឡារៈបានទទួលជាធនធាននិងបំពេញកិច្ចការជាមួយអ្នកផ្សេងផ្សេងយើងចង់ឲ្យគ្រូបណ្ឡារៈនឹងមានសញ្ញាបត្រធ្វើមុខងារជាត្រឹមត្រូវហើយពួកគេបន្តកិច្ចការធ្វើជានិច្ចរួមទាំងបុគ្គលិកផ្សេងផ្សេងនឹងក៏បានទទួលប្រយោជន៍ផងដែរមកពីកិច្ចការរបស់គ្រូបណ្ឡារៈហើយយើងមានគ្រូជំនួយបណ្ណារៈគឺថាគួរឲ្យសោកស្ដាយដែរដោយមូលហេតុថាពួកគេអត់បានទទួលជំនួយគ្រប់គ្រាន់ដោយគ្រូបណ្ណារៈទេដូច្នេះគឺថាសូមធ្វើការគិតគូរទៅជួយពួកគេផងហើយជាពិសេសកម្មវិធីបណ្ណាល័យដែលក្រសួងអប់រំ District Long Beach ធ្លាប់តែមានមកសិស្សរៀនបានជោគជ័យណាស់នៅតាមមហាវិទ្យាល័យដែលមូលហេតុថាគេបានទទួលជំនួយមកពីកម្មវិធីបណ្ណាល័យនេះជាប្រយោជន៍សម្រាប់គុសិស្សទាំងអស់គាត់ឈ្មោះ Edward Glenn
លោកចង់ជជែកអំពីការចុះកុងត្រារបាយការណ៍តាក់ទងនឹងការទិញដូរនិងចុះកុងត្រាលោកជាអ្នកដឹកនាំម្នាក់ក្នុងអង្គការមិនយកកម្រៃលោកមានការគេហៅថាប្រើវិនិយោគទុនរាប់រយដុល្លារក្នុងការទិញប្រដាប់ប្រដាប្រើប្រាស់សម្រាប់ក្រសួងអប់រំ District Long Beach រួមទាំងការចែកចំណាយម៉ោងជាច្រើនដើម្បីបើកការបញ្យលមេរៀនទៅកាន់សិស្សដោយឥតគិតថ្លៃហើយយើងមានពាក្យបានទទួលស្ដាប់ឮតតគ្នាថាក្រសួងអប់រំ District ហ្នឹងបានធ្វើការកោះកុងត្រាជាមួយអ្នកផ្សេងដោយមូលហេតុថាបងលួយឲ្យគេសម្រាប់ផ្ដល់ជាជំនួយបញ្យលមេរៀនទៅកាន់សិស្សនេះគឺជាលើកមួយហើយដែលលោកបានលើក្នុងចុងសប្តាហ៍កន្លងមកដែលហើយវាជាការបញ្ជាក់មែនលោកឡនលោករ៉នបាទហើយក្រសួងអប់រំ District Long Beach ហ្នឹងបានចុះកុងត្រាជាមួយក្រសួងផ្សេងផ្សេងដើម្បីទទួលកម្មវិធីបញ្យលមេរៀនសម្រាប់សិស្សហើយលោកមានការខ្វល់ខ្វាយអំពីលោកមានសំណួរសួរថាតើក្រសួងមិនយកកម្រៃដែលបានចំណាយលុយជាច្រើនសម្រាប់ជួយសិស្សដោយសម្រាប់អំពីផ្នែកបញ្យលមេរៀនទៅកាន់សិស្សនេះអាចប្រណាំងប្រជែងយ៉ាងម៉េចទៅកាន់ជាមួយក្រសួងផ្សេងផ្សេងបានក្នុងការទៀមទាជំនួយសម្រាប់បញ្យលទៅកាន់សិស្សនឹងដូច្នេះសូមតេតងទៅកាន់លោកតាមលេខទូរស័ព្ទគាត់ឈ្មោះ Edward Glenn លោកមានជាអពុកដែលធ្លាប់មានសិស្ស3នាក់រៀននៅក្នុងក្រសួងអប់រំ LBUSD អ្នកស្រី Yoranga គាត់ចង់ជជែកអំពីទំនាក់ទំនងគាត់ចង់ជជែកអំពីការឆែកការឆែកត្រួតពិនិត្យតកតងនឹងការផ្សព្វផ្សាយដំណឹងនៅក្នុងក្រសួងអប់រំ District Long Beach គាត់ចង់ដឹងបន្ថែមអំពីអ្វីរាយបញ្ជាក់នៅក្នុងរបាយការណ៍ហ្នឹងក៏ប៉ុន្តែក៏រកមិនឃើញគាត់ឆែកមើលទៅតាមគេហទំព័រក៏រកមិនឃើញដូច្នេះគាត់នឹងរងចាំស្ដាប់ការលើកបង្ហាញផ្ទាល់ហើយទៅគាត់នឹងលើកដាក់ពាក្យប្រាប់ចាំតាមក្រោយគាត់ឈ្មោះ Mariela Salgadoគាត់ចង់ជជែកអំពីចំណុចលេខ20 23នេះគឺគាត់ចង់ជជែកអំពីការបើកឲ្យសិស្សថ្នាក់តូចតូចត្រឡប់ចូលរៀនវិញអររយៈពេលជាង1ឆ្នាំហើយដែលសិស្សរៀននៅផ្ទះសិស្សខ្លះគឺថាដែលធ្វើការនៅតាមអូទែលនៅហូទែលហ្នឹងគេមានការជាប់រវល់ណាស់ដើម្បីប្រឹងប្រែងធ្វើការងារសម្រាប់ទិញម្ហូបដាក់នៅក្នុងផ្ទះហើយគាត់ជជែកអំពីការចែកអាហារគឺថាពេលសិស្សត្រឡប់ចូលរៀនវិញនឹងសិស្សដែលមកពីក្រុមគ្រួសារអ្នកមាននឹងចូលរៀនច្រើនជាងសិស្សដែលគ្នាមានភាពក្រីក្រដូច្នេះអ្នកស្នើសើសុំឲ្យក្រសួងអប់រំ District ចែកជាស្តាយពេញចែកជាលុយណាបាទសម្រាប់ឲ្យក្រុមគ្រួសារទិញម្ហូបពីព្រោះអីយើងមិនចង់ឃើញក្មេងដែលគ្នាមកពីក្រុមគ្រួសារក្រីក្រនឹងទទួលភាពអត់ឃ្លាននោះទេយើងមានលុយច្រើនដូច្នេះសូមជួយសិស្សសូមឲ្យយើងយកចិត្តទុកដាក់ទៅកាន់គ្រូហើយក៏ដើម្បីឲ្យគ្រូបំពេញកិច្ចការក៏ប៉ុន្តែអត់មានជំនួយអីគ្រប់គ្រាន់សម្រាប់ជួយគាត់ទេអ្នកស្ម័គ្រចិត្តដូចជាគាត់អញ្ចឹងបានចំណាយពេលជួយច្រើនណាស់សម្រាប់សាលារៀនសម្រាប់ជួយគ្រូក៏ប៉ុន្តែយើងមិនអាចជួយគ្រប់គ្រាន់បានទេចុះថ្នាក់ណាដែលអត់មានឪពុកម្ដាយនៅជួយនោះវាមានភាពមិនស្មើគ្នាសោះដូច្នេះគឺថាក្រសួងអប់រំ District នឹងមិនចែកជំនួយឲ្យស្មើគ្នាសម្រាប់ការបង្ហាត់នៅក្នុងថ្នាក់ទេយើងត្រូវការជំនួយជួយសិស្សយើងដឹងហើយថាក្រសួងអប់រំ District មិនចង់ជួយបុគ្គលិកបន្ថែមក៏ប៉ុន្តែជួលអ្នកចុះកុងត្រាជារបៀបពេលធ្វើការមួយរយៈខ្លីសិនទៅយើងអត់បានធ្វើការស្ទង់វាស់ពេញមួយឆ្នាំរួចមកហើយដូច្នេះសូមឲ្យមានការជួលបុគ្គលិកជាបន្ថែមសម្រាប់ជួយសិស្ស
ពីព្រោះអីវានឹងមានផលប៉ះពាល់ទៅលើសិស្សជាយូរឆ្នាំហើយវាមានគួរឲ្យភ្ញាក់ផ្អើលណាដែលក្រសួងអប់រំត្អូញត្អែអំពីការប្រើច្រើនពេកជំនួយបកប្រែភាសាពីព្រោះអីបុគ្គលិកធ្វើការបកប្រែភាសាទាំងខ្មែរទាំងអង់គ្លេសប្រមាណអ្នកហ្នឹងវាតិចណាសូមឲ្យផ្ដល់ជាជំនួយសិស្សាទៅកាន់សិស្សដែលមាន 70,000 អ្នកក្នុងក្រសួងអប់រំ District Long Beach នេះដូច្នេះសូមធ្វើការកើតគូមកលើសេចក្តីត្រូវការរបស់សិស្សដែលត្រូវការជំនួយខ្លាំងជាងគេសូមអរគុណគាត់ដាក់ពាក្យផ្ដាំផ្ញើនេះមកលើការបើកសាលារៀនឡើងវិញសួស្តីសមាជិកគណៈកម្មការសាលារៀនគាត់ឈ្មោះ Amber គាត់ជាម្ដាយនៃសិស្ស2នាក់ក្នុងក្រសួងអប់រំ Districtគាត់មានការភ័យព្រួយអំពីឆ្នាំសិក្សាថ្មីដែលនឹងបើកគម្រោងឲ្យសិស្សទាំងអស់ត្រឡប់ចូលរៀនវិញគាត់មានការភ័យព្រួយអំពីក្រភាពមិនស្មើគ្នាសម្រាប់មេដាបេដាពីព្រោះអីវាមានការចាក់ថ្នាំហ្នឹងវាមិនទាន់គ្រប់គ្រាន់គាត់មិនដឹងឮច្បាស់លាស់ណាស់ឡើយតែគាត់គាត់ចង់ប្រាប់ឲ្យដឹងមុនកូនស្រីរបស់គាត់ថ្នាក់ទីកូនស្រីរបស់គាត់អាយុ7ឆ្នាំហ្នឹងគឺមានបញ្ហាពិសេសផ្នែកសុខភាពហើយធ្លាប់បានចូលគេងពេទ្យជំងឺហ្នឹងគឺថា MISC ហ្នឹងគឺវាធ្ងន់ធ្ងរណាស់សម្រាប់កូនស្រីរបស់គាត់ជំងឺហ្នឹងវាតាក់នងនឹងជំងឺ COVID ដែលវាធ្វើឲ្យគេហៅថាប៉ះពាល់ព្រៀបគ្រោះថ្នាក់ដល់បេះដូងដល់សួតដល់អ្វីផ្សេងផ្សេងនៅក្នុងខ្លួនដោយមូលហេតុថាវាមានភាពគ្រោះថ្នាក់គាត់ទុកកូនឲ្យរៀននៅផ្ទះហើយនឹងកូនម្នាក់ទៀតរៀននៅក្នុងផ្ទះផងដែរគាត់ហើយនឹងប្តីរបស់គាត់នឹងបានទទួលការចាក់ថ្នាំដូច្នេះគាត់ចង់រងចាំតរតែសិស្សកូនសិស្សទាំងអស់ទទួលការចាក់ថ្នាំសិនផងដែរដោយមូលហេតុថាយើងមិនដឹងថាពេលណាអាចចាក់ថ្នាំឲ្យកូនសិស្សកូនក្មេងបានយើងគិតថាល្អទុកឲ្យកូនយើងរៀននៅផ្ទះដូច្នេះគឺថាវានៅពេលដែលសិស្សត្រឡប់ចូលរៀនវិញនោះគឺថាវាគ្មានភាពស្មើគ្នាទេនៅពេលណាក្មេងខ្លះអត់បានទទួលការចាក់ថ្នាំគាត់មានការភ័យព្រួយណាបាទនៅពេលឆ្នាំសិក្សាថ្មីពីព្រោះឲ្យក្មេងខ្លះអត់មានបានទទួលការចាក់ថ្នាំនៅឡើយដូច្នេះនៅពេលណាក្រសួងអប់រំនឹងធ្វើការសម្រេចយើងដឹងហើយកថានេះគឺគ្រាមួយដ៏លំបាកក៏ប៉ុន្តែចង់ឲ្យក្រសួងអប់រំ District បង្ហាញភាពដឹកនាំគិតគូរអំពីអ្វីផ្សេងផ្សេងតាក់ទងមកលើសិស្សរបស់យើងទាំងអស់សូមអរគុណគាត់ឈ្មោះ Noel រៀនថ្នាក់ទីសិស្សថ្នាក់ទីរៀនទី2បាទនាងចង់ជជែកអំពីការបើកសាលារៀននាងចង់ជជែកអំពីការបង្ហាត់នៅក្នុងថ្នាក់ដែលបង្ហាត់សំឡេងស្ដាប់ទៅធ្វើឲ្យថ្លង់ឈឺត្រចៀកពីព្រោះអីឧបករណ៍ស្ដាប់ពាក់ស្ដាប់នឹងត្រចៀកហ្នឹងវាអត់មានគុណភាពល្អទេហើយចង់ឲ្យចែកផ្ដល់មុនគេទៅការសិស្សដែលគ្នារៀនទាំងស្រុងតាមអនឡាញនៅផ្ទះចង់ឲ្យក្រសួងអប់រំ District ហ្នឹងចំណាយថវិកាទិញឧបករណ៍សម្រាប់ឲ្យសិស្សត្រឡប់ចូលរៀននឹងពាក់ប្រើស្ដាប់នេះគឺជាកិច្ចការតាក់ទងអំពីអ្វីដែលលើកពីគ្រោះក្នុងកិច្ចប្រជុំល្ងាចនេះឥឡូវនេះយើងស្ដាប់អំពីកិច្ចការដែលអត់គ្រប់បញ្ចូលហើយយើងនៅតែរងស្ដាប់គាត់ឈ្មោះ Ruby Yamas គាត់ជាបុគ្គលិកក្នុងក្រសួងអប់រំ District Long Beach គាត់ជាគ្រូជំនួយហើយគាត់ដាក់ពាក្យនេះត្អូញត្អែអំពីសម្បត្តិដែលបង្ហាញអំពីផ្នែកធានារ៉ាប់រងផ្នែកសុខភាពរបស់គាត់ពីព្រោះអីគេនឹងដកលុយបន្ថែមពី check របស់គាត់នឹងសម្រាប់បង់ថ្លៃធានារ៉ាប់រងគាត់ថាវាអត់សមរម្យទេពីព្រោះយើងឆ្លងកាត់រាគ្រារំបាក់ COVID គាត់ប្រឹងប្រែងសពយ៉ាងហើយក្នុងការជួយសិស្សដូចជាឆែកមើលកម្ដៅរបស់គេហើយគាត់ធ្វើ
កាឲ្យសាលារៀននឹងអរិយាពេល11ឆ្នាំមកហើយហើយមិនដែលមានបញ្ហាអីខាងផ្នែកធានារ៉ាប់រង insurance នឹងទេឥឡូវនឹងដល់ពេលគាត់បានសម្បត្តិនឹងគាត់មានការខកចិត្តគាត់ឈ្មោះ Ruby Yamos ហើយគាត់ធ្វើការនៅឯសាលារៀន Medicine គាត់ចង់ឲ្យមានការកែប្រែពីព្រោះអីពួកយើងភាកច្រើនអត់សុបាយចិត្តទេអំពីអ្វីដែលកំពុងតែកើតឡើងហើយវាអត់ស្មើភាពទេពីព្រោះយើងទាំងអស់ជាបុគ្គលិកប្រឹងប្រែងយកចិត្តទុកដាក់ទៅកាន់សាលារៀនវាអត់សមរម្យសម្រាប់យើងទេដែលមានប្រាក់ខែតិចហើយនៅតែទាមទារឲ្យបង់ថ្លៃបន្ថែមមកលើ insurance សូមអរគុណគាត់មានការភ័យព្រួយនៅពេលដែលគាត់ឈឺអូខេយើងមានការបាត់សំឡេងរងចាំស្ដាប់សិនអូខេពាក្យផ្ដាំផ្ញើនេះជាភាសា Spanish ដូច្នេះយើងស្ដាប់សិនហើយនឹងមានការបកប្រែជាភាសាអង់គ្លេសដើម្បីឲ្យខ្ញុំបកប្រែជូនជាបន្តពាក្យផ្ដាំផ្ញើជាភាសា Spanish ណាបាទយើងស្ដាប់សិនទើបមានការបកប្រែជាភាសាអង់គ្លេសតាមក្រោយខ្ញុំនៅទីនេះទេកំពុងតែស្ដាប់ខ្ញុំក៏មិនយល់ដែរថាគាត់និយាយអំពីអ្វីយើងមានការចាក់ស្ដាប់សិនពីព្រោះអីឲ្យយើងនឹងកំពុងតែពិគ្រោះអំពីអូខេគាត់ឈ្មោះសូដេរីយ៉ាគាត់ចង់ជជែកអំពីដុកទ័រសៃមុននិងអ្វីដែលគាត់ជួយទៅកាន់ក្រុមគ្រួសាររបស់គាត់ហើយនឹងគាត់ជាម្ដាយតែមួយគត់បានណាអត់មានប្តីទេហើយគាត់ធ្វើកិច្ចការផងហើយពេលខ្លះកូនគាត់ទៅសាលារៀនមិនទាន់ហើយពេលខ្លះមិនបានទៅរៀនទាល់តែម្ដងដុកទ័រសៃមុនបានទៅសួរសុខទុក្ខដល់ផ្ទះពីបេដងរួចមកហើយដើម្បីជជែកជាមួយខ្ញុំអំនឹងកូនរបស់ខ្ញុំអំពីការចូលរៀនឲ្យបានទាន់ពេលវេលារាល់ថ្ងៃតាំងពីពេលនោះមកកូនខ្ញុំចូលរៀនបានទាន់ពេលវេលាហើយអត់បានឈប់ពីសាលារៀនទៀតទេសូមអរគុណលោកទ័រសៃមុនគាត់ជាមនុស្សល្អណាស់សម្រាប់ខ្ញុំហើយនិងក្រុមគ្រួសាររបស់ខ្ញុំខ្ញុំមានការទុកចិត្តទៅលើកូនរបស់ខ្ញុំដោយមូលហេតុថាគេនឹងក្លាយទៅជាប្រជារាស្ត្រដ៏ល្អក្នុងប្រទេសក្នុងស្រុកនេះសូមជូនពរជ័យដល់ដុកទ័រសៃមុនខ្ញុំបានចូលស្ដាប់ក្នុងកម្មវិធី L Cap ក្នុងការធ្វើយ៉ាងណាដើម្បីនិយាយអំពីថាវិការទទួលនឹងសិស្សត្រឡប់ត្រឡប់ទៅចូលរៀនវិញយើងធ្វើយ៉ាងណាជំរុញឲ្យអ្នកទាំងអស់គ្នាចូលរួមហើយយើងនឹងមាន
ตามด่านของชาติบอกนำไปอเมริกาโจรมโดยใช้มีมนุษย์ภายแต่มารวยเนตเต้ได้บ้านมาโจรมมีนักแสดงเจ็ดบ้านโจรมโจรมตัวมือของยูทูบปันตาอเมริกาโจรมในโครงการเทือกาสเตเตอไวเตนักคงเป็นอากาศโซมโจมือของกรรมทีนซูมได้ทั่วยังนาดำใบอเมริกาโจรมเปียบปุ่มอะไรการระบายเยอะในจะปีกรรมทีอัลคาบกำรงการระบายเยอะคืออเมริกาเจียเลียคือมันในใจปีกาเพียบตุเตาได้กรรมทีอัลคาบคือทั่วยังนาเนี่ยได้ตระกาบันพอดเจียซะได้เรียนข้องกรรมทีเพศสาวเลยโดยเจียจนเจ็ดสบายขมาวนั่งจนเจ็ดรนก็ให้ดำใบทุยานะยังว่าแต่เลยเพียบหลุดละขยมเมียนการรมเพิบแต่เลยเนี่ยได้โจรมดำใบทุยานะดำใบอาปุ่มลายโจรมบนโครงการปฏิรูปยังได้เมียนลูกด็อกเตอร์ไทเดนฮาร์วาร์ดเนี่ยได้บานเข้มจ้องอันเนี่ยต้องในโจรมบนโครงการปฏิการปฏิฟอรัมการปีคายปุ่นงานที่มาภัยบุญยังบานสลับตะเลออปงบันายกับบานในเยอัมปีอากระทรวงอารมณ์ดิสตริกในเยปิสกรายตรากาจะตัวนังอารามให้นังสังคมขมายบายรามเจนปีปัญหานิตอลเตสก็บานเยธาดำใบเอากระทรวงอบรมดิสตรองใบเทอปีลอหลอลอลนั่งคือทวยนาปราวตะลือสหนาได้เมียนสิกได้ตรากาเจียงเกยังตราตายทว่าไว้ได้เยอะเหมือนจอดเทอครับบานเอากระทรวงคณะกรรมการเป็นเบอร์ตะลือจำนวนนี้เป็นคำสมออกคนสมอหลกโจมตะครังวิดอนี่ออกคนจำเป็นสุขเข้มชุมว่าอเมริกาเข้มในยามปีจำนวนได้มันมีนักลงระเบียบเยอะในยามปีซะเข้มกระทาเข้มกระทาสลายในมวยในมวยเราเมียนเข้มกระทาเมียนภาษาปรามเพรอยในสหรัฐอเมริกานักลงสลามหาประชาไลขยมเมื่อจำนวนทายยังกลัวแต่จวนมนุษย์บกกระทวกาบันทามเตียดนำไปทวกาตะเลยคำปฏิศักษายังตราตายบันทามสะเพาหนึ่งสะเพียเดียศักษาเซมเซงยังกลัวแต่เมียนกระทรวงอบรมพนายสเตอารัมขยมเมื่อจำนวนทาเมียนการลำบากขนงการสตาร์ทมันอยู่โดยซาเมียนเพียบระอาระอูลขนงการในเยยมันฉบับดูฉันสมโตการเยยเมียนการกองรมปวงสตาร์ทมันเสียฉบับกฎบานในเยปีเมนเซอร์มาจำนวนบานเธอสำหรับครูนไอและสามเป็นปัญหาเซ็งๆออกกุนส่งจำเดียบสู้สมาชิกในยุคณะกรรมการนักเกียรติในยุคสลายในสหการได้ถึงขยมเจียมาไดในเซอร์สบายขมาวให้เจียสมาชิกในการปฏิอัลคาภายในในอบรมขยมส่งพระรอในเยปีจำนวนมวยขยมบานจ้องในใจปีจำนวนในกรรมปฏิอัลคาบได้บานประรุปลาเราคายบุญงานที่มาภัยบุญช่างปีปันภัยมวยวิกิจิคุ้มส้มทลายมานอกุลตะเลกาขัดความนังเพื่อจีกบรงกาเซมเซยนังในโจรวมปรุงตึงอปุ่มมาได้บานมาโจรวมนครงกาโจรวมตึงอนังครองยังบานประชุมตามระยะออนไลน์ครองอยากไปมาชามหรือหายอปุ่มมาได้เมียนกาทุนทับนังกาปรุบองประชุมตามระยะออนไลน์ขยมดังทายยังเมียนตายแต่เมียนกมหอต
ัวยานาลอยานากระไดกรมรบประชาธิปไตยนอกแต่บรรดาทุกกิจการอภิบาลายมันอาหลอกโจตุขนงโจตุมเอตุขนงองประชุมได้บันดาประชุมตาเนี่ยนาเต้าได้ประตูคอสเตาตะเลือตะเลือกำหอตรงนี้เชิงจางเอาอย่าสมาชิกในยุคคณะกรรมการตามดานำปีกำหอนี้กรรมที่อัลคาบคือมันตรบะมันบานเยอันปีสัจจุนจิตไว้ขมาวโจรวมครองกรรมวิธีศึกษาเมียนกาจกใจครองกรรมรัตนาแต่โดยฉะนั้นยังจางอันเยอไอจำอันปีกาทั่วปนบัติกาแต่ตัวนั่งคณะปัจฉีจังเยียอัมพีจำนาจำจำไปเลยจนจิตสะในจนจิตสบายขึ้นมาสมาชิกในนิยมคณะกรรมการคืออารมณ์ดังไฮทาสมัทโธคือทั่วยานาดำใบอ่อนเงียบเพียบสมัทโธนั่งสมาเพียบคืนนี้ตามกระซูมอบรมยังตรกาพระรอจำนวนประธานเตี้ยตะเลอไว้ตะเกตรกายังมาเตรียมเตียอเมียนสิกได้อเมียนกายจำนวนช่วยตะเลอซะจนจะสบายขมาวจิจารดอมหายให้มโนตามันตอนตะตัวมันจำลายไปนลายเตยดูชนะสำนูได้เขียนเมียนสำหรับปุ่มลายระบายยังติมไว้ตานั่งเมียนปันตุไอฟเตเตสำหรับชามปีปอนภัยมวยนี่ปีตาเนี่ยตาเนี่ยมันช่วยเนี่ยบังหัดบันทามจำนวนบันทามสำหรับสัตว์เต้ตาเมียนตัวตาเมียนพอจำนวนมวยตัวลงมวยทะเลสาหนาได้ตัวกาจำนวนครั้งเต้ตาเนี่ยคันชมมารยาลกันซาโลที่อภิบาลในสาหนาสลาเรียนดิสติกคันจันเย่จันเย่ปีนี้ได้โจรมตัวเยอะบานในเยปีกัมพูชีอัลคาบแต่ตัวน้องโกดาวในการศึกษาและบานเพียงตุกเมาก็เยอะบานในเยทางคาค่ายประมวยจองชนำค่ายประมวยเอาไว้ต่อได้เยอะตัวบานในเยนครสหกุมตัวยานาดำใบโยกัมพูชีอัลคาบดำใบทัวร์อเมริกาตัวตัวสมัทโทสมาเพียบคนนี้เมียนทนเทียนทัพไปการมาจำนวนคือประรามตะเลสมาจำนวนสำนูตราตะเมียนสำนูสู่ธาจนตราตะประดาลสิกรตรุกาตะเลสหนาได้เมียนสิกรตรุกาคลังจึงเกยนำใบทัวเมียนประสิทธิภีบให้สกามาภีบตรงนั้นนำใบทัวเมียนสมบัติทัวนำใบตะตัวตะตามทัพไปการได้บานตะตัวเมาเยอะตาไกลนาเต้าได้กระทรวงดิสตริกทัวร์เมียนการุลหนุตาการพลาดประตูน้องเมียนออกไปคลาเต้าตาไว้เต้าได้ชี้สิ่งใดสำคัญเตะตัวหนึ่งเศรษฐกิจเตะตัวหนึ่งกาใบใจทัพไปกาติดตามสลาได้เมียนสิ่งใดตรกาจันจึงเกยเอาไว้ได้บานในเย่นั้นคือบานในเย่เตะตัวนังทะไปกาได้ใจทำโดยจะตามสลาในมือในมือจะตามสกเรตโรกาหรือว่าสักจีมัตชิมสลาหรือว่าเยอะบานจำนายภายมาภัยเพื่อรวยในทะไปกาสลานั่นก็เชี่ยปัญหาได้สาเมียนรวยจำนวนบุญรวยเลียนดอลลาร์ยังตราตะทวยานาดำใบอาการปฏิอัลคาบหนึ่งพอดอลทับไปกาตตามสิกรตรการบัสซะตราตะยกมาปราดำใบพอดอลเซบกาแม่บ้านละอยังตายตารมลึกจีนหยกหยอบพายมาทายิมจองเตรียมเตอเอาอย่าเมียนกาบังหันเพียบเจียเลี่ยตะเลกาจำนายทับไปกาตตามสลานในมือในมวยตตามสิกรตรการบัสซะสมอกุลสมสวากุลขยมทัวการสลากับริโยไฮสคูล
ខ្ញុំមកទីនេះដើម្បីចង់និយាយអំពីសំណងពួររបស់ខ្ញុំដើម្បីធ្វើឲ្យមានថវិកាហើយឲ្យមានភាពស្មារតីភាពគ្នាទៅនឹងជាតិសាសន៍យើងត្រូវតែប្រើថវិកាទៅតាមក្រុមគ្រួសារនីមួយមួយដូច្នេះយើងត្រូវតែចំណាយថវិកាទៅលើសិស្សណាដែលមានដែលត្រូវការសេចក្តីត្រូវការជាងគេយើងយករៀនតាម Zoom គឺការត្រឡប់មកវិញគឺជាមិនមែនជាចំណុចមួយដ៏ល្អទេដូច្នេះយើងដើម្បីធ្វើតាមណារៀបរៀងធនធានឲ្យបានសេចក្តីត្រូវការទៅតាមសេចក្តីត្រូវការរបស់សិស្សតាមសាលានីមួយៗហើយនឹងផ្តល់ការពឹកខាត់ទៅលើគ្រូដើម្បីផ្តល់ការគ្រប់គ្រងទៅដល់សិស្សហើយដើម្បីឲ្យគ្រូនឹងបើកទ្វារទៅឲ្យសិស្សសូមឧទាហរណ៍ទំនាក់ទំនងរបស់ខ្ញុំជាមួយនឹងគ្រូមួយផ្សេងទៀតដើម្បីធ្វើយ៉ាងណាត្រៀមថវិកាដើម្បីខ្ញុំបានចូលទៅរៀននៅសាលានៅសាលាមហាវិទ្យាល័យដោយសារតែការសរសេរអ៊ីមែលរកគ្នាទៅវិញទៅមកនំបង្កើតជាទំនាក់ទំនងល្អជាមួយគ្រូបង្កើតជាទំនាក់ទំនងជាមួយគ្រូហើយនឹងសិស្សហើយនឹងធ្វើការទំនាក់ទំនងល្អជាមួយគ្រូការធ្វើទំនាក់ទំនងវាជាការលំបាកហើយក៏ប៉ុន្តែវាត្រូវការការបដិញ្ញាចិត្តយើងគួរតែធ្វើឲ្យមានការទំនាក់ទំនងមួយទល់នឹងមួយទាំងពីចម្ងាយនិងការទៅពិនិត្យនៅតាមផ្ទះធ្វើយ៉ាងណាដើម្បីធ្វើប្រតិបត្តិការក្នុងការជំនួយនិងធ្វើមានកិរណីយភាពដើម្បីធ្វើឲ្យមានការវើខាត់សេចក្តីបញ្ចប់ក្នុងនាមជាសិស្សរៀនសាលា High School សូមឲ្យសាលារៀនធ្វើកិច្ចការរួមសហការគ្នាដើម្បីធ្វើបណ្ឌបត្តិការសូមអរគុណសូមអរគុណច្រើនចំណុចដែលខ្ញុំបានចង់និយាយមិនមាននៅក្នុងអតីតរបៀបវេទនៅខែ4ថ្ងៃទី14គណៈនាយកគណៈកម្មការបានតម្លើងសមាជិកនៃគណៈនៃអ្នកធ្វើកិច្ចការបានបន្ថែមជាជាងតម្លើងឋានៈរបស់បុគ្គលធ្វើការគួរតែយកលុយនោះមកជួយសាលារៀនដោយជួយបុគ្គលធ្វើការដូចជាអ្នកសិស្សដើម្បីជួយសិស្សក្នុងឋានៈឲ្យបានច្រើនដើម្បីធ្វើយ៉ាងណាឲ្យសាលានឹងមាន nurse គិលានៅបឋាយិកានៅតាមសាលារៀននីមួយៗដើម្បីពួកគាត់បានមើលការខុសត្រូវនឹងព្យាបាលសិស្សដូច្នេះយើងត្រូវតែធ្វើការទំនាក់ទំនងជាមួយសហគមន៍របស់យើងសូមពិនិត្យលើចំណុចនេះដើម្បីគ្រប់គ្រងទៅលើសាសនាក្រុមគ្រួសាររបស់យើងខ្ញុំបានចូលរួមទៅក្នុងកម្មវិធីCAP គេហៅថា LBU SD Staff ខ្ញុំមានឱកាសចូលទៅក្នុងកម្មវិធីនេះនៅក្នុងផ្នែកនៃកម្មវិធី LCAP នេះមានការនិយាយអំពីចំណុចទាក់ទងនឹង CDF Latino គណៈកម្មការ Latino in Action មានការសម្រេចមួយការអង្គប្រជុំនេះបាននិយាយអំពីចំណុចទាក់ទងនឹងបុគ្គលធ្វើការរបស់ District បានអង្គុយធ្វើកិច្ចការជាមួយគ្នាដើម្បីចូលរួមអពុកម្ដាយហើយនឹងសិស្សហើយនឹងអ្នកចូលរួមផ្សេងៗទៀតចូលរួមធ្វើកិច្ចការជាមួយគ្នាហើយដើម្បីចែករំលែកពីគំនិតផ្សេងៗហើយនឹងធ្វើការផ្លាស់ប្ដូរធំៗទាក់ទងនឹងការដឹកនាំរបស់ក្រសួងអប់រំ District Language ខែកាលពីខែសៅរ៍
មានមនុស្សតែ100នាក់ប៉ុណ្ណោះដែលបានមកចូលរួមហើយដែលបានចុចចូលមើលវិជាការលូតលាស់មួយអ្វីដែលយើងបានធ្វើរួមគ្នាក្តីបារម្ភរបស់ខ្ញុំគឺអ្វីដែលធ្វើយើងឲ្យយើងមានការរួមសហការជាមួយគ្នាភាគច្រើនក្តីបារម្ភរបស់ខ្ញុំក្នុងរយៈពេលដែលយើងបានធ្វើកិច្ចការ3ឆ្នាំកន្លងមកនេះអ្វីដែលយើងបានធ្វើមានការលូតលាស់នោះគឺមានសេចក្តីត្រូវការជាច្រើនដែលយើងតម្រូវឲ្យអ្នកមកចូលរួមនឹងខ្ញុំចង់ជឿថាអង្គប្រជុំនឹងគឺធ្វើយ៉ាងណាដើម្បីឲ្យតម្លៃចំណុចចុងក្រោយគម្រោងកិច្ចការរបស់យើងគឺចង់ធ្វើជាមួយបុគ្គលធ្វើការទាំងអស់ខ្ញុំសូមអរគុណទៅលើបុគ្គលធ្វើការទាំងអស់ហ្នឹងជាមួយនឹង Robert Lukura លោក Lukura អត់បានមកចូលរួមទេក៏ពេលថ្ងៃសៅរ៍សេចក្តីបារម្ភរបស់ខ្ញុំអ្វីដែលយើងមានបញ្ហាពីមុនមកខ្ញុំនឹងរងចាំធ្វើកិច្ចការតទៅអនាគតទៀតដើម្បីគ្រប់គ្រងគ្រូនិងសិស្សរបស់យើងសូមអរគុណនេះគឺជាសេចក្តីបញ្ចប់នៃការបញ្ចេញមតិដែលមាននៅក្នុងมันមាននៅក្នុងរបៀបពរិយរបស់យើងយើងចង់និយាយអំពីពាណិជ្ជកម្មលោកមានលើសូមបញ្ចេញមតិសូមអរគុណខ្ញុំសូមនិយាយពីរបាយការណ៍ដោយលោកអគ្គនាយកសាលារៀនយើងបាននិយាយពីគឺការចាត់តាំងគ្រូបុគ្គលធ្វើការដែលមិនមែនជាគ្រូអ្នកចូលត្រាត់5នាក់អ្នកលាលែងពីមាន6នាក់ហើយយើងបានចាត់តាំងមនុស្ស27នាក់មានអ្នកឈប់ធ្វើការ4នាក់អ្នកដែលមានឈប់ប្រសិន18នាក់មានការចូលត្រាត់7នាក់មានការផ្លាស់ប្ដូរ4នាក់តាមានចង់ជជែកអ្វីទេទាំងអស់ពេញចិត្តមានការគ្រប់គ្រងពេញចិត្តពួកគាត់គ្រប់គ្រងពេញចិត្តមានការគ្រប់គ្រងពេញចិត្តមានការចំទាស់វិញទេមានសម្លេង5ជុំនឹង0និយាយពីរបាយការណ៍ថាវិការចំណុចអីមានការចង់ពិគ្រោះទេទាំងអស់គ្នាមានចូលរួមគ្រប់គ្រងទេដូច្នេះអត់មានការប្រឆាំងអ្វីទេមានការគ្រប់គ្រងសម្លេង5ជុំនឹង0និយាយពីហេរ៉ាញ់វត្ថុចំណុច2មានការជជែកអ្វីទេក៏សូមមិនចូលរួមនៅក្នុងការវិភាគទៅលើហេរ៉ាញ់វត្ថុចំណុច2ដោយសារយើងមានចំទាស់នឹងផលប្រយោជន៍ដោយសារគ្រួសាររបស់គាត់ធ្វើការនៅក្នុងក្រសួងមួយមានអ្នកណាចង់និយាយអ្វីបន្ថែមទេទាំងអស់ពេញចិត្តនឹងការគ្រប់គ្រងលោកអរ៉ូគ្រប់គ្រងលោកមីលគ្រប់គ្រងគាត់គ្រប់គ្រងលោកឆាសំឡេងគ្រប់គ្រង4ទួលនឹង0ហើយមានអ្នកមិនចូលរួមម្នាក់និយាយពីក្រសួងខាងអាជីវកម្មអ្នកមានគ្រប់គ្រងចង់ជជែកវិភាគមានគ្រប់គ្រងមានការជជែកតើចូលរួមគ្រប់គ្រងទេគ្រប់គ្រងគាត់គ្រប់គ្រងអត់មានការចំទាស់ទេមានគ្រប់គ្រងសម្លេង5ទួលនឹង0តើទួលនឹងការទិញហើយនឹងការចុះកង់ត្រាមានការចង់ជជែកទេគឺសំណួរមានសំណួរពីចំណុច4អ្វីដែលយើងបាននិយាយធ្វើឆ្នាំកន្លងមកផុតហើយ
និយាយពីកម្មវិធីនៅសាលារបស់យើងខ្ញុំគិតថាសន្មតថារនងនឹងកើតឡើងទៀតបើសិនជាមានការបញ្ជាពីថ្នាក់លើសូមអរគុណអរគុណនៅឆ្នាំមានការពង្រីកទៅលើកម្មវិធីរបស់ទីក្រុងតើតួនឹងសិស្សដែលមិនបានចូលរៀនសាលារៀនខ្ញុំមានជំនឿថាយើងមានធ្វើចិត្តដៃគូជាមួយទីក្រុងដែលមានការគ្រប់ពីសិស្សហើយនឹងក្រុមប្រសាសូមអរគុណដែលបានលើកចំណុចនេះមកនិយាយនេះគឺជាចំណុចមួយដែលយើងចង់យកមករំលឹកតាមមានចង់និយាយបន្ថែមទេចង់និយាយពីចំណុចមួយការធ្វើទំនាក់ទំនងនឹងការពិនិត្យតាមដានទៅទៅនឹងការធ្វើទំនាក់ទំនងcontrol អមែនសំឡេងនិយាយយល់បន្តអ្វីទេដូច្នេះសំឡេងយល់ស្រាប5ទួលនឹង0ចំណុចតទៅនឹងអគ្គនាយកខ្ញុំនឹងការរៀននិយាយពីសំណុំពោតទៅនឹងការតែងតាំងនឹងការតម្លើងតំណែងនៅសាលាបឋមសិក្សា Minical Holton Child ធ្វើជានាយកសាលារៀនធ្វើជាអ្នកដឹកនាំខាងនាយកសាលារៀនតទៅនឹងការបង្ហាត់សិស្សនៅអាបឋមសិក្សានៅ Lower Martin បានធ្វើជានាយកសាលារៀនរួមបានធ្វើជាអ្នកដឹកនាំតទៅនឹងសាលាមធ្យមសិក្សាលោក Marco ធ្លាប់ធ្វើជានាយកសាលារៀនរួមឥឡូវនឹងធ្វើជាអ្នកដឹកនាំនៅសាលា High School លោក Manita មានការតម្លើងឋានៈថ្មីពីមុនមកធ្វើជាគ្រូនៅក្នុងកម្មវិធីស្រាវជ្រាវឥឡូវហ្នឹង Anisha Davis ធ្លាប់ធ្វើជានាយកសាលារៀននៅសាលា McKinley ឥឡូវធ្វើជាអ្នកដឹកនាំក្រសួងកម្មវិធីតាមទៀតធ្វើជាអ្នកដឹកនាំខាងកម្មវិធីដឹកនាំក្នុងកម្មវិធី Contran ធ្លាប់ធ្វើជានាយកសាលារៀនរួមឥឡូវហ្នឹងធ្វើជាអ្នកជំនួយអ្នកដឹកនាំកម្មវិធីហ្នឹងនឹងធ្វើការដឹកនាំទៅលើការធ្វើដឹកនាំបុគ្គលមិនមែនជាគ្រូហើយនៅចុងក្រោយអ្នកដែលនាយកសាលារៀននៅសាលាក្រឹងបានធ្វើជាអ្នកដឹកនាំការផ្លាស់ប្ដូរនឹងចាប់ផ្ដើមពីខែ4ទី16 2021មានចង់និយាយអ្វីទេខ្ញុំចង់និយាយពីចំណុចតទៅនឹងការបណ្ដុះបណ្ដាលសារពបុគ្គលធ្វើការមិនមែនជាគ្រូតាដំណើរការនឹងវាយ៉ាងណាដែរចង់និយាយចំណុចមួយឥឡូវយើងមានអ្នកជួយតម្រោះបណ្ដោះបណ្ដាលយើងនឹងកើតបុគ្គលិកធ្វើការនេះដើម្បីទទួលខុសត្រូវខាងផ្នែកបុគ្គលិកមិនមែនជាគ្រូនិងអ្នកមានសញ្ញាបត្រធ្វើការជាមួយគ្នាខ្ញុំសូមអរគុណអំពីគំនិតហើយខ្ញុំសូមរំលឹកបន្តិចទៅលើវេទិកានិយាយពីមុនមកដូចជានិកជាកម្មវិធីដែលយើងកំពុងតបង្កើតសំណួរដែលគេបាននិយាយអំពីថាបកានៅក្នុងកម្មវិធី Alcap និយាយអំពីកិច្ចការដែលពួកគាត់កំពុងតែបន្តធ្វើដូច្នេះគឺជាកំណត់ថាអារវ័យបានជាកិច្ចខំចម្លែកនឹងដូច្នេះអ្វីដែលលោកស្រីបាននិយាយនឹងគឺ
ល្អគឺត្រឹមត្រូវហើយយើងតទៅនឹងការពន្យាលនៃការរៀនសូត្រក៏យើងធ្វើយ៉ាងណាដើម្បីឲ្យមានការលូតលាស់នៅក្នុងការរៀនសូត្របានជាយើងជួយបុគ្គលិកធ្វើការបន្ថែមដើម្បីជួយសិស្សជាផ្នែកមួយនៃការជំរុញសិស្សមានការលូតលាស់ក្នុងការរៀនសូត្រដូច្នេះអ្នកនឹងបានឃើញបន្តមកទៀតនៅក្នុងអង្គប្រជុំពី3នៅខាងមុខនេះមានចង់និយាយអ្វីទៀតទេពេញចិត្តនឹងទទួល control ទុកមើល control ខ្ញុំ control ដែរអត់មានអ្នកណាចំតោះអ្វីទេដូច្នេះមានការ control 5ទល់នឹង0កិច្ចការដែលមិនតាន់ធ្វើហើយគឺអត់មានទេកិច្ចការថ្មីសេក្រេតារីសម្រាប់លេខកូដក្នុងការផ្ដល់ការជំនួយដល់គ្រូលោកស្រីខឺសំអានក្រោយនឹងបើយើងស្ដាប់និយាយពីសេក្រេតារីសម្រាប់ទទួលនឹងការគ្រប់គ្រងដល់បុគ្គលិកធ្វើការគ្រូបង្រៀនសេដ្ឋកិច្ចរបស់យើងគឺមានគ្រូដែលបដិញ្ញាចិត្តខិតខំនៅក្នុងការធ្វើកិច្ចការដើម្បីគាត់ធ្វើបង្កើតជាអ្នកដឹកនាំទៅក្នុងអនាគតហើយគាត់ធ្វើឲ្យមានការប៉ះពាល់ល្អគ្រប់គ្រងទៅលើជីវិតជាច្រើនក្នុងការបង្ហាត់ល្អគឺធ្វើឲ្យមានឥទ្ធិពលជះក្នុងរយៈពេលវែងដូច្នេះក្រសួងអប់រំ district ទីក្រុងឡុងបេតរបស់យើងសូមអរគុណទៅលើបុគ្គលធ្វើការបង្ហាត់ដែលជាគ្រូបង្រៀនដូច្នេះគ្រូរបស់យើងទទួលបានការគ្រប់គ្រងយ៉ាងខ្ពង់ខ្ពស់នៅអ្វីដែលពួកគាត់បានធ្វើនៅក្នុងកលៈទេសៈដ៏លំបាកនេះដូច្នេះក្រសួងអប់រំសមាជិកនាយកគណៈកម្មការនៃទីក្រុងឡុងបេតសូមថ្លែងអំណរគុណនឹងការចងចាំនិងផ្ដល់កិត្តិយសទៅលើគ្រូដែលផ្ដល់ការសិក្សាដល់សិស្សដូច្នេះយើងត្រូវការអ្នកគ្រប់គ្រងមានអ្វីចង់ជជែកទេទាំងអស់មានការគ្រប់គ្រងគាត់ control ដែរដូច្នេះអត់មានអ្នកជួលចំតោះទេអត់មានអនុពវិរអ្វីទេដូច្នេះសំឡេងនៃការ control គឺ5ទល់នឹង0ឥឡូវនឹងយើងនិយាយពី secret សម្រាប់00 42821-B និយាយពីការ control ទៅលើបណ្ណាល័យជាទូទៅក្នុងប្រទេសដូច្នេះក្នុងផ្នែកនេះសាលារៀនរបស់យើងមានការគ្រប់គ្រងជាទូទៅក្នុងផ្នែកការអាននិងការសរសេរនិងការវិភាគលម្អិតវាគឺជាសេចក្តីសំខាន់តទៅនឹងដើម្បីបង្កើតឲ្យសិស្សមានការរៀនមានប្រសិទ្ធភាពយើងនឹងធ្វើការហ្វឹកហាត់ទៅដល់អ្នកធ្វើការតាមបណ្ណាល័យហើយមានអ្នកបណ្ណាល័យដើម្បីធ្វើកិច្ចការទៅតាមកម្មវិធីដែលមិនគិតថាសមាគមសហគមន៍អ្វីដែលជាជនជាតិឬក៏ចំនួនភាគរយនៃអ្នករៀនភាសាអង់គ្លេសដូច្នេះគ្រូដែលធ្វើការតាមបណ្ណាល័យដើម្បីជួយសិស្សដើម្បីឲ្យគេទាមទទួលយកនៅអ្វីដែលគេចង់បាននិងជួយចិត្តហើយធ្វើឲ្យកន្លែងបណ្ណាល័យហ្នឹងជាកន្លែងដែលសប្បាយដែលជាកន្លែងទទួលបាននៅគំនិតថ្មីថ្មីដូច្នេះខែ4គឺជាបានអបអរសាទរទៅលើបុគ្គលិកធ្វើការនៅតាមបណ្ណាល័យដែលមានចំនួនរាប់ពាន់អ្នកដែលពួកគាត់មានប្រវត្តិខុសៗគ្នាដូច្នេះយើងក្នុងនាមជាក្រសួងនាយកគណៈកម្មការសូមអបអរសាទរទៅលើហានថ្លែងអំណរគុណទៅលើអ្នកធ្វើកិច្ចការតាមបណ្ណាល័យហើយសូមអរគុណទៅលើអ្វីដែលគាត់បានផ្ដល់សេវាកម្មទៅលើសិស្សរបស់យើងគ្រប់គ្រង
មានការជជែកអ្វីទេតើអត់មានការគ្រប់គ្រងទេខ្ញុំគ្រប់គ្រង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 កាត់គ្រប់គ្រងដូច្នេះអត់មានការចំតោះអឺឬក៏របបវិរអ្វីទេដូច្នេះដូច្នេះមានការបោះឆ្នោតចប់5សំឡេង5ទួលនឹង0អឺ JP អឺការយល់ស្របតើតូននឹងឆ្នាំ2019 2020 2021មានការគ្រប់គ្រងទៅលើសេចក្តីយល់ស្របស្ដាប់មិនបានទេបាទព្រោះអីសំឡេងគាត់និយាយឆ្ងាយពីមីក្រូលូសូកូឡូកូឡូអឺគាត់និយាយអំពីអឺមេរោគចម្លងដែលបានកើតឡើងក្នុងរយៈពេលមួយឆ្នាំនេះអឺយើងសូមអអបអសាទរតាមមានអ្នកណាចន់យកអ្វីទេដុកទ័រពនីរស់គ្រប់គ្រងលោកសឺខឺគ្រប់គ្រងលោកមេលឺគ្រប់គ្រងគាត់គ្រប់គ្រងដូច្នេះអត់មានអ្នកណាអយល់ចំតោះអ្វីទេដូច្នេះសំឡេងគ្រប់គ្រង5ទួលនឹង0យើងសំលើកនិយាយអំពីអចំណុចយល់ព្រមដោយបណ្ដាសន្នទៅលើនឹងការគ្រប់គ្រងទៅលើអសេចក្តីព្រៀងច្បាប់នេះណាលោកស្រីយើងចង់និយាយបញ្ជាក់អឺបញ្ជាក់ពីចំណុច MOU ហើយនឹងការការយល់ព្រមហើយនឹងការយល់ព្រមដោយបណ្ដោះអាសន្នតើមានយ៉ាងម៉េចតើសូមជម្រាបសួរលោក Baker និងសមាជិកនាយកគណៈកម្មការការចរចានៅក្នុងការតម្លើងថវិកាកងត្រាមាន2 1និយាយពីកម្ពុជា CDC Head Start និយាយពីការបង្ហាត់ពីមតិយដ្ឋានលោតឡើងលើភាពខុសគ្នារវាងកម្ពុជាទាំងពីរហ្នឹងអបដែលមានការយោគយល់គ្នាគឺជាផ្នែកមួយនៃការចរចាគ្នាតទៅនឹងការរួមសហការនឹងការបង្ហាត់និយាយតទៅនឹងគ្រូបង្ហាត់នឹងការគ្រប់គ្រងដែលគ្រូដែលធ្វើការតាមសាលានីមួយនីមួយទៅតាមសម្ភារៈបង្ហាត់សិក្សាផ្សេងផ្សេងអ្វីដែលយើងមានគ្រូដែលមានការបង្ហាត់និងមានការយោគយល់ទាក់ទងនឹងវប្បធម៌សាលារៀនដែលបានកើតឡើងទៅតាមសាលានីមួយៗហើយនឹងការបណ្ដុះបណ្ដាលនៃការបង្ហាត់ដោយមានឲ្យមានសមត្ថភាពនឹងគ្នាហើយដើម្បីធ្វើឲ្យមានគ្រឹះសូមអរគុណលោកស្ទីវសូមអរគុណលោកអរ៉ូសូមលោកនងហើយបើបសន្ជាមានសំណួរបែរដែលគេត្រូវសួរតាមមានអ្វីចង់និយាយបន្ថែមទៀតទេអឺទាំងអស់គ្រប់គ្រងទេគ្រប់គ្រងគ្រប់គ្រងគ្រប់គ្រងខ្ញុំគ្រប់គ្រងអមមានអ្នកចំតោះឬក៏អនុពវិរអ្វីទេដូច្នេះក៏បោះឆ្នោតចប់សម្លេង5ទួលនឹង0អឺសមាគមគ្រូអឺក្នុងការនិយាយពីការសេចក្តីយល់ព្រមរបស់គ្រូមានការយល់ព្រមជជែកទាំងអស់មានការគ្រប់គ្រងដូច្នេះអត់មានការយល់ចំតោះឬក៏អនុពវិរអ្វីទេក៏បោះឆ្នោតចប់5សម្លេង5ទួលនឹង0
សមាគមរបស់គ្រូបង្រៀនតទៅនឹងការផ្លាស់ប្ដូរកិច្ចការមានការគ្រប់គ្រងទៅជែកតោះចូលព្រមដូច្នេះឲ្យមានការយល់ចំតោះឬក៏អនុភវិរអ្វីទេការផ្ដល់គ្រប់គ្រង5ទល់នឹង0សមាគមគ្រូតទៅនឹងសេក្រារីសម្បត្តិលើរួមសហការនៃកម្មវិធីបង្ហាត់មានការគ្រប់គ្រងជជែកត្រូវមានការគ្រប់គ្រងការអមមានការយល់ចំតោះអ្វីទេឬក៏អនុពវិរអ្វីដែរការគ្រប់គ្រងសម្លេង5ទល់នឹង0នៃ JP បុគ្គលធ្វើការដែលមានអំណាចអត់មានអ្នកតំណាងសូមលោកឡើងមកនិយាយពីចំណុចនេះបន្តិចភាគច្រើននៅក្នុងពេលដែលយើងមានការទទួលសម្រាប់ទទួលនឹងកម្មវិធីយកព្រមទៅលើកញ្ចប់ថាបេការរបស់សមាគមគ្រូដូច្នេះអ្វីដែលពួកគ្រូទទួលបានគឺបុគ្គលធ្វើការផ្សេងទៀតក៏នឹងទទួលបានដូចគ្នាដែរដូច្នេះយើងកំពុងតែចរចាជាមួយសមាគមបុគ្គលិកមិនមែនជាគ្រូតាមមានសំណួរអ្វីដែរតាមមានសំណួរទេដូច្នេះលោកបានបំពេញកាតព្វកិច្ចរបស់ខ្លួននៅក្នុងរាត្រីនេះសូមអរគុណខ្ញុំសូមអរគុណទៅលើគណៈនាយកកម្មការសមាជិកនៃនាយកគណៈកម្មការអ្វីដែលយើងធ្វើនេះគឺជាកិច្ចការជាក្រុមបើសិនជាយើងមិនបានធ្វើជាក្រុមទេគឺមិនអាចធ្វើបានជោគជ័យទេតើមានអ្នកណា control ទេសូមអរគុណមានអ្វីចង់ជជែកទេតើមានការយល់ព្រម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 ក៏យល់ព្រមអមមានយល់ចំតោះឬក៏អនុពវិទេគឺដូចនេះមានការបោះចប់5ទល់នឹង0ពីសេចក្តីសម្រេចទៅលើលេខកូដតទៅនឹងកម្មវិធី COVID control ខ្ញុំគាត់នឹងឆ្ងល់បន្តិចពីការបោះឆ្នោតចប់កាលពីខែ3កាលនោះយើងមានការជួបជុំគ្នាថ្ងៃសៅរ៍មែនទេឆ្ងល់បន្តិចថាលោក Baker តើអ្វីទៅដែលចង់លើកជួបចំណុចរបស់មកនិយាយឆ្នាំនេះយើងដឹងថាដូច្នេះយើងមិនដឹងថាគឺមានធាពលឹងតើតួនឹងលក្ខណៈនៃសុខភាពរបស់មនុស្សទូទៅគឺដូច្នេះឡើយនឹងអាចមានអ្វីជាអសន្នទេចង់នេះគឺជារឿងដែលត្រូវដែលយើងគួរតែធ្វើយើងជួបប្រជុំជាញឹកញាប់ជារឿងធម្មតាដូច្នេះឥឡូវយើងបានមកប្រជុំដោយផ្ទាល់ដោយលោកមុនវិញនេះវាជាពេលវេលាមួយជារឿងមួយដែលចាំបាច់ដែលយើងត្រូវតែធ្វើកិច្ចការនេះឡើងវិញសូមអរគុណសូមនិយាយពីលោកអរសូមអរគុណលោកស្រី Baker និយាយពីកងត្រាដែលត្រូវមានការចុះហត្ថលេខាខ្ញុំសូមអរគុណដែលផ្ដល់ក្នុងនាមជានាយកគណៈកម្មការអ្វីដែលបានកើតឡើងវាមិនមែនជារឿងមួយគួរឲ្យភ្ញាក់ផ្អើលទេមិនមែនជារឿងដែលបានកើតឡើងដោយគ្មានការផ្ដល់ទីប្រឹក្សាពីនាយកគណៈកម្មការទេដូច្នេះអ្នកបានទូរស័ព្ទហើយនឹងបានជួបប្រជុំជាមួយយើងដោយផ្ទាល់
โอเคอะไรกับบานปลาดิคิมส้มออกุนตะเลได้ลูกใส่ตายตายเพราะเปอร์เมียนมาอย่างดังคิมส้มออกุนได้บานเคยยังไปได้บานการไลน์ส้มออกุนคิมกระทานที่เจจำนวนสำคัญลบออร์คิมจ้องในใจบันติกคิมตระบานบัชนาทอาจับเพื่อรำลึกจีนิยมคณะกรรมการในตั้งปีคายใบขยมบานโจครองดำเนินคายรับปีเวลาเยื่อมาโจรวมไปจมตามยันซุ้งมาได้ประพันธ์ระบบขยมบานสุธาตานได้อัตราบานบัชนาทอัจฉริยะกายได้ให้ขยมบานจำมาทำเป็นเกี่ยคอลมาเข้มท่าแต่เกบานปอดอัตปัวอย่างคลั่งเมาก็ได้โยกคณะกรรมการการนั้นขยมชั่วโนเป็นนักขยมบัดบานตัวการโนตามครองการประเทศในโยกคณะกรรมการโดยฉะนั้นนี่คือจีการนวัดลทธิปจีตปไตยมวยได้เยอะตุกจัดจมูกสมาชิกในโยกคณะกรรมการเกษูขยมให้ขยมกับปรากฏธาไปได้เป็นเหมือนตอนใบบะเยื่อกลมบาดชูชูไปได้โดยใช่ไหมส้มนี่มันเป็นชีเรื่องเอาไว้แต่คำจองปราโตในโยกคณะกรรมการเกี่ยนในโยกคณะกรรมการลูกชายเบเกอร์นี่คือจีสกรรมเพียบเมื่อเราฉลาดโดยใช้ส้มออกกุนตัวเกิดการได้ลูกชายบันเทิงคำสมองคนตามมีนเอาไว้จอห์นเย่บันทายเด้ลูกมิลเลอร์ดิฉันยังยูพรูมลูกอาร์โรดิฉันเมนกาคอนโทรไว้เด้ดิฉันเมนกาคอนโทรสมเด็จพระมตุลังสอนด็อกเตอร์บราวน์ตามเนาะไว้ในเยบันทามเด้สมอกุนโลกสไลคริกฮาได้ประหลักะมาญมสมทลายอำนากุนตะเลกรมดักนำរបស់យើងនៅបានយើងបានជួបខែ4ថ្ងៃទី15តទៅនឹងកលការតទៅនឹងភាសាដែលបាននិយាយយើងបាននិយាយប្រជុំថ្ងៃទី15តទៅនឹងការកែសម្រួលបន្ថែមបន្ថយភាសាខ្ញុំសូមថ្លែងអំណរគុណទៅលើក្រុមរបស់យើងដែលបានបញ្ញាចិត្តធ្វើកិច្ចការទៅលើអង្គប្រជុំដើម្បីបានផ្ដល់មតិបន្ថែមហើយក្រុមរបស់យើងបានទទួលរបាយការណ៍របស់យើងលើដល់ខែ5ថ្ងៃទី20អបាយយើងចង់និយាយនេះគឺជាកន្លែងថ្មីតទៅនឹងសហគមន៍របស់យើងដែលមានអ្នកចូលរួមច្រើនខ្ញុំមិនបានដឹងថាពីមុនមានរឿងនឹងកើតឡើងទេខ្ញុំមានអារម្មណ៍ថាមានអារម្មណ៍សំខាន់ដែលមានសមត្ថភាពសំឡេងនិងការពិសោធន៍ដែលសហគមន៍របស់យើងបាននាំមកហ្នឹងគឺបានផ្ដល់ជាភាពកក់ក្ដៅមួយនៅពេលដែលយើងនាំកូកានឹងមកក្នុង district របស់យើងដើម្បីធ្វើប្រតិបត្តិការនៅក្នុងការ work permit ដើម្បីបង្ការជាកូកាប្រតិបត្តិទៅលើចំណុចសំខាន់សំខាន់ដែលជាកិច្ចការរបស់យើងនឹងធ្វើតទៅមុខទៀតខ្ញុំគាត់តែចង់និយាយអំពីការខិតខំរបស់ក្រុមរបស់យើងយើងបានមានឱកាសផ្ដល់ប្រមូលបានព័ត៌មានមួយចំនួនដូច្នេះយើងយើងលោកដុកទ័រដែលធ្វើជា professor នៅឯនៅសាកលវិទ្យាល័យហើយជាដៃគូជាមួយនឹងក្រសួង district របស់យើងដែលបានធ្វើការដឹកនាំតាក់ទួងនឹងការប
ประมูลกิจการบางอย่างเพื่อยกมาอนาคตสำหรับอนาคตต่อมกติดสมองคนจราจรยังเมียนก็ยังสำนักนัดแต่เมียนเนื้อเทือกปูปิงตะดาวสมัติเพียบนังเตปกสอลสมคุณลูกดร.บราวน์เข้มสมเอาตำไรตะเลกิจการได้ลูกสไลบานเทอร์เข้มกระทาลูกสไลบานในเย่องกาปีองประชุมลูกมุนทาลูกสไลทาบานนังจูบจมวยนังเซออคุณได้บานรวมลึกเข้มปีจมหน่อยนี่ดร.ไซมอนบุคลากรทัวร์กาปีบุคลากรทัวร์กาบานโจรมขนมองประชุมนั่งโกคาร์บะเยิ้งลำใบประมูลดูปรมีนแต่ตัวนั่งอารามนั่งสังคมเอาไว้ได้เยิ้งบานทุกการสนทนาจุ่มนั่งเสาร์บะเยิ้งนบเป้ได้เยิ้งสู้สมโนใบเกมวยกีตายแต่ประอจีปรมีนเอาเยิ้งเยิ้งจีปรมีนได้เยิ้งตัวตัดสนาบให้เยิ้งสนาบตัวตัวสนาบะเกให้ยังยกมาปิโครธาแต่ยังนั่งพลัดพลอไปคละโดยฉะนั้นนิจกาเธอสันตเนียมวยยังปูเป็นตรอยกาสถาปนาเยาวานนัดจูบคณีทั้งไงตรองในใจปีกิจกาแต่ตัวนังไกลาให้นังจูบระบกเกยยังเอาแต่บรรโตสตาบสำเร็งระบกพวกเกยได้กี่ปลอมเอาเยิงดูชนะคายปรามโลกใจได้ยินเนี่ยพอทนเทียนนั่งจรูมตลอการทัวกิจการบอกเกย์ทำไมพอละกะยังกูตายกิจจูบอกหลักทัวกะดูชนะยมอกคนได้บานดมลึกสมอกคนអ្នកស្រីចង់ជជែកអំពីជំងឺ Covid ហើយគាត់ចង់និយាយថាគាត់អត់ទាន់មានភាពកក់ក្ដៅនៅឡើយទេក្នុងការចូលទទួលអាហារនៅក្នុងហាងក៏ប៉ុន្តែយ៉ាងណាមិញនៅពេលដែលឃើញសិស្សត្រឡប់ចូលរៀនវិញគឺជាកិច្ចការមួយដែលយើងរៀបចំយ៉ាងត្រឹមត្រូវហើយគាត់សូមអរគុណចំពោះបុគ្គលិកផ្សេងៗដោយគាត់កំពុងតែរៀបរាប់បង្ហាញនឹងដែលបានរៀបចំក្នុងការប្រុងប្រៀបឲ្យសិស្សត្រឡប់ចូលរៀនវិញគាត់បានទៅពិនិត្យនៅឯសាលារៀន Homes ហើយគាត់បានពិនិត្យឃើញសិស្សរៀនរៀបចំការចូលរៀនវិញយ៉ាងជោគជ័យរួមទាំងសាលារៀនមួយទៀតផងនៅឯ Buffum ដូច្នេះគាត់សូមអរគុណចំពោះបុគ្គលិកដែលផ្ដល់ជំនួយទៅកាន់ក្រុមគ្រួសារដែលមិនធ្លាប់បានឲ្យសិស្សគាត់នឹងចូលរៀនវិញអររយៈពេលជាងប្រហែលខែរួចមកហើយនេះហើយគឺជាការមួយដ៏ល្អដែលបានឃើញផ្ទាល់ភ្នែកអរគុណចំពោះដร.សៃមិននិងដร.ហ៊ីនិនសូមអរគុណចំពោះដេលិនដែលបានអញ្ជើញអ្នកស្រីទៅពិនិត្យនៅឯសាលារៀនវីលសិនហើយគាត់ក៏បានទៅពិនិត្យឯសាលារៀនជួតដិនផងដែរឥឡូវទៅជែកអំពីរឿងវីលសិនវិញគាត់ឃើញថាមានសិស្សអបអរសប្បាយដែលត្រឡប់ចូលរៀនវិញហើយពួកគេទទួលការរាក់ទាក់គ្នាទៅវិញទៅមកសូមអរគុណចំពោះសិស្សដែលបានធ្វើកិច្ចការយ៉ាងរបៀបនេះក្រសួងផ្សេងផ្សេងដែលជាដៃគូជាមួយយើងក្នុងការរៀបចំបង្កើតកិច្ចការនៅក្នុង LCAP សូមអរគុណដោយបានបន្តការបង្កើតជាទំនាក់ទំនងជាមួយសហគមន៍ក្នុងរយៈពេល3ឆ្នាំកន្លងមកសូមថ្លែងអំណរគុណចំពោះលោក Brian និងលោក Tim នៅឯសាលារៀន Jordan ហើយនិងម្នាក់ទៀតនៅឯសាលារៀន Wilson
អ្នកទាំង3ហ្នឹងបានធ្វើការឆែកមើលកម្ដៅរបស់សិស្សនៅពេលដែលគេចូលសាលារៀនហើយគេទទួលរាក់ទាក់ស្វាគមន៍ទៅកាន់សិស្សអ្នកស្រីបានជជែកជាមួយពួកគេហើយពួកគេនឹងបានធ្វើកិច្ចការនៅកន្លែងក្នុងសាលារៀននឹងវាជាង20ឆ្នាំរួចមកហើយធ្វើជាអ្នកយាមសិស្សណាបាទដូច្នេះគាត់សូមអរគុណចំពោះតំណាក់តំណងហើយអ្នកបោសសម្អាតនឹងក៏អញ្ចឹងដែរគឺថាគេយកចិត្តទុកដាក់ក្រៅតែពីអ្នកបោសសម្អាតទៅទៀតគេជួយអប់រំជួយណែនាំសិស្សហើយយើងឃើញហើយគេថាអ្នកខ្លះហ្នឹងធ្វើការយូរឆ្នាំដែលគេឃើញសិស្សពីចំនួន1ពីចំនួន1ហ្នឹងរៀននៅក្នុងសាលារៀននឹងដដែលនេះហើយគឺជាការបង្ហាញស្នាដៃចំពោះបុគ្គលិកដែលអត់សូវបានទទួលការយកចិត្តទុកដាក់អំពីដូច្នេះគឺថាសូមអរគុណចំពោះបុគ្គលិកដែលគាត់បានរៀបរាប់មកនេះអ្នកស្រី Megan Lane ហើយនិង Maya Bryson គាត់បានចូលរួមក្នុងកិច្ចប្រជុំនៅថ្ងៃអាទិត្យតាក់ទងអំពីថ្ងៃអបអររំលឹកស្នាដៃរបស់ដុកទ័រ MLK ណាបាទសូមអរគុណចំពោះកញ្ញាក្មេងទាំងពីរអ្នកហ្នឹងដែលបានចំណាយពេលនៅថ្ងៃអាទិត្យសម្រាប់ជជែកជាមួយប្រជារាស្ត្រផ្សេងៗនៅក្នុងសហគមន៍ដោយលើកបង្ហាញអំពីបទពិសោធន៍របស់ពួកគេបានឆ្លងកាត់ក្នុងនាមជាសិស្សជនជាតិភាគតិចថ្ងៃស្លៀកខោកប៊យណាបាទថ្ងៃនេះគាត់ស្លៀកខោកប៊យមកចូលរួមក្នុងកិច្ចប្រជុំដើម្បីជាការរំលឹកអំពីជនរងគ្រោះក្នុងការរំលោភភេទសូមអរគុណដុកទ័របេនីទេសគាត់ចង់ធ្វើរបាយការណ៍ដូចតទៅគាត់បានទៅពិនិត្យសាលារៀននៅពេលសិស្សត្រឡប់ចូលរៀនវិញនៅសាលារៀនរូបអូរ៉ូបេសាជាសាលារៀនបង្ហាត់កម្មវិធីពីរភាសាសូមអរគុណចំពោះអ្នកស្រីអូកាំពូសាលារៀនឆាបឆាវេសបាទមិនមែនអូរ៉ូភីសានោះទេសាលារៀនឆាវេសគាត់ច្រឡំបាទគាត់បានទៅពិនិត្យសាលារៀនឆាវេសហើយបានជជែកអំពីការប្រឹងប្រែងដែលបានធ្វើមកគាត់សូមដាក់ពាក្យផ្ដាំផ្ញើទៅកាន់អ្នករស់នៅម្ដុំដោនថោននោះអំពីផលប្រយោជន៍ក្នុងការរៀនជាពីរភាសាជាពិសេសកម្មវិធីរៀនពីរភាសាដែលយើងទើបតែបង្កើតនៅតាមសាលារៀនឆាវេសស្ថិតនៅតំបន់ដោនថោននឹងលោកបានជជែកជាមួយលោក Maskevitt និង Miss Ocampo អំពីការបង្កើតតំណាក់តំណងជាមួយប្រជារាស្ត្រនៅក្នុងម្ដុំ Downtown ហ្នឹងពីព្រោះអីនៅម្ដុំហ្នឹងវាអត់សូវមានកន្លែងទូលាយប្រហែលទេដល់ឡហើយលោកនឹងជជែកឡើងវិញទៀតអំពីឱកាសសម្រាប់គិតមើលឡើងវិញថាតើយើងអាចបង្កើតដៃគូជាមួយអ្នកណាផ្សេងក្រសួងណាផ្សេងទៀតបានតកតងនឹងកម្មវិធីបង្ហាត់ពីរភាសាហ្នឹងនេះហើយគឺជាការបំរើសម្រាប់ប្រជារាស្ត្រនៅក្នុងសហគមន៍ចម្រុះរបស់យើងបើសិនជាយើងចង់ដឹងបន្ថែមអំពីកម្មវិធីបង្ហាត់ពីភាសាហ្នឹងសូមតាក់ទងបុគ្គលិកនៅតាមក្រសួងថ្នាក់លើឬក៏តាក់ទងទៅកាន់សាលារៀន Chavez ផ្ទាល់អ្វីដែលល្អបំផុតគឺឃើញសិស្សរៀនថ្នាក់មេតីដែលគេមានការបង្ហាត់ជាពីរភាសាគ្រូម្នាក់នៅគ្រូម្នាក់ហ្នឹងឈ្មោះអីដែរគាត់ឈ្មោះ Gonzales បាទគាត់បង្ហាត់ថ្នាក់ចំនួនសិស្សពាក់កណ្ដាលដែលជាសិស្សត្រឡប់ចូលរៀនវិញហើយសិស្សពាក់កណ្ដាលទៀតរៀននៅតាមផ្ទះទាំងស្រុងជាពីរភាសាគាត់មានការអស់សប្បាយណាស់ដោយឃើញថានៅក្នុងកម្មវិធីសៀលហ្នឹងដែលជាដែលលើកបង្ហាត់នៅរដូវក្តៅយើងរាប់បញ្ចូលកម្មវិធីបង្ហាត់ពីភាសាចូលជាមួយផងលោកនៅតែបន្តបើកពេលវេលាម៉ោងធ្វើការរបស់លោកនឹងសម្រាប់តំណាក់តំណងជាមួយសហគមន៍តាមរយៈអនឡាញ
ลูกยกจะตุกดาอัมพีกาปดอลจมนุยบ่อแปรจมนุยจีเปซากำนาดนังไฮนปีนายังกิจเจียอัมพีตำเนตตำนงนปีนาติเจียอัมพีกาสับไซปิปรุไอเมียนเมดาเมดาบานดาเปียประดามพญาเตะโต้งนังกาตะตูจมนุยเปซานังคือถ้ายังถ้วยยังไม่เอาเมียนดาเมดาตะตูจมนุยได้เปซาอังกฤษนั่งคิมมันแม่นคิมเปซากำนาระบกอดในไฮคือถ้าเอาไว้ได้ขยมจองจำฐานตามกระทรวงอบรมดิสติกเซนคลาตีนเนาะกีบังการกิจกรรมวิธีการหาทางสำหรับช่วยเนี่ยเรียนภาษาอังกฤษนั่นนะว่าโดยเฉพาะกวดจองเอาบกกระลึกยืงนั่งทวีการจมูกกระทรวงเซนดำใบตำเนี่ยเตะเตียงกาตำเนะตำนองเอาไปซ้อมสอบตาตามการพนันจำนวยจูนเมดาเมดาสมเอาคุณจะพูดเมดาเมดาแต่งลายนะได้ถวยการรุมหลักจูนก่อนไปปลุยปูแต่งออกนังไอ้ปูก่อนแต่งออกคลานนังไอ้ทรบานเรียนในฐานะบังคับภาษาอังกฤษได้สลาเรียนบางจูนปูก่อนการเลือกบังคับมือได้คือลูกบานลึกบังฮานอัมปีองการมวยแคนาโนสพายส์เนเบอร์ฮุดอะไลแอนส์ลูกออกกุนน้อยบานกี่อันจึงลูกโจร่วมหายเมียนกาเลือกปีกรูอัมปีเอาไว้ได้ปุ่กกีในตามองการนั่งจองช่วยซาร์บอยึงกีจองช่วยซะกีสุธาตาเตะตรงจะมวยซะตามวิธีหน้าช่วยซะเจียไว้คละโดยฉะนั้นลูกหนึ่งถวยกาเตะโต้งจมูกจางว่างในไอสลาเรียนเรเนซองส์หายเอาไว้เซนตีสคือมีนมนุษย์มนุษย์เจริญเตะโต้งตะการโลกบกเล็กสลาเรียนครูบังเรียนดับใบจองดังถาตายังช่วยซะได้แก่หายถ้าจีจุนขณะได้รถมอปีปฏิกรายมอรุนสก์เนี่ยก็ซะขนมเนียมกูนกูนขมิ้นในกีโยมัดดั้มบรรดาเจ้าซอนในดาวน์ทาวน์ยืนนั้นนะสุธาตาปุกกอดอาช่วยบานตามวิธีหน้าปุกกีบานตามวิธีหน้าหายก็ท่าร้อนนะบาสันเจียงเจียถัดตาเมียนออกกาอย่างไม่สำหรับช่วยแต่การกลาเตสะได้ในเยี่ยงบรรจงมาเนี่ยปีปรุ้ยเป็นเมียนเตะตรงหนึ่งฉบับอันเต่าปรุ้ยหายเต๋อกูนขมิ้นเตียงประมาณโรยเนี่ยนั่นคือตระบัญจูนไอมอสมณะอบัตดอฮาซอนสั้นในหลังบิกระบอยยืงเนี่ยโดยฉะนั้นยืงตระแต่เตรียมตีไอรถทาไปบาจีระบอยยืงนั่งทวีกายกจะตกได้บอกลือซะได้ตัวกาควนแข็งควดแข็งโดยฉะนั้นลองเตี้ยกระทายโจยยืงจะเจกอัมพีธาตายังอาจช่วยปุกีบานตามวิธีหน้าก่อนอะไรนั่งได้ปุ๊กเกมรุ่นในขนมตีกรองระบบยื่นหายเก็บใบบะปีเอาปุ๊กมาได้ขยมจังทวีกาตามดานจีบันไทม์จมูกดอกเตอร์บราวน์เตะตรงอัมปีปีการะเพียบปีกาจังไอเมียนกาสำหรับมวยดับใบอ้อมหมกเลือสัปดาห์ตัวสกอลปีการะเพียบยืงบานเถื่อพิธีออมอสัปดาห์สำหรับเลือไว้เซ็งเซ็งโดยฉะนั้นเลยนี่ก็น่าโลกจังไอเมนสัปดาห์ออมอหมดเลือปีการเพียบสุธาตายังเถื่อพิธีออมอยืงเถื่อการตามด้านนำไปตัวสกอลทักการระเบียบนาคลาดได้บานเถื่อหมดสมองคนญี่ปุ่นเนี่ยใส่ซินดี้โซโต้ได้บันทึกการเตะตรงต่อการโลกนำใบอ้อยทึกการกึศกู้อัมพีการกึศสมรัยออสไลสำหรับสัปดาห์ออพิปิการพิมตีบัมพอดตีบัญชอบขยำจังรวมเลือกหลังไว้อัมพีปีประนำพญาได้ยังบานตัวสนับให้หนังการเลือกบางฮางเตะตรงอัมพีการซับไซดำนั่งกวนเมียนกาขอเจ็ดได้ได้ลูกมันอาจโจร่วมในขนมเกจประจุมอัลแคบ
ีปรูไอ้ยังดังไงคือทามันนี่มันนี่คลาสก็อัดอาจจะรวมบานได้ในมูลหายทาเวียนเมียนปัญหาแต่ตรงนั่งเครื่องปัจจัยวิเชียโดยใช้ขนมเนียมยังเชียนในโยกันกามก้าให้นางในโยดักน้อมขณะลืบเซมเซนั้นปรังปรายเธออย่างไม่จุยเอาสหกุมนั่งเป็นการโจร่วมหายใบโจร่วมก็ทาเอาเมียนแต่ตรงขณะตะวันตะมอกโดยฉะนั้นโจยังปรองประหยัดตระโยจัดตกได้ไปปลูไอการเตะตรงเครื่องตะวันตะมอกนั่งวิจิปัญหาลมบ้าโดยฉะนั้นโจยังปรองประหยัดฐานปีนายังโจรวมขนมเกตประจุมนั่งเวียนเมียนปัญหาเตะตรงนั่งในสายบันดังปัจจัยวิเชียยังจองบานทัวอย่างไม่กระทำเมียนการเตะตรงเครื่องนั่งฉลองฉลายตะวันตะมอกจีบเสียไปเตะตรงในขนมอัลแคบได้ปะบอลมาเลยทาวิกาโซมเอาเมียนกาโยจะตกด่าคือฐานนี่คือจะไปหาจำบองในยังตะกุดกูทเวอร์โลกเมียนกาขอจัดเมียนกากรกดูได้มูลหายทาเนตได้จองโจรวมนุ๊กนี่เอาเมียนสมัติเพียบขนมกาปลาไปใช้กิจชีสำหรับบางโจรวมโดยฉะนั้นคือฐานยังจองทเวอร์ยังไม่เอามาแนบเมียนร่วมจำนายในขนมนั่งออกุนจำพวกด็อกเตอร์บันนิเทสลูกอาร์เทลสมออกุนในปีได้ลูกบ้านตะตูลเปี่ยสมบอนดำใบตะตูลมกเงียเตี๋ยสมาชิกคณะกรรมการสลาเรียนเนี่ยคือลูกบ้านยุลธาการตลอดมกโจรวมขนมLBUSDขนมเนียมเกียนายกคณะกรรมการสลาเรียนนั่งคือเวลาเชื่อตลอดมาเตะเวงเชียงไปปุ้ยเปียกการปิโตนุลูกทดลองฉลองการการเรียนโซปีสลาเรียนกับระเตี้ยกระดาขปุ้ยในขนมลองบิชสกูลดิสตริกยังในไอ้งในทั้งไงนี่คือทาวิหะโดยเจตลอบมอบเตะกันแต่ตลอบมอบเตะเตี้ยปีปรูไอยังคืนทาเลือกตีมวยให้ได้แล้วเตียงครูเตียงซะตลอบโจสลาเรียนวิ่งนี่มันแมนเมนในทาวิเจียเกกางเงยสรูลทเวนุเต้ก็ปันใต้วิกูไอรุมเพิร์วิกูไออสบายปีปรูไอนักนองวิเฮลบอลลูกในโลกเตือนลูกทเวเจียนเนี่ยสมรู้ในขนมเกจประจุมดับใบสำไรทาอัมปีกาบาทเวสำหรับอาวิเฮียนั่งตะตูลไปเชียร์โจรวมวิ่งโจติเชิร์ชนั่นประมาณโดยฉะนั้นคือทาเยื่อสำไรทาบาทเวสำหรับเอาจำนวนห้าสิบเพริ่ยโจรวมหายดอกคายประมุ่ยเยื่อสังคมทานหนึ่งบานเพื่อชราเติมดอกเติมร้อยเพริ่ยไอโจรวมบานโดยฉะนั้นวิหารโดยเชียร์ยื่อหาโดยเชียร์เชียนโจดอกโดยเครียดดาวมลังวิ่งหายในเปย์ได้โลกเกิดลังวิ่งเนี่ยสุธาเอาไว้เต้ได้เชียร์เพียบทอมดายื่อฉลองการอริยะเปย์มุชนามรวยมาหายเลือกเชียงมุชนามพ่องสุธาตาเพียบโดยดามทำไมนั่งเป็นอย่างไม่เตอร์โลกเมียนกาอสบายเมียนกาจับเจ็ดจำพูกระทรวงอบรมดิสตริกต์ลองบีชได้บานเถื่อกิจการรวมคณีชอบคณีบำเพ็ญกิจการจมูกคณีสำหรับเกี่ยวประโยชน์ช่วยซะโลกเป็นเจ็ดจำปีกิจการสมทรได้บานบำเพ็ญมกหายโลกบานตัวอีเมลจิตรานได้และเถื่อเอาจับเจ็ดอำเภอไว้ได้ละปีเรียปิงจัดหรือก็กึศหมกเลยกิจการได้ยังถือในห้ายคือวิหารโดยเจกิจการได้ขยมตลอดหมกเตะวิ่งจังตลอดจูเตะวิ่งจังขยมเมียนสกายทลายอำนาจจมพวกกิจการได้มาแนบบานบุญปิงถือในขนมกระทรวงอบรมดิสตริกต์ลองบีชหายขยมโยกโอกาสนี้อย่างนั้นไม่ขยมบานจะรวมขนมกิจประชุมอัลแคบไฮโลบานจูบจมูกเนี่ยโจรวมแตงประมาณนั้นดำใบจังดังถาไว้ตั้งได้ปุกีเป็นเจ็ดอัมปีไฮนี่คือจะเกิดการละอ้อเขียนเป็นเกตยูละอ้อนะโดยเมียนมุกงีนองจำในนี้ได้สมอกุลโลกเมลเลอร์ขยมจังจะเจ็ดปีใบมุกปีมุ้ยสมอกุลจมพัวซะได้เชียนดักน้อมนตามสลาเรียนนั้นได้ปุกิบาลมาโจร่วมในปีนายังจะเจ๊อัมปีกันหลายปลายังจะเจ๊อัมปีกิจกรรมเซ็งให้ปุกิจะเจ๊อัมปีมูลละเฮด
ដូច្នេះសូមអរគុណចំពោះសិស្សនៅតាមសាលារៀននីមួយៗដែលបានមកចូលរួមហើយលើកបង្ហាញប្រាប់អំពីកិច្ចការដែលបានកើតឡើងនៅតាមសាលារៀនរៀងរៀងខ្លួនអ្វីដែលបានលើកបង្ហាញគឺលោកចង់ឲ្យមានការសម្រេចគិតគូប្រកាសមួយដែរតាក់ទងអំពីគេហៅថាការប្រណាំងប្រជែងមួយនៅឯសាលារៀន Wilson ជាការនិយាយលេងដើម្បីទៀមទាឲ្យលើកដឹកអត់ធូននឹងចូលរួមផងដែរការនិយាយលោកគ្នាទៅវិញទៅមកណាបាទម្ដងទៀតសូមអរគុណចំពោះសិស្សដែលបានមកចូលរួមបន្តទៅទៀតខ្ញុំចង់ជជែកអំពីកិច្ចការដែលយើងបានធ្វើពីសប្តាហ៍កន្លងមកនោះសូមអរគុណចំពោះលោក Zaid ដែលបានរៀបចំកិច្ចការយ៉ាងពិសេសហើយលោក Zaid បានបញ្ជាក់ថានឹងមានអ្នកចូលរួមជាច្រើនមានអ្នកចូលរួមនឹងជាង350នាក់ចូលរួមមុននឹងកម្មវិធីចាប់ផ្ដើមទៀតនោះពួកគេទាំងអស់នឹងបានចំណាយពេលចូលរួមហើយនេះជាការបង្ហាញថាអ្វីដែលជាកិច្ចការដែលក្រសួងអប់រំ District បានរៀបចំធ្វើដែលពួកគេទាំងជាង300នាក់ហ្នឹងមាន350នាក់ហ្នឹងពេញចិត្តចូលរួមសូមអរគុណចំពោះលោក David ដែលបានរៀបចំកម្មវិធីទីបំផុតអ្វីដែលជាថ្ងៃសំខាន់បំផុតប្រចាំឆ្នាំសម្រាប់ក្នុងក្រុមគ្រួសាររបស់លោកគឺថ្ងៃរំលឹកគុណអ្នកម្ដាយសូមថ្លែងសេចក្តីអំណរគុណទៅកាន់អ្នកម្ដាយទាំងអស់ Happy Mother's Day ណាបាទអ្នកស្រីសូមថ្លែងអំណរគុណចំពោះអ្នកធ្វើការជាមួយគាត់រួមគ្នានឹងគាត់អរគុណចំពោះឱកាសយល់ឃើញម្នាក់ម្នាក់ដែលលើកបង្ហាញគាត់អរគុណចំពោះសកម្មភាពស្នាដៃដែលបានធ្វើមកពីលោក Otto លោក Miller Dr. Benitez យើងមានកូនរៀននៅក្នុងក្រសួងអប់រំ District Long Beach យើងធ្លាប់រៀននៅក្នុងក្រសួងអប់រំ District Long Beach នេះគឺជាការបញ្ជាក់ឲ្យដឹងថាមិនមែនត្រឹមតែក្រសួងអប់រំ District ទេគឺថែមទាំងយើងទាំងអស់គ្នាផងតើយើងជានៅណាសូមអរគុណចំពោះអាខេរ៉ាសិស្សម្នាក់ឈ្មោះអាខេរ៉ានាងអង្គុយនៅកៅអីនេះណាបាទកាលពីខែមុនដែលនាងបានមកចូលរួមក្នុងកិច្ចប្រជុំជាមួយយើងនឹងគាត់ថានាងនៅក្នុងកិច្ចប្រជុំនឹងអង្គុយស្ដាប់ពីដើមរហូតដល់ចប់ហើយគាត់ថាយើងពេញចិត្តណាស់ក្នុងការឲ្យនាងត្រឡប់មកចូលរួមក្នុងកិច្ចប្រជុំជាមួយយើងនឹងពេលណាក៏បានដែរសូមអរគុណចំពោះ Dr. Simon សូមអរគុណដែលដឹកនាំទាំងបើកចិត្តទូលាយសូមអរគុណដែលលើកជំរុញទឹកចិត្តឲ្យអ្នកដតីនឹងហ៊ានគេហៅថាដាក់ពាក្យមកផ្ដាំផ្ញើប្រាប់ពួកយើងឲ្យបានដឹងឮហើយបន្តទៅទៀតខ្ញុំចង់ជជែកអំពីគេហៅថាកម្មវិធីមួយដែលខ្ញុំបានចូលរួមតាក់ទងនឹងគេហៅថាកចងចាំការចងចាំអំពីអំពើប្រល័យពូជសាសន៍ខួប46ដែលរំលឹកអំពីប្រជារាស្ត្រខ្មែរជាង2លានអ្នកដែលបានទទួលការបាត់បង់ជីវិតហើយយើងមានបុគ្គលម្នាក់ដែលបានចូលរួមជាមួយយើងហើយយើងក្នុងកម្មវិធីហ្នឹងយើងបានជជែកឆ្លងឆ្លើយគ្នាហើយខ្ញុំបានសួរម្នាក់ហ្នឹងឈ្មោះ Baron ណាបាទឈ្មោះ Baron Lim ហើយ Baron ហ្នឹងជាសិស្សរៀននៅឯសាលារៀន Milliken ហើយ Baron ហ្នឹងសួរគាត់ថាបើមានកម្មវិធីមេរៀនតើយើងបង្ហាត់មេរៀនអំពីការប្រឡាយពូជសាសន៍នោះដែរឬទេដែលបានកើតឡើងមកពីប្រមាណជាយូរឆ្នាំប្រមាណឆ្នាំរួចហើយមកហ្នឹងគឺថាក្នុងកម្មវិធីដែលខ្ញុំបានចូលរួមស្ដាប់ហ្នឹងគឺលើកបង្ហាញអំពីចំណុចសំខាន់ក្នុងការចងចាំអ្វីដែលបានកើតឡើងក៏ប៉ុន្តែគឺយើងត្រូវតែបង្ហាត់ក្មេងចំនួនក្រោយអំពីអ្វីដែលបានកើតឡើង
มียนสายเรื่องเรียบรอบอัมปีกากิจพดปีอัมปือกับสำลับในคลาบใบบะกรมกรัวซาในคลาหรถเตอร์เปรย์ให้ปรังไพรตรอมรั่วให้บานคืนสมาชิกนั่งตะตูลกากับสำลับในมุกเพนกให้ซาดอสำคัญบัมพดในปีใดสมัยแต่ปุกีบานฉลองกันนั่งกันนั่นคือท่าวิจิตรเสกใดสังคมกาต่อสู้เปียประดมพญาได้ยังจังบางหายในขนมการวิธีนั้นกรุบบางหายแต่การมนุษย์จะกัดบันปัจเจ้าในกาประกันอำเภอกาประกันอำเภอสอบยังบ่าสั่นจะยังในแต่กาการพิจารณาใบสัญญายังไอเถื่อนบ้านคือทางอำเภอปลายปุษาหรืออำเภอสอบขึ้นเซ็งเป็นมานาการลายเซ็งตีเตะลูกชอลสองบานรวมเลือกทายังไอเพียบาลแก่หาทาระบุก็ปัตย์ได้ยังมันไอบำเพ็ญเจ้าสนะสนะสละสะสนะสามสนามบานเตสนะสลามบานเตคลิกเปลี่ยนนั่งเลยสนะสลามฮอตแมนมาอยู่นะฮะยืนยองไปมาโดยฉะนั้นคือถ้านี่คือถ้ากรรมวิธีได้ยังบางโชว์รูมสำหรับนั่งเวียนเมียนพอลประโยชน์สำหรับยืนแต่งออกนะนี่คือจีปังจีคือชาวอำเภอเมืองได้สำหรับเติมเมียนจัดกระดกดูอย่างนั้นไหมขยมเมียนเกตยุทธ์ได้บานอังเชิญเอาไปโชว์รูมบรรทบตัดเตี้ยยังมีระบายการปีอักแกนในยุสลาเรียนเนสไรดายนาเกรเคนั้นมาทูสกไดตัตัวสกอตการอาเคียรารุจะหายอาติดกราวยืนหนึ่งเป็นพิธีอบอทลายสกไดอำนาจกุลแต่การครูวังเรียนหายบรรทัดตัดเตี้ยยืนหนึ่งทูสกไดทลายอำนาจกุลแต่การบุกกระลึกแต่งอได้บานปรังไพร์ทูกิจการเจี๊ยบิเซ่ขนมเกลียฉลองการจมือโควิดได้ยืนปรังไพร์ช่วยสำหรับซะยังมีสำนัวเลือกสู่อัมพีเอสแบกการประลองเอสแบกยังมีฮัตโดยจีจำไล่ได้ขนมเครียดโควิดเสียแต่ยังในแต่ประลองการช่วยการประลองเอสแบกโดยฉะนั้นเนสไรจังจำรีบปรับเนกกระปงแต่สนับถาปอร์เมียนนั่งประลองจีบันต่อบันต่อเตะตรงอัมพีการประลองเอสแบกปีปรูไอ้การดัดเตะไอ้สะทือนนั่งคือวิทย์เอาไอ้เด็กครูบังเรียนวิทย์เอาไอ้ในยุสละเทือกเอาไอ้บุคลิกเซ็งๆยุลอัมพีสมัติเพียบระบอสซะดำไปเรียบจำกิจกรรมวิธีประดอลตอันตรากุ้มในปีระดับกระดาษคางบกนี่โดยฉะนั้นคือถ้ายืนดังหายคือถ้ายืนจังจะเจออัมพีแก่หายถ้าบรรทุกเตะยืนจังจะเจออัมพีระเบียบอย่างไม่จุยซะโดยฉะนั้นคือถ้าสมรงจำตัดตัวดำนังได้ในพญาจูนเชี่ยบรรทบบรรทบเตอร์ตีปีขยมจังพระดอลอันุสะอัยเมียนกรรมวิธีประชุมปิเซมุ้ยเตะตรงตายอัมพีเอลแคปเต้โดยฉะนั้นคือถ้ายิงตรีเมียนการประชุมนี่อาจติดโขนนุ่นเต้กับปัตย์ยิงพระโดมอทั้งไงเนี่ยดำไปตกปีบรรทบนครขายโอสุพีนู่นสำหรับบ้างแต่การประชุมจะเจออัมพีเอลแคปโดยฉะนั้นขยมสนาสมเอาเนี่ยใส่เครกแฮนให้นางสมาชิกคณะกรรมการสลาเรียนเนี่ยบางโอกาสสำหรับเอาสาธารณชนตัวตัวสนับบรรทายมันปีเอลแคบให้นางนำใบเอาสมาชิกคณะกรรมการสลาเรียนนั่งตัวตัวสนับปอร์มินการแต่ชิมาอันปีเอลแคบเตะตรงอัมพีตำแหน่งตำแหน่งจะมวยซะอัมพีมาเตะเซมเซนในยังบานตัวตัวมองปีสหกุมหายตัวปอลจีอนุสาจีบันไทม์ตะลืออัลแคบโดยฉะนั้นก็ถ้าบันไทม์ตะเตี้ยในปีได้ยังกำปองแต่เรียบจำดำเนินการอัลแคบกรมดิสตริกระบอยยืงนั่งเรียบจอมเชียกรมรงกาได้อาจมีนดำไรไอเอายิงทเวเตกรมปัตย์วีซ้อมสรอบติดตามจำนวนเซมเซนเตะตรงตะลือลัตตพอเรียนโซระบอสให้นั่งเกี่ยวกับปัญหาภายในพลอยเจ็ดนั่งอารมณ์รวมแต่งการปราบปัจจัยปิเชียปัจจัยปิเชียพองได้
ពីព្រោះអីយើងចង់ជជែកអំពីការប្រតិវិការបំពេញស្របតាមសេចក្តីត្រូវការរបស់សិស្សដំណោះហើយយើងនឹងបង្ហាញជាពង្រៀងសម្រាប់លើកបង្ហាញជូនគណៈកម្មការសាលារៀនមានកិច្ចការផ្សេងផ្សេងដែលយើងនឹងផ្ញើរៀបដាក់បង្ហាញជាបន្តហើយនឹងមានការប្រែប្រួលជាបន្ថែមទៅទៀតនៅពេលដែលយើងបន្តធ្វើទៅថ្ងៃទៅពីទៅមុខនៅពេលណាយើងជជែកអំពីការបន្តព័ត៌មានជាបន្តបន្ទាប់ការផ្ដល់ជាព័ត៌មានជាបន្តបន្ទាប់មកកាន់គណៈកម្មការសាលារៀនហើយសមាជិកគណៈកម្មការសាលារៀននឹងមានឱកាសសម្រាប់បង្ហាញជាយោបល់ដូច្នេះខែឧសភាថ្ងៃទី26ខ្ញុំចង់ឲ្យមានកម្មវិធីប្រជុំពិសេសមួយសម្រាប់លើកពីគ្រោះតាមពី L Cap នេះហើយជារបាយការណ៍របស់ខ្ញុំសូមអរគុណ Dr. Baker តើសូមឲ្យមានការបោះសម្លេងរួមគ្នាឬក៏យ៉ាងម៉េចយើងនឹងធ្វើការពិគ្រោះនៅក្នុងកិច្ចប្រជុំលើកក្រោយនេះគឺជាការបញ្ជាក់ថាយើងនឹងមានគម្រោងបើកកម្មវិធីប្រជុំពិសេសមួយសូមអរគុណឥឡូវនេះមានសេចក្តីពីសម្រាប់ធ្វើសេចក្តីថ្លែងប្រកាសថ្ងៃនេះគឺជាថ្ងៃកំណើតរបស់អ្នកស្រី Latisha ជូនពរជ័យចំពោះអ្នកស្រីអរគុណចំពោះកិច្ចការដែលអ្នកស្រី Latisha បានប្រឹងប្រែងធ្វើមានអ្វីត្រូវប្រកាសផ្សេងៗទៀតទេបើអត់មានទេយើងនឹងបិទបញ្ចប់